ជម្រាបសួរបងប្អូនយើងប្រិយមិត្តជាទីគោរពជាដំបូងខ្ញុំចង់បានសម្លេងច្បាស់ឬមិនច្បាស់ខ្ញុំមិនបានឆែកមើលសម្លេងខ្ញុំមានឆែកមកប្រេងចិត្តប្រេងបងអីចាំសតយោបល់បងប្អូនយើងទាំងអស់ជាពិសេសចិត្តសំណាមចាំក៏តែឲ្យខ្ញុំដឹងថាតើសម្លេងច្បាស់ឬមិនច្បាស់ឬសំខាន់បើគាត់ឲ្យខ្ញុំដឹងថាច្បាស់គឺច្បាស់ហើយខ្ញុំខំនិយាយខ្លាំងបន្តិចខ្ញុំមិនបានដាក់សម្លេងទេចិត្តបាទនេះសម្លេងខ្លាំងនេះចិត្តអើជាជួយចំណានហើយជិះជួយឲ្យយុបងតើសំឡេងខ្លាំងឬមិនខ្លាំងនេះហើយមើលទៅរូបខ្ញុំច្បាស់ឬមិនច្បាស់នេះនិយាយថាកាត់ក្បាលឬកាត់អីទាបពេកឬខ្ពស់ពេកអីជួយឲ្យខ្ញុំដឹងខ្ញុំកែកុនបន្តិចបាទតែពិសេសខ្ញុំចង់ដឹងតើសំឡេងខ្ញុំច្បាស់ឬមិនច្បាស់ទាំងសងខាងទាំងខាងលីមហ្វាមស៊ីទាំងខាងលីមហ្វាមតើច្បាស់ឬមិនច្បាស់បើមិនច្បាស់ខ្ញុំនឹងចាប់ផ្ដើមឆែកមើលសំឡេងរបស់mobile ខ្ញុំនិង iPad ខ្ញុំហើយមិនច្បាស់បាទចេះណាជួយជូនខ្ញុំដឹងផងថាតើច្បាស់ឬមិនច្បាស់បងប្អូនទាំងអស់ព្រោះខ្ញុំមិនតន់ហ៊ានទៅទេចង់ដឹងថាតើសំឡេងច្បាស់ឬមិនច្បាស់បាទតើខ្ញុំចង់ដឹង good sound បាទអរគុណច្រើនចេះនៅខាង Lim Farm សូមអញ្ជើញជួយយោបល់ខ្ញុំដែរហើយខ្ញុំបន្តពីអតីតមុនតទៅទៀតព្រោះជាអត្តបទមួយធំណាហើយខ្ញុំចង់ឲ្យបងប្អូនយល់យ៉ាងច្បាស់ដំណឹងថ្មីថ្មីក៏ច្រើនអំពីខាងវិទ្យាសាស្ត្រតែខ្ញុំមិនមានពេលច្រើនគណៈខ្ញុំពីគ្រោះវិញឆ្ងាយពេកទៅខ្លាចបងប្អូនពិបាកនឹងពិបាកបងប្អូនមិនអាចនេះថាចាំបានយូរមិនអីជម្រាបបន្តត្រង់ទៅចោលនេះថាមិនអាចចាំបានយូរពីរឿងដែលខ្ញុំពីភាសាជូនបងប្អូននេះជូននេះវាវែងពេកពេលខ្ញុំចង់ឲ្យយល់នេះសំខាន់ណាណាណាកាលណាមិនយល់ខ្ញុំព្រួយបារម្ភទៅវិញនេះហើយយប់នេះខ្ញុំបន្តពីយប់អាទិត្យមុនគឺអំពីសុខភាពនារីជាទូទៅជាអ៊ំស្រីជាពិសេសអ៊ំស្រីស្រីជាមួយនឹងក្មេងៗឥឡូវក្មេងៗយើងបានពិគ្រោះឲ្យអស់ហើយក្នុងអាទិត្យនេះខ្ញុំចង់ជម្រាបអំពីអ៊ំស្រីស្រីទៅវិញបាទខ្ញុំដាក់ថាពេលដែលគាត់ចាស់ទៅតែគាត់ត្រូវថែទាំរបៀបខ្លួនយ៉ាងម៉េចគូគាត់ដឹងអ្វីខ្លះអ្វីខ្លះហ្នឹងគឺខ្ញុំនឹងជម្រាបនឹងជាមួយនឹងហូបអាហារដែលគាត់ហូបរបៀបម៉េចថ្ងៃនេះគឺខ្ញុំបានទៅចូលរួមជាមួយគេហៅថាបើអ្នកនៅទីក្រុងម៉ែប៊ុននេះបើអាចចូលទៅរួមបានប៉ុន្តែចំនួនឡើងលើសចំនួនគេថា50ដល់60នាក់តែចំពោះបងប្អូនអាចចេះភាសាផ្សេងក្រៅពីខ្មែរអាចចូលក្រុមផ្សេងផ្សេងទៀតហើយជួយដំណឹងអ្នកនៅបានបិណ្ឌគឺទៅជាការមួយល្អមែនទែនអានេះគឺថាចេញពីសាលាក្រុងខ្ញុំតែម្ដងនិងរដ្ឋាភិបាលខេត្តតែម្ដងគេហៅថា SMRC SMRC នឹងពាក្យនឹងថាមានន័យថា Southern Migrant Refugee Center គឺគេជួយយើងទាំងអស់គ្នាតែម្ដងគឺមានន័យថាជួយបងប្អូនគ្រប់សាសន៍ហើយមានក្រុមសាសន៍ខ្ញុំមានតែបងប្អូនម៉ាឡៃដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងជាមួយនឹងគណៈកម្មការនៃជួយចាងវាងអ្វីនឹងគឺជាសាសន៍គេទេប៉ុន្តែគេចាត់ចែងមានក្រុមមួយមួយផ្សេងផ្សេងគ្នាក្រុមមួយមួយមានន័យថាក្រុមមួយគឺថាលាវក្រុមចិនក្រុមវៀតណាមក្រុមខ្មែរអីចឹងទៅក្រុមយើងថ្ងៃអាទិត្យនេះគឺមួយអាទិត្យពី5ថ្ងៃគេមានមកក្រុមថ្ងៃមកក្រុមមួយថ្ងៃក្នុងថ្ងៃពុទ្ធនេះខ្ញុំបានទៅចូលរួមខ្ញុំជម្រាបបងប្អូនបន្តិចអ្នកខែពេជ្រយ៉ាគួរតែដឹងគួរតែឮពុទ្ធជាអង្គការមួយល្អណាស់គឺថាយើងអត់មានចំណាយលុយកាក់អីទេធំធំទេតែគេបានជួយរៀបចំយើងឲ្យបានច្រើនណាស់ឧទាហរណ៍
ថ្ងៃនេះគេថាគេហៅថា Cambodian Social Group Support Group នឹងគេថា case control of the tom សហគមន៍ខ្មែរយើងទាំងនោះជនជាតិខ្មែរយើងទាំងនោះហើយគ្នាច្រើនអ៊ំអ៊ំទៅច្រើនណាហើយគាត់សប្បាយចូលរួមរួមសប្បាយគឺថ្ងៃនេះខ្ញុំប្រធានបទឯជំរាបបងអ៊ំអ៊ំទាំងអស់នោះគឺប្រធានបទថាផ្នែកចិត្តសាស្ត្រតែ mental health ផ្នែកចិត្តសាស្ត្រទៅលើចាស់ចាស់ហើយខ្ញុំដាក់ក្នុង Facebook ទៀតប៉ុន្តែជាភាសាអង់គ្លេសដែលគេសម្ភាសខ្ញុំជាមួយនឹងសាស្ត្រាចារ្យបង្រៀនមហាវិទ្យាល័យអសាកលវិទ្យាល័យ2នេះខ្ញុំមិនទាន់បានបកប្រែជាមួយខ្ញុំដាក់ម្ដងទៀតខ្ញុំបកប្រែជូនបងប្អូនឃើញរូបនេះខ្ញុំជូនមើលបើបងប្អូនណាមានកូនចេះភាសាអង់គ្លេសមើលនេះគឺលោកដែលសម្ភាសខ្ញុំនេះគឺគាត់ជាចៅវានសាលាពីដើមហើយគាត់ធ្វើការបម្រើដោយអត់គិតលុយទេគាត់ប្រើធ្វើដូចខ្ញុំអញ្ចឹងទៅជួយឧបត្ថម្ភដោយគ្មានគិតប្រាក់កាយហើយមួយទៀតគេថាគាត់នឹងសម្ភាសខ្ញុំម្នាក់ហើយគាត់អត់ទេអធិប្បាយអំពីមុខងាររបស់ខ្ញុំជាអ្នកណាជាអ្នកណីហើយហើយនឹងមួយទៀតគាត់សម្ភាសជាមួយលោកសាស្ត្រាចារ្យមួយដែលបង្រៀនសាកលវិទ្យាល័យ2នៅ Swinburne មួយសាកលវិទ្យាល័យ Swinburne សាកលវិទ្យាល័យ Melbourne ជាមួយនឹងសាកលវិទ្យាល័យផ្សេងៗទៀតគាត់មានឯកទេសពីអាមេរិកហើយខ្ញុំមុខងារខ្ញុំគឺបកស្រាយដូចបងប្អូនអ៊ំអ៊ំថ្ងៃនេះដែលទៅជួបខ្ញុំខ្ញុំបកស្រាយអំពីចិត្តពីវិទ្យាសាស្ត្រតែម្ដងខំខ្លួនយើងប្រែប្រួលមិនខ្មិចបើយើងចិត្តអងប្រែប្រួលមិនខ្មិចបើយើងពិបាកចិត្តប្រែប្រួលមិនខ្មិចបើយើងជួយគ្នាទៅវិញទៅមកប្រែប្រួលមិនតែលោកសាស្ត្រាចារ្យគាត់និយាយអំពីខាងចិត្តសាស្ត្រទៅវិញខ្ញុំនិយាយអំពីខំខ្លួនយើងតែចិត្តគីមីវារត់ចុះរត់ឡើងកាយប្រែរបៀបមិនខ្មិចពីខួរក្បាលយើងក្នុងខ្លួនយើងទាំងអស់ហ្នឹងអានេះសំខាន់ណាស់ដែលខ្ញុំចូលចិត្តតែជម្រាបបងប្អូនថាការអស់នេះគឺជាការពិតដែលខ្ញុំជម្រាបថ្ងៃនេះខ្ញុំជម្រាបបងប្អូនអ៊ំអ៊ំទាំងអស់ទៅទៅនឹងគឺថាគេសិក្សា7ឆ្នាំគេចង់នឹងថាអ្នកណានៅរស់បានយូរអ្នកណានៅដែលមានសុខភាពល្អនៅខកចង់ចាំល្អហើយការសិក្សា35ឆ្នាំអូ75ឆ្នាំមកគេរើសកុមារអាយុ15ឆ្នាំសិតតែក្មេងៗដែលមានសុខភាពល្អគេឆែកទាំងអស់15ឆ្នាំឥឡូវនេះ75ឆ្នាំមកហើយបូកទៅវាទៅជាអ្នកទាំងអស់នោះ90ឆ្នាំអាយុអ្នក90ឆ្នាំអ្នកណានៅសល់រស់បាននៅ90ឆ្នាំនេះក្នុង800អ្នកនេះអ្នកណានៅឈ្មោះ90អ្នកនេះក្នុង800អ្នកតើនៅសល់ប្រហែលអ្នកដូចខ្ញុំជម្រាបហើយខ្ញុំជម្រាបមកទៀតថាអ្នកដែលរស់នៅបានគឺនៅតែ60អ្នកនេះ60អ្នកនេះមានន័យថា800ប្លាយអ្នក60អ្នកមកមានប្រមាណភាគរយនៅសល់តើអ្នកនោះរស់យ៉ាងម៉េចក៏រស់បានយូរខ្ញុំមិនចង់និយាយទៅទៀតមកយើងជម្រាបបងប្អូនហើយតាមមើលបាទរស់បានយូរខ្ញុំជម្រាបបន្តិចម្ដងទៀតចេះរំលឹកពួកយើងមិនដែលចាំទេសពថាជីវិតរបស់យើងខុសចម្លែកពី500ឆ្នាំមុន7300 1000ឆ្នាំមុនពួកយើងសពថ្ងៃនេះយើងមានកម្មសិទ្ធិច្រើនណាស់មនុស្សម្នាក់ចង់បានកម្មសិទ្ធិតែបើយើងនិយាយ800ឆ្នាំមុន1000ឆ្នាំមុនយើងអត់មានកម្មសិទ្ធិទេយើងញ៉ាំដើម្បីរស់ឯងឥឡូវនេះយើងរស់ដើម្បីញ៉ាំអានេះដែលជាបញ្ហាបើយើងមើលសត្វយើងគឺគេចាត់ទុកយើងជាសត្វដែរព្រោះយើងបំបានដោះបាទបាទហើយជាសត្វដូចឆ្លាដូចគោដូចអីបំបានដោះដែរគេមិនមកដូចគ្នាម្ល៉េះយើងមើលសត្វទាំងអស់នៅក្នុងព្រៃមិនសត្វដែលមកនៅរស់ជាមួយយើងអានឹងក
ំហុសរបស់យើងចេះបញ្ចប់សត្វអស់នឹងត្រូវការរស់ត្រូវការខំប្រឹងរស់ដោយខ្លួនឯងណាចឹងមកកូនយើងអីយើងត្រូវបង្រៀនឲ្យរស់ដោយខ្លួនឯងបើយើងចេះថាយើងអាណិតយើងចេះធ្វើអីក៏ធ្វើឲ្យបោកក៏ឲ្យបោកឲ្យលៀងចានក៏លៀងឲ្យលួយចាយក៏ស្រាប់អីស្អីអានេះធ្វើបាបកូនទៅវិញទេដូចសត្វមិនងាយទេបាទគេថាសត្វវាបង្រៀនកូនចៅវាហើយវាចប់ហើយភារកិច្ចយើងចូលចិត្តតែជួយរហូតអ៊ំខ្លះគាត់មកលូថាមិនដែរបានទៅណាពោះចង់ជួយកូនកូនខំធ្វើការនឹងជួយមួយចៅមួយត្រូវតែមើលប៉ុន្តែយើងត្រូវគិតភារៈខ្លួនយើងដែរជាជីដូនជីតាយើងត្រូវមានភារកិច្ចខ្លួនយើងដែរដើម្បីថែទាំសុខភាពយើងនិងត្រូវលំហែកាយខ្លះខ្លះដែរអានេះខ្ញុំជម្រាបជាអត្ថបទហើយណាមកខ្ញុំជម្រាបហើយអងថ្ងៃណាចង់ឲ្យជម្រាបខ្ញុំជម្រាបកាន់តែជ្រៅទៀតថ្ងៃនេះខ្ញុំទៅជម្រាបអ៊ំអ៊ំតែអងគឺអត់តាមបានបកស្រាយអត់មកចប់ទេតែខ្វះពេលវេលាតែលើក្រោយខ្ញុំនឹងចំណាយពេលចាប់ដើមបង10កន្លង11ខ្ញុំត្រូវទៅមុនម្ដងព្រោះថ្ងៃនេះខ្ញុំជាប់ជាមួយសាលាក្រុងទៅទីថតជុំវិញខ្ញុំអត់បានយកវ៉ាត់សាប់ហ្នឹងបាញ់ទេគឺខ្ញុំចង់ទៅជុំបងប្អូនបន្តិចជាមួយទឹកក្រោយទៅចុះសាប់ហ្នឹងក្នុងកន្ទប់ខ្ញុំគឺថាចង់កែប្រែ swing wheel ទៅជាកន្លែងទេសចរចំណាយពេលមួយឆ្នាំកន្លះក្នុងការរៀនសូត្រសួរយោបល់ប្រជាជនទាំងអស់ហ្នឹងគឺយើងសម្រេចរួចហើយនៅថ្ងៃ13ខែ5ពីខែជាងកន្លងហ្នឹងគឺថាបានទទួលស្គាល់និងយល់ព្រមពីសាលាក្រុងហ្នឹងទាំងទីប្រឹក្សាទាំងអស់ឥឡូវយើងចាប់ផ្ដើមរៀបចំបន្តែងទៅរកថវិកាមានចំនួនតិចពេកថវិកាមកពីណាត្រូវមកពីខាងសាលាក្រុងខាងរដ្ឋនិងខាងសហព័ន្ធនិងនិខិតខំសប្ដាហ្នឹងបាទអានេះខ្ញុំជម្រាបបន្តខ្ញុំមុននឹងចូលប្រធានបងខ្ញុំជម្រាបលះបន្តិចបើថាអង្គចាស់ចាស់ក៏រំលឹកខ្ញុំថាកុំភ្លេចជម្រាបអំពីបុណ្យ Cambodia Vision នៅឆ្នាំខែក្រោយនេះគាត់ថាខ្លះអត់តន់ដឹងទេហើយខ្ញុំក៏បាននិយាយម្ដងអាទិត្យមុនដែរហើយបងអូលីពេញតែក៏ជួយផ្សាយដែរហើយខ្ញុំចេះដាក់ Facebook ហើយជួយរំលឹករៀងរាល់អាទិត្យណាក្នុងករណីដែលយើងធ្វើបុណ្យ Cambodia Vision នេះមានលទ្ធផលដល់អរណាស់ដល់ប្រជាជនខ្មែរយើងនៅស្រុកយើងគឺប្រទេសអូស្ត្រាលីគេទទួលស្គាល់ឲ្យយើងធ្វើបុណ្យនឹងដើម្បីជួយប្រជាជនយើងដែលក្រីក្រដែលមានរោគភ្នែករោគត្រចៀករោគអីផ្សេងៗហ្នឹងខ្ញុំជម្រាបបន្តិចបងប្អូនដែលស្ដាប់ខ្ញុំនៅប្រទេសខ្មែរជាពិសេសគឺថាជម្រាបបងប្អូនយើងមកស្រុកខ្មែរឲ្យនាំគ្នាអញ្ជើញទៅទីខេត្តកំពង់ចាមបងប្អូនសួរថាមកទៅកំពង់ចាមទៀតហើយមូលហេតុដែលទៅកំពង់ចាមទៀតនេះដោយសារតែមូលហេតុទីទីមួយគឺថានៅប្រជាជនច្រើនណាស់មិនមែននៅខេត្តកំពង់ចាមតែគ្រប់ខេត្តជិតជិតនឹងក្តីឆាយក្តីគឺគាត់យល់ឃើញតែកន្លែងនេះគាត់ស្គាល់គាត់ជិតមកមូលហេតុមួយទៀតដែលធ្វើនៅកំពង់ចាមគឺសំខាន់ដូចខ្ញុំជម្រាបបងប្អូនចាមុននឹងរើទៅកន្លែងទីពេទ្យមួយទៅទីពេទ្យថ្មីមួយទៀតយកទៅខេត្តមួយទៀតទៅចំណាយលុយច្រើនណាស់ទៅជួសជុលបន្ទប់បន្ទប់ដែលយើងសុំប្រើពីមន្ទីរពេទ្យខេត្តហ្នឹងគឺថាយើងត្រូវកែប្រែច្រើនណាស់អស់លុយច្រើនណាស់គឺបើចង់ដឹងសួរប្អូនធីតាមកតាហៀមេងលីឬក៏មួយថៃអីហ្នឹងគឺក៏ក្រុមគាត់ហ្នឹងហើយនឹងអ្នកកលៀននុបថាកលៀននុបថាយិកាសាសគេហ្នឹងហើយនឹងអ្នកទាំងនោះឯងជិះទៅមើលហើយទៅជួសជុលនេះ
យើងមិនអាចទៅព្យាបាលផ្នែកវះកាត់ផ្នែកឬក៏ជាជាអ្វីអ្វីដល់គ្រាន់តែទៅធ្វើម៉ាម៉ាឬណាបងប្អូនអ្នកឯកទេសដែលចេញទៅពីប្រទេសអូស្ត្រាលីគឺតែឯកទេសពិសេសគេចង់ព្យាបាលយើងគេព្យាបាលបានមកចប់តែច្បាស់លាស់បងប្អូនណាច្បាស់លាស់មានន័យថាកតុបព្យាបាលគឺអស្ចារ្យបាទដូចនៅប្រទេសអូស្ត្រាលីចឹងមានភ្លើងមានអ្វីទាំងអស់ដែលបាស់ពាក់ក្តីអីក្តីគេបោះចោលមួយបោះចោលមួយបោះចោលស្អីស្អីគឺទៅតាមច្បាប់ទម្លាប់នេះដូចបងប្អូនទៅឃើញតាំងពីចុះឈ្មោះរហូតដល់ឆែកទៅជាអស់ឆែកផ្នែកឆែកក្រានកលះតាំងពីមញោមតាំងផ្នែកចាស់តាំងពីអ្វីដល់រួចបានឆែកទៅជាទៀតចិត្តជាមិនគេថាតើប្លង់ក៏មានអប្រូក្នុងតិចម៉ាំបាយអីទាំងអស់ហ្នឹងហើយនឹងត្រូវឆែករូបយើងផ្ទាល់តែម្ដងតែយើងមានរូបទាំងនោះផ្អែមអត់ឬឈាមអត់ឡាក់នឹងឡាក់ហ្នឹងដើម្បីអ្វីដើម្បីព្យាបាលផ្នែកតើតែយើងនឹងច្បាស់បើយើងចិត្តស្គាល់ខ្ពស់ក៏មិនអាចព្យាបាលបានដែរមិនបាច់ដូរកែវបានតែបើប្រសិនជាយើងលើឈាមខ្ពស់ក៏មិនអាចដែរមកឲ្យចម្លែងប្រកាសជួសជុលអស់ច្រើនណាស់បងប្អូនមិនមែននេះចម្លែងពីដើមអង្គការកម្ពុជាមួយឆ្នាំទៅខេត្តមួយឆ្នាំខេត្តមួយប៉ុន្តែប្រកាសទៅចំណាយជួសជុលបន្ទប់នោះអស់លុយច្រើនពេកម្ល៉េះសុខចិត្ត2ឆ្នាំម្ដងប៉ុន្តែលើកទី1នៅកំពង់ចាម3ឆ្នាំជាប់គ្នាតែយើងមានបន្ទប់ពីរនៅកំពង់ចាមនិងមានបន្ទប់បងឯងកំពង់ចាមនិងបន្ទប់ឯងមេកុងម្ល៉េះយើងអាចទៅបងប្អូនយើងទាំងអស់ទៅទាំងអស់គ្នាបើបងប្អូនណាមានសទ្ធាជ្រះថ្លាទីក៏ជួនទៅបស្គាល់ថាយើងស្រុកយើងថាលើកដល់ខេត្តណាកំពង់ឆ្នាំអ្នកនៅខេត្តបាត់ដំបងគាត់ខ្វះថាវិការធ្វើដំណើរជូនគាត់ដល់ជូនគាត់ដល់មិនអស់ប្រមាណទេដូចខ្ញុំកាលទៅព្យាបជួយព្យាបាលចឹងលុយកប៉ាល់ខ្លួនឯងជូនគាត់បើមិនជូនគាត់ទេក៏អត់វិលមកវិញទេគាត់មកព្យាបាលព្រៃគាត់ស្មើតែមកគាត់ពីនិតទៅគឺថាស្អីស្អីដូចថាស្រួលបំផុតណាគាត់មិនយល់ឃើញថាត្រូវបកផ្នែកគាត់យល់ចឹងម្ល៉េះក៏អត់មានលទ្ធភាពនឹងទៅហើយមកវិញបើថាមកបាត់ដំបងមកប្រសាទក៏អត់មានលទ្ធភាពមកវិញអំណឹងដែលយើងត្រូវជួយលុយគាត់ក្រៅផ្លូវការយើងត្រូវការលុយកាក់ជួយគាត់ដើម្បីគាត់មកមួយដើម្បីព្យាបាលខ្លួនគាត់យើងសប្បាយចិត្តអានេះសំខាន់ណាស់ម្ល៉េះម្ល៉េះបងប្អូនគិតថាឆ្នាំក្រោយគឺម្នាក់ៗនឹងគិតគូរទៀតណាតែត្រូវធ្វើម៉េចដើម្បីជួយជួយខេត្តណាមួយទៀតអានេះទៅលើគណៈកម្មការនៅស៊ីដនីអ្នកចាប់ចាយបងប្អូនណាលោកខ្ញុំបញ្ចប់រឿងបុណ្យនោះគឺនៅថ្ងៃ18ខែក្រោយចំថ្ងៃអាទិត្យបាទថ្ងៃ18ខែ8យើងបងប្អូននៅវត្តពុទ្ធរាស័យយើងនាំគ្នាហៅថាវត្តធំនៅបងប្អូនជឿទៅនឹងជួបនឹងឃើញបងប្អូនយើងទាំងអស់តែងតែនៅជុំវិញបងប្អូនឃើញណាបើថាអត់ទេគឺឲ្យជំនួយខ្ញុំដឹងផងជាពិសេសខាងលីមហ្វាមនឹងដែរបើថាមិនច្បាស់មិនបានជួយដាក់បន្តិចមកបាទសូមដាក់បន្តិចបាទម្ល៉េះបងប្អូនត្រូវតែបើប្រសិនជាបងប្អូនចង់ជួយរួមចំណែកសូមអញ្ជើញមកចូលរួមនៅថ្ងៃ18ខែ8ហ្នឹងគឺថាយើងបងប្អូនកន្លះចាប់ដើមទេសនាបណ្ឌបាទអីហ្នឹងហើយបន្តមកបងយើងមានការរីកាពីអង្គការកម្ពុជាវិសិនដែលបានជួយទៅច្រើនហ្នឹងអំពីសកម្មភាពរបស់អង្គការកម្ពុជាវិសិនហ្នឹងអាយតប្រកាសរបស់យើងទៅខាងយ៉ាងមិនខ្លះបានផលប្រយោជន៍និងបានលទ្ធផលអ្វីខ្លះនៅបងប្អូនទាំងនោះហើយបន្តមកបានប្រហែលជាមានភារកិច្ចយូរម្នាក់ពីរនាក់អញ្ចឹងថ្លែងសតក្រានតិចទៅ
គឺថាចប់ហើយយើងក៏ជួបជុំញ៉ាំបាយគ្នាទៅពេលជួបជុំនេះគឺសំខាន់ណាស់ដែលខ្ញុំជម្រាបថ្ងៃនេះអំពី mental health គឺរោគផ្នែកចិត្តសាស្ត្រគឺសប្តាហ៍ថ្ងៃនេះមានរោគច្រើនណាស់ដូចខ្ញុំជម្រាបអំថ្ងៃនេះចឹងចំនួនយើង COVID 43%ឥឡូវនេះនៅ29.7%នៅក៏ច្រើនដែរមិនបងប្អូនគួរតែគិតថាបើយើងទៅជួបជុំចឹងធ្វើបន់គឺយើងបន់នេះយើងឃើញថាប្រការនឹងទៅជួយភ្នែកឲ្យភ្លឺមួយណាជួយតិចលើមកវិញជួយរោគផ្សេងផ្សេងអានេះធ្វើឲ្យយើងសប្បាយចិត្តនឹងគឺយើងបានបន់ពិតប្រកបបន់ពិតប្រកបមិនចេះទេបើតាមវិទ្យាសាស្ត្របើបូមឈាមយើងដែលយើងសប្បាយជួបជុំគ្នារយៈតានឹងគឺធ្វើឲ្យយើងសប្បាយសប្បាយនឹងគឺឲ្យតែធ្វើឲ្យយើងរស់បានយូរនោះតែធ្វើឲ្យយើងអត់មានសូវមានរោគគីភីតិដោយសារតែយើងសប្បាយសប្បាយពីផ្លូវចិត្តដល់ចិត្តខួរក្បាលយើងចេញចិត្តគីមីសប្បាយចិត្តគីមី4ដែរធ្វើឲ្យយើងសប្បាយប្រព័ន្ធការពារយើងខ្លាំងអរសំខាន់របស់បងនឹងជម្រាបបងទីអ៊ំថាគំភិតជម្រាបបាទពីបងទៀនហើយខ្ញុំជម្រាបមួយទៀតឲ្យហើយទៅចោះបងប្អូនបន្តមកទៀតនៅថ្ងៃ18បន្តមកមកទឹកក្រានទៀតចំយប់ថ្ងៃសៅរ៍24គឺថាអង្គការកងទ័ពប្រទេសអូស្ត្រាលីតែម្ដងគេធ្វើបងទៀនប្រកាសជូនដល់ខ្ញុំគេថាបើខ្ញុំចង់បានទៅខាងណាគឺខ្ញុំអ្នកសម្រាប់ទៅចោះគេឃើញខ្ញុំធ្វើបន់ច្រើនណាស់ហើយកងគេមានក្លាប់គេមានក្លាប់គេធំហ่ะយើងទៅញ៉ាំបាយធូរថ្លៃទៀតមានម្ហូបអាយុបអីគេមានភ្លេងលេងភ្លេងអីណាបងប្អូនក្រុមគេដាក់បាយបាន244អ្នកហ្នឹងគឺប្រធាននិងគណៈកម្មការសុខចិត្តធ្វើជូនខ្ញុំប៉ុន្តែប្រកាសហ្នឹងដែលធ្វើនឹងថានឹងជូនទៅមន្ទីរពេទ្យកូម៉ាម៉ូណេសបងប្អូននេះជាហេតុទៅមន្ទីរពេទ្យកូម៉ាម៉ូណេសគឺថាប្រធានបទគេដាក់ថាជួយព្យាបាលកុមារឲ្យបានជាមកវិញ helping children ណា heal ទីថាឲ្យជាមកវិញបងប្អូនបងប្អូនគួរតែទៅចូលរួមហើយនឹងចង់ទិញសំបុត្រស្រួលទៅ pharmacy ខ្ញុំ scan QR code នោះបានណាខ្ញុំបន្តិចនេះខ្ញុំដាក់ព្រោះខ្ញុំចង់ឲ្យទូទូគេផ្លេចបច្ចុប្បន្នហ្នឹងយប់នេះខ្ញុំមិនដាក់វាស្អែកខ្ញុំដាក់ទៅបងប្អូនចង់ទិញសំបុត្រក៏ scan នឹងហើយទិញសំបុត្រទៅគេមានគេដឹងថាយើងបានចុះឈ្មោះហើយបាទខ្ញុំខ្លាចតែមិនដាល់បាទខ្ញុំខ្លាចតែសំខាន់នឹងដើមឡើយមកអត់ដឹងថាបងប្អូនខ្ញុំច្បាស់អីឲ្យខ្ញុំដឹងថាតើដាល់ឬមិនដាល់បាទខ្លាចខ្ញុំចេះខ្លាចតែខ្ញុំនិយាយប៉ុនអត់ឮខាងនោះក៏អត់ឮខាងនេះក៏អត់ឮណាបងអត់បាទអានេះខ្ញុំចង់ប្រាប់ចូលប្រធានបទប្រធានបទខ្ញុំជម្រាបបងប្អូនទាំងអស់ទាំងក្មេងទាំងចាស់គឺថាយើងត្រូវដឹងចំនួនតម្ងន់របស់យើងសំខាន់ណាស់ធម្មពលដែលយើងញ៉ាំអ្វីទៅធម្មពលសំខាន់ណាស់ចូលខ្លួនយើងយើងត្រូវគិតថាបងណាពុទ្ធរឿងតនិយាយពី1000ឆ្នាំមុនយើងញ៉ាំរបស់មួយមួយរាប់មិនបានញ៉ាំហត់ណាស់បើថាចង់ញ៉ាំផ្លែស្វាយតឡើងដើមឈើឡើងស្វាយមកបេះបានបងប្អូនមិនមកដល់ទៅទិញទៅផ្សារបានដូចពីមុនទេបើយើងចង់ញ៉ាំផ្លែធ្លោកយើងក៏ទៅតឡៃដើមឈើទៀតបើចង់ញ៉ាំក្របធ្លោកតោះទៅវាយក្របធ្លោកហ្នឹងឯងញ៉ាំយ៉ាងណាយើងបញ្ចេញធម្មពលជានិច្ចយើងទៅរករបស់មកហូបហើយយើងត្រូវបញ្ចេញធម្មពលតែសប្តាហ៍នេះស្វាយអ្វីអ្វីមកដល់មាត់យើងជាពិសេសឧបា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 ហ្នឹងអានឹងធន់បណ្ដោះធន់មិនគេថាចង់ញ៉ាំអីខ្ជិលទៅទីច
ជួននេះយើងផ្ទះយើងមួយគីឡូពីរគីឡូយើងអត់ដើរទេសឹងសឹងបាច់ឡើងទៅអានឹងដែលយើងមានសល់សំទុំសំណល់ធម្មពលច្រើនពីធ្វើឲ្យយើងមានបញ្ហាដល់ខ្លួនយើងគឺខ្លាញ់ហ្នឹងឯងបាទអានឹងខ្ញុំចាប់ត្រឹមលើកមុនហ្នឹងអំពីអំទាំងអស់គ្នាទាំងនារីទាំងបុរសហ្នឹងគឺទាំងអស់គ្នាប៉ុន្តែមុននឹងចូលប្រតិបត្តិពីរឿងថាត្រូវថែទាំវាបិញជាសអំស្រីស្រីហ្នឹងត្រូវគិតកន្លែងមួយឲ្យត្រូវចាំកន្លែងមួយថារោគសពថ្ងៃនេះច្រើនណាស់ដែលយើងអត់ដឹងខ្លួនព្រោះប៉ុន្តែយើងមាននៅប្រទេសល្អផុតលេខតែយើងមិនចាប់អារម្មណ៍មើលការខុសត្រូវនឹងឆែកឆេរខ្លួនយើងអត់បានបំចប់មានន័យថារោគដែលសម្លាប់យើងដល់អត់ដឹងខ្លួនចាណាស់រោគអាហ្នឹងដោយបងប្អូនខ្លះអត់ដឹងខ្លួនទេលើឈាមអត់ដឹងខ្លួនព្រោះអត់ឲ្យយើងដឹងអីទេបងជួយនេះគាត់ឈឺក្បាលនេះនឹងក្បាច់ពុកប៉ុន្តែឈាមយើងឡើងខ្ពស់170 160 170ហ្នឹងតែខឹងគេឡើង180អីទៅអត់សួរខ្លួនអីនឹងទៅយើងស្លាប់ដល់ដឹងខ្លួនជាពិសេសស្លាប់ដោយសារតែដាច់តសៃគូក្បាលកាំងបេះដូងលាក់នឹងឡាក់នឹងខូចកលៀនខូចភ្នែកដោយសារសម្ពាធឈាមរបស់យើងវាខ្លាំងពេករោគសម្លាប់មួយទៀតដែលយើងអត់ដឹងខ្លួនច្រើនណាស់ខ្ញុំជម្រាបតែ2-3តោះទឹកនោមផ្អែមបើយើងទឹកនោមផ្អែមវាអត់ដឹងខ្លួនអត់ដឹងខ្លួនតលតាវាធ្ងន់មែនតើបើយើងដឹងខ្លួនសពពេលមុនបត់ជើងទូចច្រើនសក់គីឡូលឿនហើយយើងចាប់ផ្ដើមព្រួយបារម្ភមកណាបាទអានឹងព្រួយបារម្ភតែម្ដងបាទអរគុណណាស់អរគុណច្រើនដែលបានចូលរួមចង់សំរួលឲ្យខ្ញុំជួយគឺថាយើងអត់ដឹងខ្លួននេះទឹកនោមផ្អែមនេះច្រើនណាស់ដែលខ្ញុំជួបប្រទេសខ្ញុំនិយាយរឿងលេងតិចតិចចុះអង្គរកជាប៉ាល់ហមអចរានគ្នាសត្វព្រៃក៏ព្រលព្រលយើងមូលហេតុព្រលបងមកដល់ឆែកមើលជាតិស្ករគាត់ម្ចាស់ថ្លៃអាម៉ាស៊ីនមើលអត់ចេញហាម៉ាស៊ីនខូចតែហ្នឹងមិនមែនខូចទេវាខ្ពស់ជាង20ម្ល៉េះត្រូវទៅបញ្ជូនទៅវិជ្ជបណ្ឌិតព្រាមវិជ្ជបណ្ឌិតគឺអត់ទុកឲ្យយើងព្រាមទេវិជ្ជបណ្ឌិតបញ្ជូនយើងទៅមន្ទីរពេទ្យព្រាមតែម្ដងទៅមន្ទីរពេទ្យភ្លាមតែម្ដងទៅមន្ទីរភ្លាមនោះគឺយ៉ាងម៉េចណាត់បើលឺសម្លេងច្បាស់មិនច្បាស់ជួយខ្ញុំដល់ផងណាត់ណាបាទឲ្យដឹងភ្លាមគេបញ្ជូនទៅពេទ្យភ្លាមដឹងវិជ្ជបណ្ឌិតឯកទេសខាងជំនុំរៃគាត់និយាយគាត់ថាអ្នកឯងមកគួរមកយកក្តាមជូសមកជាមួយតែម្ដងយកក្តាមជូសមកជាមួយនិយាយចឹងហើយជួនអីយើងនៅហេងកលៀនយើងមិនតាន់អីខូចទីទួយទេតែខ្លះអត់មានរោគសញ្ញារបស់ខ្លាំងពេកដែលយើងមិនចាប់អារម្មណ៍យើងសុខយើងចេះថាអូរោគនេះរោគនោះយើងតែបន្ទោសmaybe ខុសគ្រូខុសឧបជនជទូជរុជាដៀតលសែនព្រេងជនរៈបនស្រងអីណាយើងមិនបានចាប់អារម្មណ៍ណាហ្នឹងចប់បញ្ចប់វាយឺតជុំជួបកម្មាម្នាក់យឺតទឹកនោមផ្អែមជនជាតិអ៊ីតាលីបែក្មេងនេះបកើតនេះកលៀនវាខូចដល់នៅសតែ 5% ទេបានចាប់ផ្ដើមអត់សួរខ្លួនមកដល់ទៅហើមខ្លាំងមែនទេនៅតែ 3% ចប់កលៀនទាំង2ខូចបាត់អានោះមិនថាបងប្អូនត្រូវប្រុងប្រយ័ត្នកន្លែងនេះមែនទេថារោគដែលសម្លាប់យើងដល់ដឹងខ្លួនក្នុងផងថាប្រធានបទយុគនេះខ្ញុំចង់ជម្រាបហ្នឹងឯងនារីក៏យកចិត្តដាក់ច្រើនជាងបរោះយើងតែងតែហៃហើយយើងទម្លាប់របស់យើងជំនឿយើងតែងតែស្ដាប់គ្នាខ្ញុំនិយាយដែរខ្ញុំដឹងថាគេមិនសប្បាយចិត្តខ្ញុំច្រើនរងថ្ងៃខ្ញុំនិយាយត្រង់ខ្ញុំមិនលាក់ខ្ញុំដឹងក្នុងការងារសាលាក្រមនេះខ្ញុំពិតជាត្រង់ក៏ខឹងខ្ញុំដឹងតែខ្ញុំជឿណាស់ខ្ញុំមានខឹងពួកខ្ញុំចង់ឲ្យយល់ច្បាស់ប្រទេសនេះមួយមួយមកយល់យើងមកភាកច្រើនមិនយល់ច្រើនគ្នាមិនយល់ច្បាស់ប្រទេសនេះ
ផ្នែកសាលាក្រុងក្តីផ្នែកខាងអន្តរប្រវេសន៍ក្តីខាងគាត់បើកឡានទៅចុះឡាននៅនេះគឺខ្ញុំមិនដែលមានបញ្ហាប្រមាណនេះយីខ្ញុំមិនមែនបន្ទោសសាសនេះឯងគាត់នៅបង្រៀននេះបងប្អូនណាគឺខ្ញុំអត់មានបញ្ហាប្រមាណតែខ្មែរយើងមួយចំនួនទូចឯងមករត់ទៅរឿងខ្ញុំខ្ញុំធ្វើអានេះនឹងប្រមាណបិទគ្រប់កន្លែងបងប្អូននិយាយជម្រាបឃើញទេកណ្ដាតែយើងអានេះភាសា3អង់គ្លេសខ្មែរវៀតណាមចិនកណ្ដាតែយើងឡាននៅចឹងនេះនៅមុខស្រុកខ្ញុំខ្ញុំធ្វើជូនកណ្ដាគេគេមិនរវល់មុនមុនគេឡានទៅឈប់អញ្ចឹងមានន័យថាគេដល់មូលផាគីងមានន័យថាយើងធ្វើឲ្យស្ទះចរាចរណ៍ទី1ទី2ខ្លះជួយចិត្តតលាក់កូនឬចៅឬយាយឬតាមបើតាមច្បាប់ចុះបើប្រសិនឡានណាមួយមកត្រង់លឿនតិចទៅគាត់ដល់បើកទ្វារចេញមកគេបុកបាត់ពួកផ្លូវនោះគេមិនឲ្យយើងឈប់ទេអានេះជាបញ្ហាចាំមិនដាក់ជាភាសាអង់គ្លេសផងភាសាផ្សេងទៀតខ្ញុំបកប្រែភាសាទីខ្ញុំបាក់បិទគ្រប់កន្លែងនេះ restaurant ខ្លះមិនឲ្យខ្ញុំពួកខ្ញុំបិទទៀតណាប៉ុន្តែបងប្អូនយើងដែលមាន restaurant មានភោជនីយដ្ឋានច្រឡំយល់ថាការបិទនឹងធ្វើឲ្យមិនល្អមិនមែនទេគឺជួយអ្នកមកញ៉ាំបាយម្ហូបអាហារយើងនេះយើងបិទទៅយើងធ្វើទាំងសងខាងមួយឃើញទាំងសងខាងទៀតមកបងខ្ញុំឃើញបិទមុខក៏ឃើញមើលមើលដើរកាត់ restaurant ក៏ឃើញនៅក្នុងគួយក៏ឃើញចំណាយលុយមិនតិចទេខ្ញុំធ្វើនឹងតែក្នុងករណីមិនកាលតែគេមកគេអត់ថាតផាថាយកគេមានមកស្វែងបានទៀតតែគេលេងមកយើងក៏អត់កាំងអត់រកប្រកាសបានដែររិះសងនេះក៏ស្ងាត់ដែរចាំខ្ញុំជម្រាបថាបិទទៅបងប្អូនអើយបិទកន្លែងណាមួយឲ្យបងប្អូនដែរជាពយល់ណាមកញ៉ាំបាយថាកុំភ្លេចពេលមកកុំចាំឡានគេបើគេអត់ចេញទេកុំចាំបើគេវាយភ្លើងចេញយើងផ្លាយទៅចូលអត់អីតែគេអត់វាយភ្លើងសោះយើងឈរចាំនឹងឯងវារល់តែថ្ងៃចាំចាំការចាំនឹងឯងគេផាឯងពួកគេប្រើកាមេរ៉ាផងហើយយើងតវ៉ាគេបានបើប្រសិនជាយើងអត់ចាំឃើញគេចេញនឹងចូលគេឃើញភ្លើងសញ្ញោតែគេអត់ឃើញភ្លើងសញ្ញោគេថតយើងបើអត់មានឡានណាភ្លើងសញ្ញោចេញទេគេនេះភាសាបាយបងប្អូនវិញខ្មែរនឹងយើងដើមទៀតខ្ញុំបកប្រែឲ្យទៀតអានេះខ្ញុំឲ្យបងប្អូនយល់កំខឹងកាលណាយើងមកប្រទេសថ្មីរបស់យើងគឺជាប្រទេសយើងយើងត្រូវយល់ច្បាស់តែមិនចឹងយើងតែងតែមានទំនាស់នឹងគ្នាតោះគ្នាព្រោះយើងមិនយល់ទេមិនជឿជាតោះគ្នាជឿខ្ញុំស្អីក៏ដោយទៅមិននិយាយបងប្អូនដឹងណាថាឥឡូវរឿងអីយើងមានពាហិយមិនប្រាបានឬអីគឺការមិនយល់អំពីច្បាប់ឯងបើយើងយល់ច្បាប់ពាហិយយើងប្រាបានតាំងពី10ឆ្នាំជាងមុនម៉េះអ្វីអ្វីក៏ដោយអ្វីសំផ្ទះអានេះខ្ញុំជួបយ៉ាងនេះបងប្អូនទាំងអស់នៅខេត្តនៅប្រទេសអូស្ត្រាលីខ្លះមកបន្ទោខ្ញុំថាអី2ឆ្នាំជាងនឹងម្នាក់ទៀតមិនក៏មិនបានសុំច្បាប់ឃើញអត់បានអត់បានសាលាក្រុងបោះចោលយើងខ្ញុំចៃតែបញ្យល់ថាមិនមែនទេយើងទេមិនមែនយើងទៀតយើងពួកយើងធ្វើអ្វីគឺយើងទៅពឹងទៅលើអ្នកដែលធ្វើជូនយើងអ្នកផ្លូវជូនយើងគឺថាអ្នក builder ឬក៏ constructor ឬក៏អ្នកដែលគេហៅថាស្អីវិញគេថាពួកអ្នកពួកអ្នកកោប្លង់ឲ្យយើងណាហ្នឹងពួកហ្នឹងឯងដែលធ្វើប្រហែលឲ្យវាចង់បានលុយយើងខ្ញុំជាបុរសខ្មែរយើងច្រើនណាថ្មីថ្មីនេះខ្ញុំដានខ្ញុំទៅគឺថាមានការសុខចិត្តយើងខ្ញុំជាបុរសមិនមែនពិបាកទេស្អីក៏ដោយធ្វើអីក៏ដោយយើងធ្វើឲ្យតាមដានស្រុកនេះជួយចិត្តឲ្យយើងតាមដានតែយើងធ្វើទៅតាមរយៈ builder ប្រតាមរយៈខ្លួនឯងដែរ
ប៉ុន្តែអត់តាមដានគឺក៏អត់យល់ច្បាស់ដូចខ្ញុំថាវត្តចិនក៏មានបញ្ហាវត្តយើងក៏មានបញ្ហាអ្នកដែលសុំច្បាប់សង់ផ្ទះសង់អីក៏មានបញ្ហាឡើងនិយាយពីរឿង2ឆ្នាំជាងអត់មកជួបខ្ញុំខ្ញុំថាលើភញ្ញាទៅមកខ្ញុំខ្ញុំភញ្ញាទៅពួកវាឲ្យមើលឲ្យតាមពិតច្បាប់មែនតើនេះប្រាប់ច្បាប់ថ្ងៃខ្ញុំចាំប្រាំចេះតែបង្រៀនបងប្អូនខ្មែរយើងតែអស់យល់ថាច្បាប់ស្រុកនេះដូចទីប្រឹក្សាដូចខ្ញុំមិនមែនតែការការកការចឹងចឹងនេះពួកគេមានប្រព័ន្ធណាមុខងារគេចង់ឲ្យយើងទូរស័ព្ទទៅគេឬក៏ផ្ញើអ៊ីមែលទៅគេគឺទៅជួបគេផ្ទាល់នៅសាលាក្រុងទេបងសាលាក្រុងនៅស្វីវ៉ាមាន2 3កន្លែងមួយធំជាងគេនៅដែរណោមទីអាចទៅស្វីវ៉ាក៏បានដែរណាតវ៉ាតអីណាតែមុខងារនឹងគេមានគ្នា1000អ្នកការងារអត់ខ្ញុំមានពួកខាងសាលាក្រុងគេតែងតែការខុសត្រូវលេខថាបងប្អូនចង់សង់ shop ថា10ជាន់2 10ជាន់3 10ជាន់ទៅទី5 10ជាន់50ជាន់មុខងាររបស់ពួកខ្ញុំមើលថាតើច្បាប់យើងសាលាក្រុងយើងឲ្យបានប្រហែលថាតែឲ្យតែ2 10ជាន់នេះមានសង់ច្រើនតើគេចង់បានម្ល៉េះយើងត្រូវការពិគ្រោះគ្នាសម្រាប់តែគូឲ្យប្រហែលជាន់ហើយយើងកែច្បាប់តទៅទៀតតាមលេខរៀងដូចយើងទៅឃើញខាងបុកសៀលក្តីទៅខាងក្លែងវេលីក្តីពីពោះទៅពោះទៅដោយសារស៊ីសងតែសាលាក្រុងគេសម្រាប់ពោះច្បាប់មកគេត្រូវការគេនឹងឲ្យយើងកែហើយនៅកិច្ចការទីដូចខ្ញុំទៀតគុកងារខ្ញុំខ្ញុំចង់បានកែប្រែចំណត់រថយន្តប្រាក់6ជាន់នឹងគឺមានលេខថា3 10ជាន់មួយជាន់មាន2ជាន់មាន2លេខជាន់ទី1មាន2ជាន់ទី2មាន2ជាន់ទី2ជាន់ខ្ញុំឯងសម្រាប់ចិត្តថាទេ2 10ឆ្នាំគ្មានអ្នកណាប្រែបានខាតតលុយមួយឆ្នាំជាងមួយលានអ្នកឡានចោះគិតតែពីកកិតឡានទាស់ឡានបុកឡានជាប់ឡានអានឹងមុខងារខ្ញុំទៅតែដោះស្រាយគឺដោះបានតែដូចមហាវិទ្យាល័យ Springvale Road ពីដើមជិះទៀតចំអងមុខងារខ្ញុំថាឯងទៀតអត់វិសុំតវ៉ាទាំងអស់គ្នាឲ្យលុយមកដើម្បីកែប្រែស៊ីសងអ្នកតែ11អ្នកទៀត10អ្នកទៀតនឹងកែប្រែនឹងមុខងាររបស់ខ្ញុំតាមដែរនៅកម្មវិធីថាធ្វើហើយហើយខ្ញុំដាក់ Facebook ហ្នឹងបងប្អូនឃើញជាមួយលោកស្រីរដ្ឋមន្ត្រីគឺខ្ញុំដាក់តែរូបទេបើខ្ញុំមិនចង់បងប្អូនណាចង់បានក្បាលខ្ញុំព្រីនតាមពិតអនឡាញមើល Facebook ឃើញតែម្ដងឃើញតែម្ដងថាត្រូវធ្វើអីដែរគឺជារចនាសម្ព័ន្ធសិនទេតែនឹងថែមថយអានឹងគឺក្នុងនឹងគេដាក់ច្បាស់ហ่ะក្នុងនឹងក៏ស្រ័យក្នុងដាក់ច្បាស់ថាយើងនឹងកែគុណទៅតាមមតិមហាជនតាមក្រោយលើបើថាចង់ធ្វើទីក្រុងខ្មែរយើងធ្វើទីក្រុងខ្មែរមិនមែនថា restaurant យើងដាក់ចិននៅកន្លែងយើងថាឲ្យកែទៅជាខ្មែរមិនមែនចឹងទេនៅតែលក់ម្ហូបអាហារចិនយើងដាក់ដូចនេះប៉ុន្តែខ្មែរយើងច្រើនយើងកែកន្លែងរបស់នឹងទៅជាក្បាច់ក្បូរដូចស្រុកយើងលើប្រទេសថៃគេយកចិត្តទុកដាក់ខ្លាំងមែនតែតាំងពីទូតតាំងពីកុងស៊ុលគេតាំងពីរដ្ឋមន្ត្រីគេហ្នឹងគេនឹងធ្វើទៅជាកន្លែងមួយធំគេហៅថា the second largest Thai town in Australia គេចង់បានទៅថាទីក្រុងប្រទេសថៃនៅអូស្ត្រាលីទី2ធំជាងគេគឺចង់ដាក់នៅស្វីសដែរដោយសារតែខ្ញុំទៅបន់មួយនោះគេជឿខ្ញុំទៅធ្វើបន់ដើម្បីយកប្រាក់ជួយទីពេទ្យគេក្រីក្រចង់កាត់មកញោមខ្ញុំក៏ទៅជួយចូលបន់គេខ្ញុំផ្សំសាគេខ្ញុំក៏រំលឹកជនជាតិថៃទាំងអស់នោះមានខ្មែរយើងតែមួយចំនួនដែរគេជំនួយស្រាណាជួយថ្ងៃនោះខ្ញុំក៏និយាយពីរឿងផែនការរបស់ខ្ញុំនឹងនៅតំបន់ស្រុកដើមណាថាជិតចប់អស់ហើយហ្នឹងហើយនឹងទៅចេះចេះទៅចង់បង្កើតជាប្រទេសទូចមួយក្នុងទីនោះស្អាតក៏កុងស៊ុលគាត់មកនោះគឺគាត់
សប្បាយចិត្តភ្លាមមកមិនហើយទៅជាគេប្រងព្រឹកនឹងជួយសាគីដតៃក៏សប្បាយចិត្តកូរ៉េមិនសមវិញនឹងជួបជនជាតិកូរ៉េគេសប្បាយចិត្តណាស់បងប្អូនជនជាតិកូរ៉េនេះគេមកដាក់ BBQK ណាបាប៊ីឃ្យូណានឹងមានបាប៊ីឃ្យូ King BBQK ហ្នឹងគេមកថាគេថាលុលវល់ជាងកន្លែងវិញម្លេះទៀតដែលខ្ញុំមកអញ្ជើញមកហ្នឹងខ្ញុំជួយរហូតដល់7ខែឆ្ងាយហើយលុវល់ហ្នឹងត្រង់តែគេខ្ញុំជួយម្នាក់ដែលគាត់ពិការណាណាតែញ៉ាំបាយប្រកបជួយខាងនុបភៈហើយមិត្តភ័ក្ដិអ្នកទៀត3អ្នកទៅញ៉ាំបាយលុវល់ហ្នឹងគាត់ថាគេប្រាប់មកទៀតតែកែប្រាប់ថានៅស្វិងវ៉ៅរីស្ត្រង់លុវល់ជាងនៅកន្លែងវិញម្លេះទៅវិញទៀតពីដើមលុវល់ដល់បានស្វិងវ៉ៅលុវល់ជាងនោះទៀតបងប្អូនឡើយយើងត្រូវព្រមថាគំនិតថាថ្ងៃក្រោយអនាគតជំនាញព្រោះអង្គខ្ញុំមិនបានយកចាក់ទឹកក្រោយខ្ញុំសូមជំរាបបងប្អូនបន្តិចចំណាយតែ10នាទីទៅចុះពន្យល់អំពី action plan នឹងគឺថាចំណាយពី1ឆ្នាំទៅ5ឆ្នាំទៅ10ហើយ10ឆ្នាំឡើងលើព្រោះគោលដៅនោះវាធំពេកខ្ញុំចិត្តលោភពេកហើយចង់បានសារៈមន្តីអនុមួយទៀតមិនតាន់បានប្រពន្ធរបស់ខ្ញុំឈរ1ឆ្នាំនេះទៀតឈរ4ឆ្នាំទៀតនឹងគឺខ្ញុំត្រូវការចង់បានសារៈមន្តីមួយហើយសង្ខារផាអីច្រើនណាបងប្អូនតែតែយើងពិបាកត្រង់តែយើងអត់យល់ភាសាពិបាកយើងអត់មានពេលលទ្ធភាពចូល website របស់ខំសូយើងមើលទៅយើងយល់មកឡើយយើងអត់មានសំណួរអីប្រមាណហើយសិភៅដែលចេញរៀងរាល់ខែនេះខ្ញុំថ្ងៃនេះថតរូបពីព្រឹកហ្នឹងគឺច្រើនកន្លែងអស់មួយម៉ោងហ្នឹងគឺថតរូបដើម្បីដាក់កាសែតកាសែតខាងខំសូគេហៅថា Council News នឹងឃើញខ្ញុំក្នុងខែ9ហ្នឹងឃើញខ្ញុំហ៎គឺនិយាយអំពីការកែប្រែ Swivel យ៉ាងមិនបាច់មិនមកឆោតៗច្រើនកន្លែងថ្ងៃនេះដើម្បីអញ្ចឹងហើយបានទៅជួយសហគមន៍ខ្មែរយើងខាងផ្នែកសុខភាពចិត្តសាស្ត្រថ្ងៃនេះណាបងប្អូនខ្ញុំពន្យល់តិចចាំឲ្យបងប្អូនយល់ទៅចាស់អ្វីៗគឺច្បាប់នៅសុខវិច្រើនណាប៉ុន្តែខ្ញុំចង់បងបងប្អូនខ្មែរយើងទាំងអស់នៅប្រទេសថ្មីមិនថាប្រទេសណាទេអូស្ត្រាលីក្តីបារាំងក្តីអាមេរិកក្តីគឺសូមខំខិតខំដឹងច្បាប់ពលរដ្ឋគេបើយើងមិនចេះអរិសួរគ្នាវិញទៅវិញទៅមកសួរតែគេអ្នកចេះតែគេចេះណាចេះមានតែគេចេះអង់គ្លេសគួរសមគេអាចមើលសភៅគេមើលខ្សែបានសួរគេទៅវិញទៅមកតែយើងប្រៀបធៀបមួយសាគេមិនកើតប្រសាគេគេមានខ្សែពងព្រៀបរាប់ច្រើនមុខខ្សែគេឲ្យអត់អស់លុយម្រៀលទៀតហើយគេដាក់ឲ្យយើងយកតាមចិត្តខ្សែខ្ញុំក៏មានដាក់អូសេលីទៀតសៀនយីម៉ាហ្គាហ្ស៊ីននឹងគេដាក់យកតាមចិត្តកសែតចិនយោតាមចិត្តកសែតវៀតណាមយោតាមចិត្តបើខ្ញុំមកដាក់ចែកដាក់តែមកជុំជុំវិញបើតែស៊ីយើងមកដាក់ឲ្យខ្ញុំចែកពេកប៉ុន្តែមកជុំនឹងមិនបានមកផ្លេកគេអស់គេបានដាក់កាត់គេយកគេដាក់កាត់គេយកគេជួយចិត្តមើលដាក់គេមើលគេយល់ច្បាស់គេអត់មានបញ្ហាតែសង្គមយើងខ្វះការខាងមើលការអានការនោះអានោះគេបញ្ហាកសែតដែលខ្ញុំជម្រាបម្ដងហ្នឹងប្រហែលឆ្នាំមកបែបផ្លៃឆ្នាំមុនអស់លុយបន្តិចទេតែខ្ញុំនៅកសែតពីស៊ីឌីហើយអ្នកទៅធ្វើកសែតនៅស៊ីឌីទៀតក៏ទៅជាដួលរលំតែម្ដងព្រោះលក់អត់ដាច់អត់អ្នកណាមើលតែកាលណាយើងអត់ណាមើលក៏យើងអត់មានអ្នកណា sponsor sponsor មានអ្នកតាគេផ្សាយពាណិជ្ជកម្មហ្នឹងតែខ្ញុំចេះជម្រាបបងប្អូនខិតខំធ្វើឲ្យយល់តើចូលសេចក្ដីបើយើងចង់ចូលសេចក្ដីយើងត្រូវធ្វើយ៉ាងមិនដូចម្ដេចបើយើងចង់ធ្វើ passport យ៉ាងដូចម្ដេចតើត្រូវគេស្គាល់យើងប្រហែលឆ្នាំតើគេស្គាល់មុខយើងច្បាស់ច្បាស់អពុកផ្សេងម្ដាយផ្សឹងចៅផ្សឹងកូនផ្សឹងចោះសក់នេះគេអត់មានច្បុកច្បល់ដូចយើងនេះគេមិនអាចថាអូប៉ាខ្ញុំមកទីរដងតែឯងមានសញ្ញាឲ្យខ្ញុំចូលសញ្ជាតិអត់មិនចាញ់ទេហើយអសតការីមុខងារគេសញ្ញាមានតែគេស្គាល់យើងមកគេស្គាល់
បងប្អូនចឹងថាបងប្អូនថាទៅខេមីស្រាលទៅហ្វាមស៊ីផ្សេងផ្សេងទៅវិចារទៅផ្សេងគេមិនស្រាលរហូតដល់គេថាគេមិនស្គាល់មកកូនយើងចប់បាត់គេស្គាល់មកយើងចប់បាត់ជួនអីឃ្លីននេះខ្លះមានដុកទ័រ2-3គេឆ្លើយចឹងនៅខេមប្រាណាហើយជាបោះមករកខ្ញុំហើយនៅនឹងគេចឹងនៅនេះគេចឹងទៅខេមីស្រាលតែខានគេមានទៅយូរក៏អត់ស្រាលទៅពីយើងក៏ស្រាលនិយាយចេះវានៅតែក្នុងនេះអសតកាយយើងចេញក្រៅដូចខ្ញុំឯងមកវាថាអត់ស្គាល់មកចប់ពួកត្រូវរូបថតត្រូវសញ្ញាតស្គាល់មកសុំហើយនេះចំពោះវិជ្ជមនិតគេចឹងដែរតែខានគាត់លើមួយឆ្នាំគាត់សញ្ញាឲ្យនេះកុំខឹងគាត់ពួកច្បាប់ថាតែលើមួយឆ្នាំនឹងឯងនៅណានៅនៃដូអស័យថាអីអានេះខ្ញុំសុំឆ្លៀតប្រឡោះដាក់នឹងរឿងនឹងទៅចោះប្រលថ្ងៃជួបសឹងតែរាល់ថ្ងៃពីបញ្ហាដែលមិនយល់ច្បាប់ទូសជាតិបើខ្ញុំនិយាយលេងបងពួកខ្លះខឹងខ្ញុំមិនដឹងថាបើយើងរវល់តែថាចេះតែមកអ្នកណាក៏ស្រីបានអ្នកណាមកលួចនៅក៏ធ្វើបានអ្នកណាមានទោសក្រិតជាប់ពន្ធនាគារ20-30ឆ្នាំក៏ស្រីបានចេះអោនអានឹងមិនបាច់បន្តោយតែច្បាប់គេគេមាន39នាក់ហើយអ្នកនឹងគឺច្បាស់ច្បាស់ថាយើងស្គាល់ច្បាស់មកគេធ្វើឲ្យយើងគេសញ្ញាលើរូបថតយើងថាមុខនឹងប្រកបជាអ្នកនឹងស្គាល់ប្រមាណចាស្គាល់នឹងដោយហ្វាមអសតការគេឲ្យសញ្ញាអ្នកខាងក្រៅគឺអត់មានសិទ្ធិទេមកពីគ្នាត្រូវការដឹងថាតើមកទិញតតាកុំព្យូទ័រកុំព្យូទ័រខ្ញុំទុកដល់តែ18ឆ្នាំណាត់មិត្តភក្តិខ្ញុំចិត្តដឹងតាំងពីនៅជំរំចង់ដឹងថាណាត់10ឆ្នាំមុនទិញឆ្នាំអីខ្ញុំអាចរកឃើញព្រៀបធម្មតាកុំព្យូទ័រគេមិនទុកដល់ម្លឹងគេអត់មានកុំព្យូទ័រធំគេលុបចោលបាន5-6ឆ្នាំអីគេមិនទុកទេខ្ញុំ8-10ឆ្នាំពី10ឆ្នាំមុន5-10ឆ្នាំមុនលេខឆ្នាំអីថាអីចង់ដឹងខ្ញុំរកឃើញព្រៀបមកកុំភ្លេចមកខ្ញុំរកឃើញទេរដ្ឋាភិបាលគេដឹងទាំងអស់កុំភ្លេចតែយើងមកជន់ដីអូស្ទ្រីថ្ងៃណាមកទល់ថ្ងៃគេដឹងទាំងអស់ថាយើងធ្វើអ្វីយើងធ្វើការប្រមាណឆ្នាំយើងបងតាក់ប្រមាណរៀលគេដឹងទាំងអស់ក្នុងសល់នេះយើងការគ្នាមកយើងបែកបាក់គ្នាដឹកទៅវិញដោយសារយើងប្រឹងប្រល់គ្នាទៅការការមិនត្រឹមត្រូវគេដឹងទាំងអស់មន្ទីរពេទ្យក៏ដូចគ្នាទៀតកុំភ្លេចតែចូលមន្ទីរពេទ្យអ្នកណាមិនដឹងខ្ញុំគេដឹងទាំងអស់ខ្ញុំមានសិទ្ធិដឹងទាំងអស់ចុចមកបាច់ខ្ញុំដឹងណាគេក៏អញ្ចឹងតែចុចមកមកគេដឹងទាំងអស់គេចុចហើយគេសួរយើងថាយើងទៅទីថនណានេះជារឿងបញ្ហាមួយដែលខ្ញុំជួបមកបងតិចតានេះនិយាយពីរឿងនេះសិនមុននឹងចូលសនុំនីតិសុខភាពគេថាគេយើងទៅពេទ្យគឺមុខនេះខ្ញុំកាលនៅពេទ្យ8ឆ្នាំគឺខ្ញុំទូរស័ព្ទហ្វូនតែម្ដងទៅអសតការីអសតស្ថានណាមួយមកបងប្អូនកុំទៅលូតហក់ចាស់លូតហក់មិនអីទេប៉ុន្តែគឺថាបើយើងអត់ទៅហ្វាមស៊ីមួយណាដែលយើងរោគប្រចាំកាយគឺទៅតែសុខហ្វាមស៊ីហ្នឹងតែបើយើងមិនពេញចិត្តយើងដូរវាចាក់បណ្ឌិតដូចគ្នាមែនថានេះគឺត្រូវការ second opinion គឺថាយោបល់មួយទៀតមែនថាខ្ញុំនិយាយវាចាក់បណ្ឌិតរៀងរាល់យុគអាទិត្យស្ដាប់ប្រលោកដល់វាចាក់ដែល Rosewalker គាត់និយាយចឹងចឹងនេះគាត់ថាត្រូវការយោបល់ទី2បើអ្នកឯងមិនច្បាស់អីទៅយោបល់ទី2មិនមែនថាយើងទៅវាចាក់បណ្ឌិតមួយគឺតែទៅមែនណាយើងត្រូវទៅគាត់ប៉ុន្តែបើយើងមិនច្បាស់លាស់ខ្លួនយើងតែខ្ញុំដូចចេះវិចារណិតដូចនំមិនប្រមស្ដាប់យល់អំពីរោគរបស់យើងទេយើងទៅរោគយោបល់មួយទៀតយោបល់មួយទៀតព្រោះមនុស្សតែងតែមានកំហុសខ្ញុំក៏ខុសខ្ញុំនិយាយយុគនេះក៏មានខុសអីខុសព្រោះមនុស្សយើងមិនអាចឲ្យសុខចិត្តអស់ខ្ញុំរៀនសូត្រកន្លែងនេះពីដើមខ្ញុំចង់ឲ្យគេសុខចិត្តទាំងអស់គ្នាតែខ្ញុំយល់ឃើញថាបើគេម្នាក់មិនយល់ព្រមយល់ច្បាស់ទេគេមិនចង់យល់គេគឺនៅគេស្អប់យើងចឹងដូចច្បាស់ឬឡានចឹងគាត់ទៅប្លានលោឡានអខ្ញុំភ្លាមមករឿងខ្ញុំភ្លាមគេផាទី2ទៅផាអាឡូឌីងហ្សូនទៀតអាឡូឌីងហ្សូនតែយើងអង្គុយតែមនុស្សទីក៏ផាដែរតែប្រព្រឹត្តពុននៅក្នុងឡាននេះមិនខុសនេះណែមកលេងខ្ញុំទៀតតាមពិតមិនមែនមកងារខ្ញុំ
សាលាក្រុងស៊ីអូកសរិយមថាកុំលវល់ប្រាប់អ្នកឯងមកតាមជឿនេះគាត់ធ្វើសម្បត្តិឲ្យខ្ញុំពីខ្ញុំដែរព្រោះនេះតែសេតអ្នកឯងទៅជួបក្រសួងនេះក្រសួងនោះក្រសួងនោះប៉ុណ្ណឹងចាំថាចាំបងប្អូនត្រូវយល់ថ្ងៃថាគេនឹងអំឡងខ្ញុំចង់ពន្យល់ព្រោះអសតការីខ្ញុំពិបាកគ្នាសតការីនេះឬក៏គ្នាមកពីប្រទេសអូស្ត្រីខ្មែរខ្មែរមកគ្នាច្បាស់លាស់ច្បាស់ត្រង់ត្រង់ធ្លូមកអានឹងនេះពិបាកកុំឲ្យគ្នាធ្វើខ្លាំងខ្លាំងគ្នាធ្វើអត់ដូចទេតែអានេះការពិតខ្ញុំនិយាយមែនថាបន្ទោសបងប្អូនមួយចំនួនទូចទេទៅទិញតែគេទេមកចំហៀនមិនព្រមតែ50ម៉ែត្រទៅ100ម៉ែត្រដុកទៅវិចារដុកទៅលីតឲ្យចិត្តខ្ញុំអត់បងខ្ញុំនេះខ្ញុំប្រាប់ត្រង់សុកចិត្តទៅទិញគេគេមិនធ្វើឲ្យយើងអត់ហ៊ានស្ដីឲ្យគេទេសុកចិត្តមករោរឿងគ្នាឯងវិញមួយចំនួនទូចទេមួយចំនួនធំគេជួយខ្ញុំមិនមែនចង់ជួយទេគេថាចង់ជួយជួយឯងគេមែនទេច្បាប់គេថាបើយើងស្គាល់គេឲ្យយើងពំពេញរដ្ឋាភិបាលខាងច្បាប់ទុកចិត្តអសតការីជាអ្នកត្រង់បងប្អូនមើលស្ថិតិរៀងរាល់ឆ្នាំមួយឆ្នាំម្ដងគេថាតើមុខវិជ្ជាណាមួយដែលគេទុកចិត្តជាងគេពី1ទៅ100បងប្អូនមើលទៅដឹងខ្ញុំមិនបាច់និយាយគេថាអសតការីគឺលេខ2លេខ3លេខអីហ្នឹងណាអាហ្នឹងតែគេចង់ណែនាំបានគេឲ្យប្រគល់មុខនឹងងារយើងឲ្យទៅសញ្ញាថាទទួលស្គាល់អ្នកហ្នឹងប្រកាសជាមនុស្សចំក្រៅចូលសញ្ជាតិចោះហើយចូលសញ្ជាតិគឺក្នុងកុំព្យូទ័រគេរាប់រយរាប់ច្រើនឆ្នាំចាំបងប្អូនចង់ទៅរកបន្តិចទៀតឯង100ឆ្នាំមុនបើចៅចៅយើងចង់រកយើងគេរកឃើញហ្នឹងយ៉ាងមិនថាសពថ្ងៃគេរកឃើញមិនដាច់មានឯកសារចាំមិនចង់សងគេហៅថារូបីកម្ពុជាត្រូវសង់ museum ណាសារមន្ទីរនៅទីក្រុងស្វីសចង់សង់មួយដើម្បីចឹងមិនបងប្អូនយល់ច្បាស់ទៅកន្លែងណាចូលស្ទឹងតាមបាត់ចូលសុកតាមប្រទេសសូមចំណាយពេលមួយថ្ងៃតែឆ្លៀតរៀនពីគ្នាឯងសួរចុះសួរឡើងចឹងបាទមកអត់ទេមកហ្វាមស៊ីខ្ញុំទៅសួរខ្ញុំជួយពីយល់បើចង់ធ្វើនេះទៅចេះធ្វើចេះទៅចេះនិស្សិតមកពីស្រុកខ្មែរខ្ញុំជួយចិត្តជួយឲ្យយល់បងតាំងពី20ប្លាយឆ្នាំមកខ្ញុំហត់មិនល្មមមិនក៏ខ្ញុំនៅជួយឲ្យយល់ឲ្យយល់ថាបណ្ដាប្រទេសនេះបើយើងមិនយល់ទេពិបាកខ្លួនយើងមកខ្ញុំចាត់ប៉ាពីមកថាបើយើងមិនយល់ស្មោះប្រទេសយើងធ្វើបាបខ្លួនយើងទៅណាក៏គេហើយសះខ្លះសះខ្លះគេនេះថាឃើញតែយើងដូចស្រោគេធ្វើគេនេះថាដាក់ខ្សែលើយើងមកតែទីគេគេមិនស្គាល់ឲ្យគេថាគេអត់ចេះធ្វើគេអត់ចេះធ្វើតែលំផាំស៊ីតែលំផាំស៊ីណាស់ណាហើយខ្លះអត់យល់មកខ្ញុំខ្ញុំអត់ចង់បានលុយទេគេយកឲ្យច្បាប់ឲ្យពួកការពេលវេលារបស់យើងតែងឲ្យជួបបុណ្យការជួបបុណ្យនោះមិនមែនទេបានបុណ្យខ្លួនឯងហើយចង់បានលិខិតជួយជា5ដុល្លារក៏ខ្ញុំជួយដែរ2ដុល្លារខ្ញុំដែរ2ដុល្លារបើថាជួយលិខិតក៏ផ្ញើសម្បត្តិទៅជួយអរគុណណាណាហើយលិខិតខ្លាំងតានោះវាអស់2ដុល្លារបាត់ប៉ុន្តែបងប្អូនចូលបានខ្ញុំចេញលិខិតជូនដើម្បីអីដើម្បីបានលុយតាក់ពីរដ្ឋមកវិញទី2បានសម្បត្តិអរគុណសំខាន់សម្បត្តិកាលណាបានសម្បត្តិអរគុណបងប្អូនកុំបោះចោលខ្ញុំថាឲ្យទុកមកជីវិតដែលខ្ញុំជម្រាបបងប្អូនយុវតែនេះចឹងអមអមទាំងអស់កាលណាគេសម្បត្តិថាអរគុណយើងហើយណាយើងទុកអានឹងមួយជីវិតកាលណាយើងសុំការងារគេធ្វើក្តីយើងសុំតលីបងប្អូនក្តីបើយើងអាសាជួបបងណាដំណីពេតក្តីកម្ពុជាចឹងក្តីយើងយកយើងយកសម្បត្តិអរគុណនេះទៅ copy ទៅឲ្យខ្ញុំសញ្ញាពួកខ្ញុំសញ្ញាមានសិទ្ធិថាសញ្ញាទៅកដាសសញ្ញា copy នឹងគេប្រើដូចពីនេះយ៉ាងយើងទុកឲ្យពីនេះនៅផ្ទះទៅអាហ្នឹងតែសំខាន់ម្ល៉េះយើងទៅបន់ម្ដងម្ដងដែលចៅ 100% ទឹកដល់តែមុនមានន័យថា
បើយើងចូល10រៀលយើងបាន10រៀលមកវិញរត់ជូនយើងមក10រៀលមកវិញខាងតាអានេះខ្ញុំបរិយាបងប្អូនតិចតចាំមុនចូលពោះជារឿងជួបប្រទេសរសឹងតមកត្រូវចាំមើលស្អែកខ្ញុំទៅនឹងមានបញ្ហាខ្ញុំដឹងថាមានបញ្ហាទៀតសឹងតរងហើយបញ្ហាក្បិចកបុកឯងប៉ុន្តែខ្ញុំអត់ពិបាកចិត្តខឹងសមុខគាត់ទៅពិញ្ញុលប៉ុន្តែមិត្តអ្នកតកាខ្ញុំជួយនេះខ្ញុំបញ្យល់ចំណាយកន្លះម៉ោងឲ្យយល់ច្បាស់ពេកទៅចេះយើងទៅចេះចេះមកនេះដល់ចេញទៅបកគលខ្ញុំមកប្រាប់វិញតោះឲ្យទៅដល់លូខាងចេញទៅខឹងមកហើយអត់សប្បាយចិត្តណាកាលណាយើងមកប្រទេសនេះយើងបញ្យល់ច្បាស់ពេកខ្ញុំជួយបញ្យល់ឲ្យយល់តែជាខឹងខ្ញុំមានអានឹងខ្ញុំមិនដឹងធ្វើមិនទៀតទេអញ្ចឹងខ្ញុំអស់សមត្ថភាពខ្ញុំហត់ណាថ្ងៃនេះយើងគ្មានពេលសម្រាប់បងប្អូន Facebook មិនដឹងមានពេលដាក់អីផងណាមកហើយថ្ងៃនេះទៅយកបាញ់ក៏ទៅទៀតរឿងណាពីការ NDIS ជាមួយរដ្ឋមន្ត្រីជាមួយអីនោះគឺមិនដឹងមានពេលដាក់ផងនិយាយប្រាប់ត្រង់ហើយមកនេះញ៉ាំតបបានញ៉ាំបាយនិយាយផងបើចង់ឲ្យយើងយល់នេះខ្ញុំអត់ចង់បានអីក្រៅពីយល់នេះណាច្បាប់បើយើងយល់ទៅវាស្រួលជួយប៉ាសពតនេះទៅតោះច្បាស់ឡើងទៀតហើយខ្លះមកសញ្ញាឥឡូវថាខ្ញុំនិយាយរឿងនេះគឺថាមិនថាណាទេឥឡូវចង់សញ្ញាបើថាមានប្តីប្រពន្ធសាសគីទៀតតែចង់ផ្ទីអីមួយដល់យើងណាដល់ប្តីអត់មកទេមកសញ្ញាឲ្យយើងសញ្ញាអានកូត្រាណាកូត្រាមិនកូត្រាដែលយើងអ្នកមកនេះខ្ញុំថាការពារយើងខ្ញុំសញ្ញាសាកសែងការពារយើងអ្នកប្តីដែលអត់មកហ្នឹងថ្ងៃក្រោយគេកន្លះពាក្យតែមួយម៉ាត់ទេខ្ញុំនឹងអ្នកនឹងអ្នកអូនឯងនឹងជាប់គុកអត់ឯងចេញគេថាយើងលួចសញ្ញាគេព្រោះអ្នកសញ្ញាទៅសញ្ញាមុខខ្ញុំទៅយក license មានរូបឥឡូវគេខ្ញុំជម្រាបបងប្អូនយើងច្រើនណាស់ចូលចិត្តទៅថតដាក់មុខមកហ្វូនមកបង្ហាញច្បាប់មិនអោយដាច់ខាតពួកក្នុងបងប្អូនយើងចង់កែអីក៏បានណាខ្ញុំដាក់រូបថតរូបហ្នឹងកែរូបបានព្រាប copy paste បានព្រាបយើងឃើញបងប្អូនដែលចូលចាក់លេងក្នុង Facebook ហើយបងប្អូនសម្លាញ់ស្រីខ្ញុំខុនឆេងណាបែលាបែលាវិញចឹងមកកែទៅជា app មើលតាទេបផ្សំដូរនេះគេមុតមុខយើងដូចខ្ញុំនេះចង់កែទៅជាស្អាតដល់កាលហ្នឹងម្លឹងអវ័យអវ័យដែលមកមកសញ្ញានៅហ្វាមស៊ីក្តីទៅពេទ្យក្តីហើយកាលចង់សញ្ញាទៀតបើខ្ញុំអត់នៅមានសញ្ញាចាំចុះទៅពីស្ទឹងត្រូវទៅបណ្ណាល័យយប់នេះខ្ញុំដាក់ខ្ញុំចេះភ្លេចខ្ញុំដាក់នៅបណ្ណាល័យខ្ញុំអ្នកបង្កើតពីកូវីដខ្ញុំហត់ពេកខ្ញុំក៏ឲ្យសាលាក្រុងរៀបចំនៅបណ្ណាល័យស្ពីងបាទបាទអានេះគឺសំខាន់ណាស់មកគេត្រច្បាស់មុខយើងអីយើងគឺបាក់គេសេរីជួយបាទអានឹងឲ្យយល់ច្បាស់ណាស់ច្បាស់ច្រើនណាស់ដែលសួរខ្ញុំចង់និយាយខ្ញុំចង់ចិត្តលើប្រធានបတ်មួយខ្ញុំបន្ថែមច្បាស់បន្តិចតិចឲ្យបងប្អូនយល់ទៅតោះតាមណាដែលតាមដាននោះនៅប្រទេសអូស្ត្រាលីបងប្អូនណាលើបងមកប្រធានបတ်យើងទៅចង់ខ្ញុំចិត្តចិត្តតែឃ្លៀកចាប្រធានដែលបងប្អូនលីបិតៃឲ្យបងខ្ញុំល្អខ្ញុំស្រឡាញ់ប៉ុន្តែជួននេះខ្ញុំនៅគេថាបើមិនជម្រាបបងប្អូនទេវានៅតែមានបញ្ហាខ្លួនឯងធ្វើបាបខ្លួនឯងទៅវិញខ្ញុំអត់បញ្ហាទេណាប៉ុន្តែអសតការីទាំងអស់គេមិនទេសាសគេជាពិសេសគេមនរវល់មកគេខ្លាចច្បាប់ណាគេខ្លាចច្បាប់មកពុះច្បាប់គេប្រាប់ច្បាស់មកណាឯងតែហ៊ានធ្វើសញ្ញាអត់ស្គាល់ធ្វើបង្កើតអា false ធ្វើអាខុសដាក់ file ក្នុង computer ក៏គេទៅឈ្មោះយើង medical យើងដាក់លួចបង្កើតតែអានឹងរឿងគ្រោះថ្នាក់ធ្ងន់ណាគេទោសមកខ្ញុំចង់និយាយពាក្យទោសហ្នឹងឥឡូវបកពីរឿងអ៊ំអ៊ំកណ្ដាលយើងចាស់ក្ដីអ៊ំអ៊ំត្រូវការថែរក្សាកណ្ដាលសុខភាពកណ្ដាលនេះទៀតហើយអ៊ំអ៊ំចេះថាចាស់ហើយមិនក៏ដូចជាអត់សូវឃ្លាន
រឿងថាយើងចាស់យើងអត់ប្រើធម៌ពុលគឺយើងអត់សូវឃ្លានទេគួរតែអត់សូវឃ្លានល្អតែស្រកកលោគឺជារឿងធម្មតាទៅចោះកំគិតពេកស្រកលើកលែងវាមានពុយមូលហេតុពេលអមស្រីស្រីស្រកកលោលឿននេះយប់នេះខ្ញុំពុយអាទិត្យមុនខ្ញុំជម្រាបពីខ្មែរខ្មែរហើយឲ្យតែខ្មែរទាំងចាស់លើកនេះខ្ញុំនិយាយទៅចាស់តែកាលស្រកទៅមុនដល់អត់មូលហេតុហើយលឿនពេកអានេះត្រូវទៅជួបបញ្ចាំបណ្ឌិតជួយឲ្យឈាមចេញតាមនិមុខយើងដល់ដឹងខ្លួនទីបន្តិចឯងហើយធ្វើចិត្តដែរយើងទៀតគេចាប់អារម្មណ៍តែវាស្រកបន្តិចម្ដងឲ្យសឹងមិនសូវឃ្លានមិនសូវញ៉ាំហើយមិនសូវធ្វើការអានេះជារឿងធម្មតាតែបើយើងស្រកចាស់យើងត្រូវតែស្រកនេះបើតាមទស្សនីយធម្មជាតិណាតែយើងចាស់យើងត្រូវតែស្រកកលោតែនៅស្រុកនេះយើងរស់ដើម្បីញ៉ាំអានេះជាបញ្ហាទៅវិញទេបងប្អូនមើលខ្ញុំ subscribe មើលរាល់ YouTube កញ្ចែងមកនិយាយពីរឿងតោមួយទៅចុះសត្វតោតែងតែស៊ីវាចង់ស៊ីដំរីទៀតខ្ញុំឃើញវាវាយមួយដំរីទៀតវាចង់ស៊ីដំរីទៅវាពាត់ដំរីចង់ស៊ីដំរីវាស៊ីក្បីវាស៊ីឆ្លុះវាស៊ី giraffe ទៀតអូវាប៉ិនស៊ីតើវាចាប់មកវាខំកមុនដើម្បីដាច់ទាំងហើមដើម្បីងាប់មកអាមួយស៊ីកន្ទុយអាមួយនេះខំកន្ទុយអាមួយខំកមកតែដល់តែចាស់ទៅវិញនឹងខ្ញុំមើលទៅខ្ញុំចង់ដាក់ហើយប៉ុន្តែដាក់ទៅគេចាស់ឃើញច្រើនពេកវាអត់នេះណាឲ្យគេរកឃើញខ្លួនគេពេលចាស់ទៅដឹងមិនហ្នឹងតោនឹងអង្គុយចាំគេចាំស្លាប់ហ្នឹងយំដើម្បីរស់នេះហ្នឹងយ៉ាប៉ុន្តែនឹងអ្នកណាស៊ីតោនវិញគឺពួកអាហៃអ៊ីណាពួកអាឆ្កែព្រៃមកស៊ីតោនអាតោនយន់វិស៊ីខ្លាអាស៊ីអាឆ្កែណាឆ្កែមកស៊ីវិញវាដេកអត់គេស៊ីវាឈឺធ្ងន់ទេមកវាអត់កម្លាំងហើយអត់មានដូចយើងមនុស្សយើងមានចាំមកពួកម្ដាយឬមាននៅសេចក្ដីហូមនៅពួកសត្វអត់ទេចាំតែសត្វគេស្លាប់ហើយសត្វដូចគ្នាដែរខ្ញុំឃើញខ្លះដាក់ Facebook ខ្ញុំឃើញកំសត់ចាស់តែនៅសកកណែតាំងឯដាស្លាប់ណែនឹងព្រោះអត់ទៅរួចទៀតវាអស់កម្លាំងកែឡានវាចាស់ពេកផ្លែឈើវាទុំវាជ្រុះណាម្ល៉េះអ៊ំអ៊ំខ្លះអានេះមិនមែនទាំងអស់គ្នាកណ្ដាលតែប្រសិនជាស្រកកលោតិចម្ដងតែអាបៀមអាយទៅវត្តរមត់ទៅមុនល្អទេកំព្រួយខ្ញុំចេះថាកំព្រួយស្រកទៅដល់ល្អណាស់កាលល្អណាស់ខ្ញុំអតិតមុនមួយនោះបោមួយនោះក៏មកសួរខ្ញុំថាគាត់ពីដើម80កន្លោជាងលើកគាត់នៅ68គាត់ដូចថាសក់កន្លោគាត់ថាគាត់អត់សូវឃ្លានហើយគាត់ទៅនោះប្អែងទៀតខ្ញុំថាណែ68កន្លោនៅតែខ្ពស់ណាកម្ពស់ណាត្រូវសក់10កន្លោទៀត5 10 2 13 16គាត់ហ៊ឺគាត់ចង់ឡើងដល់ទៅ70កន្លោ80កន្លោវិញខ្ញុំថាអត់កើតទេមិនកើតយើងមិនយល់ទេតែយើងឡើងខ្លាំងកាន់តែធូនណាទឹកនោមផ្អែមដោយសារអ្វីដោយសារលើកទឹកលោទេបងប្អូនអញ្ចឹងបាទខ្ញុំចេះចូលចិត្តបង្រៀនឲ្យវាស់រង្វាស់រមល់ទៅមុនឬក៏ចេះបង្ហាញអាម៉ែតនេះបងប្អូនអាម៉ែតវាស់នេះណាអានឹងដែលចង់ដឹងបងប្អូនណាបងប្អូនហើយខ្ញុំគាត់ប្រភមខ្ញុំសួរគាត់មកអីខ្លះទឹកនោមផ្អែមក៏មានលើឈាមក៏មានកូលេស្តេរ៉ុលក៏មានស្អីក៏មានណាអានឹងដោយសារតែខ្លាញ់ហ្នឹងឯងមកខ្ញុំនិយាយសរុបជាប់នេះថាសុខភាពរបស់យើងទាំងអស់គ្នាទាំងនារីទាំងបុរសគឺថាធ្វើម៉េចកុំឲ្យលើសកន្លោការហាត់ប្រាណគឺជាអត្តន័យថ្មីពួកយើងធ្វើការវិខខគ្នាពីដើមយើងអត់មានកុំព្យូទ័រអត់មានឡានអត់មានជាងអត់មានថេតអត់មានខ្មោចយោឯងអត់មានទេគឺថាគឺយើងតែមានតែ
មានតែរោគហូបញ៉ាំដើរពីដើមអត់មានកភ្លើងអត់មានកបិតអីណាមានតែចលួញជ្រួញអីហ្នឹងតែចាក់រោត្រីឬអីហ្នឹងឬក៏យើងដេញសាយឬក៏បែបប្រជាញ៉ាំចែចប់ចែចប់អត់មានកម្មសិទ្ធិអត់មានអីទេតែឥឡូវយើងផ្សេងយើងបង្កើតយើងជាមនុស្សយើងបង្កើតអានេះជារបស់ទស្សនៈរបស់ខ្ញុំណាយើងបង្កើតនេះបង្កើតនោះបង្កើតគ្រប់ទៅតែម្ល៉េះមួយមួយគឺថាបើអត់ mobile phone អត់តសម័យអត់បានទៀតតាមពិតយើងមិនបាច់តសម័យណាណាបើគាត់តែគាត់តែប្រើតាក់ទងកូនចៅនោះកាលណាទីយើងមានអានេះនោះច្រើនពេកអាហ្នឹងធ្វើញៀនញៀនទៅបញ្ហាទៀតបញ្ហាដល់សុខភាពរបស់យើងណាតែចិត្តសាដូចយើងជម្រាបមុនណា mobile phone នេះតែយើងមើលអត់ឈប់លេងហ្គេមលេងអត់ឈប់ក៏មកយើងរួយបងប្អូនរួយអាក្រេមីតអាកន្លែងដែលយើងចង់ចាំឯក៏វាអត់មានដែរក៏ព្រឹកព្រះហើយវាមិនឡានហូតទេយើងអត់ប្រើវាតែយើងអត់ប្រើខួរក្បាលយើងអត់ប្រើវាយើងនឹងខាតដែរពាក្យអង់គ្លេសវាថា you don't use it you lose it មែនបងប្អូនជឿសាច់ដុំយើងដូចគ្នាបើបងប្អូនអង្គុយនៅផ្ទះតែមួយខែមួយអត់កម្រាច់ទៅណាមើលទៅទូមួយអីមកដើរតែបន្តិចចិត្តបងប្អូនជឿមួយខែក្រោយដើរលេងរួយឡើងពួកយើងកើតមកត្រូវតែគ្មានសម្រាប់អីស្កាមពីដល់យើងបង្កើតការធ្វើការនៅអូហ្វីសអាយើងបង្កើតការនេះពីដើមអត់ទេយើងមានណាយើងរស់ទៅតាមធម្មជាតិតែផ្លែឈើបង្កើតធម្មជាតិបង្កើតអីមកយើងញ៉ាំតែហ្នឹងហើយធម្មជាតិបង្កើតអីយើងញ៉ាំហ្នឹងបើអត់ក៏អត់ទៅតែយើងសាក់ល្បងឈុតអីយើងជ្រុលដាក់ផ្សិតមិនត្រូវនេះយើងស្លាប់ទៅយើងដឹងរៀនសូត្រប្រាប់គ្នាឯងថាអាផ្សិតហ្នឹងក៏ញ៉ាំតែដាក់ទៅវាស្លាប់ខ្លះចូលចិត្តនិយាយពីរឿងគេហៅថាក្របស្លែងពេលដែលល្អគឺល្អណាស់ប៉ុន្តែពេលដែលគ្រូថាអត់អ្នកណានិយាយក្របស្លែងខ្ញុំរៀននៅហ្វាមស៊ីសុខភ័យរៀនក្របស្លែង strychnine ពីអង់គ្លេសហៅ strychnine គេយកជាតិចេញមកគេយកទៅប្រើជាថ្នាំបើនៅគេលេងប្រើហួសសម័យតាំងពីខ្ញុំនៅកូនសិស្សមែនណាបាទតែយើងអត់ដឹងថាអានោះផ្កាយដាក់ទៅណាតែយើងដឹងថាយើងញ៉ាំប្រមាណចំណិតទេអាស្លែងហ្នឹងធម្មជាតិដែរអានេះខុសទៀតខ្ញុំមិនចង់និយាយឲ្យបងប្អូនយល់ថាអ្វីដែលធម្មជាតិបង្កើតមកគឺយើងញ៉ាំបានមិនមែនអញ្ចឹងទាំងអស់ណាជីទូជីរូតជីឌីយើងផ្ដាំយើងមកថាកុំញ៉ាំអានេះកុំញ៉ាំអានោះព្រោះយើងគាត់ទីសោតហើយដាក់ទៅវាស្លាប់ម្ល៉េះក្របស្លែងកុំថាអឺដាក់ទៅជានេះជានោះខ្ញុំមិនជឿទេបើជួយមែនបើគេអាចជួយដល់រោគខ្លះតែឲ្យដឹងថាតើប្រមាណចំណិតត្រូវញ៉ាំមកតែជ្រុលមិនជ្រុលទៅឋានសុខហើយគ្មានបោកបួយទេអាហ្នឹងអញ្ចឹងមកថាអ្វីខ្ញុំបោកពីរឿងអ៊ំអ៊ំថាភាសាអីក៏ដោយប្រយ័ត្នខ្ញុំចូលមហូបឥឡូវពេលនេះមកខ្ញុំចាប់ប្រាំនិយាយមហូបណាដែលយើងអត់ឃ្លានកុំគិតតែអត់ឃ្លានសោះដោយសារមូលហេតុផ្សេងអត់ឃ្លានដោយសារយើងអត់បញ្ចេញធម៌ពុលអាហ្នឹងជារឿងធម្មតាទេយើងបើអត់ចាក់សាំងយើងបើអត់បើកឡានតាណាទេយើងអត់ត្រូវការសាំងទេតែយើងបើជួនអីយើងមានសាំងលើហ្នឹងមកថាយើងលើ5គីឡូជួនយើងញ៉ាំតិចតួចបានដើម្បីឲ្យស៊ីសាំងចាស់តែមិនចឹងទេយើងមានបញ្ហាមកតែយើងលើគីឡូស្អីក៏មកដែរខ្ញុំជម្រាបលើគីឡូគឺខ្លាំងហ្នឹងឯងខ្លាំងជាមូលហេតុគ្រប់យ៉ាងធ្វើឲ្យយើងមានរោគគ្រប់បែបយ៉ាងមកខ្លួនយើងបាទអានឹងបកខ្លាំងអញ្ចឹងថាខ្លាចយល់ថាអូធម្មជាតិខ្ញុំជម្រាបបងប្អូនវាតកតងនឹងរឿងការហូបចុកឡើងស្អីក៏ដោយវោធម្មជាតិធម្មជាតិធម្មជាតិការប្រពៃធម្មជាតិនឹងខុសស្រឡះគឺតាមបំភ្លៃមតិមហាជនអានឹង
ញ្ចឹងបានអនឡាញលក់ដាច់ស្អីក៏លក់ដាច់ដាច់រាប់ម៉ឺនម្នាក់រស់ស៊ីមានហ្នឹងអនឡាញតែមិនស្ដាប់វិជ្ជបណ្ឌិតនិងអ្នកឯកទេសឬអសតការរៃទៅខំរៀនសាលាអត់ទេតែដល់សុំចាំផ្ដាច់គេមិនឲ្យដុកទ័រ Google ទេបងប្អូនស្ដាប់វិជ្ជបណ្ឌិតនោះបងប្អូនកុំសឹងជឿដុកទ័រ Google ពេកតែជឿនឹងបញ្ហាខ្លួនឯងពលអ្នកបញ្ចូលហ្នឹងគាត់មិនតែឯកទេសបើយកលោកអ្នកឯកទេសមកបញ្ចូលក្នុង Google ទេហ្នឹងណាមានលុយអ្នកណាឲ្យអ្នកឯកទេសហ្នឹងមួយម៉ោងគេឲ្យប្រាក់ខែគេមកហើយគេត្រូវការទីកន្លែងនោះអ្នកបញ្ចូលគ្នាគាត់បញ្ចូលនេះស្អីក៏ដោយឲ្យតែមានមកគេបញ្ចូលដាក់ថានេះបញ្ចូលនោះប៉ុន្តែវាត្រូវច្រើនដែរវាត្រូវច្រើនមែនខុសនោះទេវាត្រូវការច្រើនប៉ុន្តែវាខុសប៉ុន្តែយើងមិនអាចវិនិច្ឆ័យដោយសតការីវិជ្ជាមិនដឹងនោះយើងរៀនយើងវិនិច្ឆ័យពួកយើងចូលសាលា8ឆ្នាំអសតការី5ឆ្នាំអញ្ចឹងយើងអាចមានការវិនិច្ឆ័យទៅតាមដែលយើងចម្រិតតម្រេះរបស់យើងដូចខ្ញុំជម្រាបអញ្ចឹងការសិក្សារស់សិក្សា75ឆ្នាំអាយុលើ90មិនគ្រប់បានយូរខ្ញុំអាចបកស្រាយបានទៅតាមវិទ្យាសាស្ត្រឬអីបានរស់បានយូរគឺខួរក្បាលរបស់គាត់ចេញជាតិគីមីសបាយរហូតអាស្ទេអរម៉ូនអាស្តូទីសអត់ចេញសោះខ្ញុំថ្ងៃគាត់ចិត្តល្អការរស់នៅបានយូរចិត្តល្អគឺចិត្តល្អបច្ចុប្បន្ននេះបងប្អូនណាបងប្អូនលោកលោកគិតថាជាតិក្រោយជាតិក្រោយទេយើងគិតនឹងប្របាកចិត្តទៅវិញនេះខ្ញុំនិយាយដដែលដែរខ្ញុំជឿចិត្តនិយាយកន្លែងពូរោគ mental health រោគចិត្តសាននេះពិភពលោកមានច្រើនស្រុកយើងក៏ច្រើនមែនតែយើងមិនទទួលស្គាល់ឬក៏យើងមិនដឹងទេតាមពិតរោគចិត្តសាធ្វើឲ្យយើងមានបញ្ហាគ្រប់យ៉ាងមកទៀតអញ្ចឹងបានឆ្នាំលោករោគបាក់ទឹកចិត្តលោកដាច់ណាស់នៅស្រុកនេះដោយសារតែគូក្បាលយើងចេះតែបញ្ចេញពេកចេះតែបញ្ចេញចិត្តបាទចិត្តអាក្រក់កាកូទីសុលអាបួននឹងអត់ចេញទេខ្ញុំនិយាយលេងចាស់ចាស់សាច់ថ្ងៃនេះគ្រាន់តែមក50សេនដុល្លារម្ចាស់ថ្លៃអើយទៅខូលឃើញគេលក់10ដុល្លារទៅ Woolworths មួយលាហាក៏អត់សบายចិត្តខ្លួនឯងដែរមួយម៉ោងដែរអូចេះតែវោហាមនេះហ្នឹងដល់ចឹងទៅអាការមួយថ្ងៃមិនគិតតែពីរឿងប្របាក់ចិត្តអាម៉ាសេន50សេនដុល្លារហ្នឹងខឹងថានោះដល់និយាយអាក្រក់ពី Pharmacy មួយទៅ Pharmacy មួយហ្នឹងនេះខ្ញុំនិយាយប្រាប់បងប្អូនយប់នេះបន្តិចទៀតចុះខ្ញុំផ្សេងខ្ញុំមានpolicy របស់ខ្ញុំថាបើបងប្អូនយល់ឃើញថាបងខ្ញុំថ្លៃជាងកុំព្រួយប្រាប់ទៅឲ្យមានផុសតាំងថាលើគេលក់តែ10រៀលខ្ញុំលក់មិន10រៀល50សេនប្រាប់ទៅពួកខ្ញុំចោះឲ្យឬមួយទៀតបើប្រសិនជាទៅឃើញណាថារបស់គេថោកជាងថតរូបមកបង្ហាញភ្លាមភ្លាមមកពួកខ្ញុំនឹងចោះឲ្យដូចហើយឬចោះថោកទៀតផងឬរឿងមួយថា25ដុល្លារទេមិនក៏ថ្លៃមេះគេដល់25ហើយដល់អ្នកតកាយចុំទីចូលបាន25ផងហ៊ុនបីលក់25មិនខាតអរេបិទាចឹងសុំទៅថតអត់ទៅថតអត់ទៅមកអីបានតែនិយាយអានោះវាទៅជាពិបាកខ្លួនឯងវាធ្វើបាបខ្លួនឯងខ្ញុំអត់គិតទេបើតែមិនទីនឹងធ្វើម៉េចប៉ុន្តែយើងធ្វើបាបខ្លួនយើងខួរក្បាលយើងបបោមឈាមចេញជាតិអា stress hormone អ្នកដែលសុខស្រួលខ្ញុំនិយាយពីអាស៊ីមួយថ្ងៃនេះនិយាយត្រង់ទៅចុះគាត់ទៅចិត្តធ្វើករីទៅអីមកជូនគេអូថ្ងៃឆ្ងាញ់ករីថ្ងៃនេះឆ្ងាញ់តើសនអីណែគាត់មកមើលយុគាត់ហ្នឹងចង់20ឆ្នាំក្មេងជាងអូឪមួយគាត់អាយុ94ណាអាយុ94មើលគាត់ខ្ញុំបានទៅចិត្តសប្លាយអីទេគាត់94មកហើយខ្ញុំសួរគាត់គាត់ថាគាត់សុបាយហ่าគាត់ថ្ងៃជួយនេះទៅគាត់សឹកគិតបានទេធ្វើបនគាត់ថាបនបច្ចុប្បន្នសំខាន់ណាបងប្អូនបើបនគិតខ្ញុំមើលហ៎មានការសិក្សាមួយពីការសាសនាច្រើនគ្រប់អស់ក្នុងការសាសនាមួយមួយពុទ្ធសាសនាមួយចំនួនតាមពុទ្ធសាសនាពុទ្ធអត់វ
ខ្ញុំដាក់ដែរខ្ញុំដាក់មើលបងប្អូនពេញយីជាសំគ្រេតែប្រពន្ធអត់មានយីពីរឿងជាតិមុនជាតិក្រោយអីទេណាអត់មានសោះអត់មានឋានសួគ៌ឋានលោកអត់មានជាតិក្រោយណាមានសាសនាខ្លះគេមានតែជីវិសាសនាគេវិញអ្នកដែលគិតព្រួយបារម្ភទៅនេះទៅនោះទៅឋានសួគ៌អ្នកហ្នឹងគឺសុខភាពអត់ល្អវិញពួកគិតពេកអាការគិតធ្វើឲ្យចិញ្ចែងជាតិពិបាកចិត្តទៅវិញដល់តែយើងឃើញគេពិបាកវេទនីជួយគេទៅស្រុកខ្មែរឃើញអ្នកអត់បាយប្រតិកម្មឬក៏យើងនៅនេះឃើញគេដួលនេះយើងជួយលើកគេអាហ្នឹងគូបាននេះគេបូមឈាមមើលអានេះខ្ញុំនិយាយពីវិជ្ជាសាស្ត្របងអាហ្នឹងបានណាលើកមកពីរឿងការហូបចុកអ៊ំអ៊ំបើណាយើងចាស់បន្តិចខ្ញុំនិយាយនារីសិនណាបងប្អូនកាលណាគាត់នេះកុំគិតពេកមិនស្រកគីឡូកុំគិតពេកអ៊ំសាមញ្ញខ្ញុំជួយឲ្យបាល់ខ្ញុំបោះឈាមគាត់4ដងឲ្យចំ1ម៉ោងបើឈាមគាត់នៅតែដូចថា4ដុល្លារនៅខាងក្នុង140មិន160ចំ150 140ជាងខ្ញុំមកបាត់ជួយទៅរកទៅថែងវិញដុកទ័រគាត់ជូនថ្នាំមួយលេខមុនដំបូងក៏ថាអីបើឡើយលេខទៅប្រកាសស្រកគីឡូច្រើនដែរប្រកាសកំប្រួយយើងឆែកមើលម្ដងបើស្រកដល់គ្មានមូលហេតុទេកំប្រួយស្រកនឹងល្អទៅវិញទេមិនការស្រកគីឡូជូនអីល្អទៅវិញទេបងប្អូនកុំបោះស្រកក្រោមក្រោមរង្វាន់រង្វាន់ទៅមុនក្រោម8 10កន្លះពីយើងចែកណាតងុនចែកនឹងកំពស់គុណនឹងកំពស់ក្រោម8កន្លះសុំយើងប្រួយបើថា9 10 9 10 20 21 22កំប្រួយអានឹងល្អទេតែចាំតែយើងទៅតែស្រកឯងក្មេងក៏យើងកំគួរឡើងគីឡូដែរយើងក្មេងខ្លះមកប្រាប់ខ្ញុំចៅងប់ហើយទឹកនោះផ្អែមបរានតែខ្មិចមកពីយើងឲ្យញ៉ាំនោះអត់គិតគូរទេឬកាលណាញ៉ាំខ្ញុំបញ្យល់ទៀតខ្ញុំនិយាយរងហ្នឹងនៅហ្វាមស៊ីបញ្យល់កូនចៅឯងយើងឯងដែលអ្នកចេះតែឲ្យញ៉ាំងប់អើយទឹកក្រូចនំឡូលីអាចស្គាល់ស្គាល់ឯងខ្ញុំមិនឃើញឃ្លានមកដល់ឃ្លានមកទៅវាអត់ទេគាត់បានយើងនឹងជម្រាបចឹងខ្លួនយើងតែញ៉ាំជាតិស្ករចូលឈាមពុបខ្លួនយើងដឹងថាមានថាមពលអត់ឃ្លានឯទៀតអាហ្នឹងចាំបានយើងអត់ឲ្យខ្សោយចិត្តញ៉ាំលំហូបអាហារណាដែលចូលលឿនពេកហៅ refined food ឬ ultra fine food ឬ super fine food មានន័យថាមកហើយយើងប្រើសម្រូបកុំឲ្យសម្រិតតែសម្រិតយើងនេះបង្កើតមិនសិនស្រូវអីនោះដល់សម្រិតពេកសម្រិតឯមហាសម្រិតមហាសម្រិតទៀតបញ្ហាបញ្ហាដល់ព្រិចផ្លែងទៀតហើយចំពោះទឹកនំប៉ែនទី3គឺអ្នកព្រិចផ្លែងហ្នឹងដែលញ៉ាំទឹកក្រូចញ៉ាំស្អីស្អីនៅសារដាជាតិអាក្លុយកូនវិជាតិនេះនោះហើយដាក់ប្រព័ន្ធច្បងទៅដូចម៉ាក់ដូណូលទៅវាតាំងពីខ្លាំងតាំងពីស្ករតាំងពីអំបិលតាំងអីទៅយើងវិញបណ្ដោយដាក់យើងហ្នឹងអាចបញ្ញាបើកុំគិតរឿងទំនុនចាស់ចារចាន់ទីនារីខ្ញុំជាពិសេសកណ្ដាហើយទូចិត្តឲ្យគាត់ទៀងតបភ្នែកគាត់មើលបើថាគាត់ចាស់ទីហើយសັບសក់គីឡូដល់លឿនទេហើយព្រៃភ្នែកគាត់ទូស្លាំងស្លាំងមិនទៅជួបប្រចាំដល់ខ្វះជាដៃយើងអាចលេខខ្លួនយើងបានទៅនៅតែឲ្យជួបប្រចាំដិតសិនតបុំឈាមមើលណាហើយសំយើងមកមករកធំលេខអាហ្នឹងតំនត់ចុះណាម្ល៉េះយើងត្រូវគិតកន្លែងនេះសំខាន់ហើយទី2ទៀតចាស់កាលណាតែយើងតំនត់ធួនពេករោគកាន់តែធួនទៅហើយតាំងពីរោគតំនត់ប៉ែមរោគឬឈាមរោគកលៀនរកឯកតខ្លាំងទៀតហើយដូចខ្ញុំជម្រាបបងប្អូនតែមុនមួយទៀតដែលបងប្អូនថាប្រចាំដឹងជួយចិត្តឲ្យកូលេស្តេរ៉ុលគឺស្រូវគេភាបាលកាលណាតែយើងលើឈាមគេឲ្យកូលេស្តេរ៉ុលតែបងប្អូនក៏កូលេស្តេរ៉ុលហើយកូលេស្តេរ៉ុលឲ្យទាបអ្នកនោះសួរខ្ញុំមួយថ្ងៃមុនថាអីកូលេស្តេរ៉ុលចុះទៅតែ4ជាងមិនក៏នេះកុំជប់បានមិនថាអត់បានទេពួកអ្នកទៅនោះផ្អែមទៅជប់ដល់ដុកទ័រទៅតែរឿងកូលេស្តេរ៉ុលមួយទៀតអានេះកុំថាខ្ញុំនិយាយមិនចង់ដឹងណាមិនចង់ដឹងលេខក្នុងកូលេស្តេរ៉ុលទៅមានក្បួនមួយទៀតគេហៅ
calcium score calcium score គេចង់ដឹងថាតើ calcium នោះណានៅក្នុងសរសៃឈាមយើងនេះនេះតើវាមានប្រមាណភាគរយ calcium score ហ្នឹងអានឹងគឺអាចដឹងតើវាច្រើនពេកអានឹងមកគេឲ្យលេខ5កន្លែងស្រុកបើវាទាបគេអត់ឲ្យដែរអានតាមវិជ្ជាបណ្ឌិតរស់មកគេក៏តែងតែទូមានប៉ុន្តែវិជ្ជាបណ្ឌិតជួននេះគាត់យកចិត្តទុកដាក់ខ្លាំងមិនដាក់មិនជួនទៅចុះមកកៀងមេដងឬក៏ដាច់សរសៃខួរឬក៏ស្ទះសរសៃខួរបានគាត់ទៅធ្វើគាត់ត្រូវមកគាត់ឲ្យលេខណាប៉ុន្តែអសតកាលោកវិជ្ជាបណ្ឌិតឯកទេសនៅរៀងរាល់យុគអាទិត្យ Radio 3W គាត់ជួយចិត្តថាសួរនេះឯងមានធ្វើ calcium score ដែលគាត់ថាធ្វើម៉ាហាសមុតមិនលេបទេប្រាប់វិជ្ជាមិនដែរវាឲ្យចុះអានឹងរឿងយើងជាមួយវិជ្ជាមិនដែរណាបងប្អូនណាបាទនឹងរឿងតំនួនចំពោះអ៊ំអ្នកគិតចាស់ចាស់ណាក្មេងក៏ដូចគ្នាដែរបើខ្ញុំចង់មូលផ្ដុំចាស់ចាស់យុគនេះហើយបើខ្ញុំចូលបរោះហើយមហូបអាហារខ្ញុំជម្រាបមហូបអាហារហូបចុកវិញទៅទៀតម្ដងទៀតហើយអ៊ំអ៊ំចាស់ចាស់ពេលអស់រដូវគឺថាអ៊ំមានការពិបាកចិត្តដូចខ្ញុំជម្រាបបន្តិចមុនអញ្ចឹងតអរដូវគឺថាធ្វើឲ្យយើងមូលម៉ៅក្រៅកាហាយឆ្អឹងយើងចាប់បានស្ដើងហើយបើយើងអត់ហូបជាតិកាល់ស្យូមវីតាមីន D ជំនួយទេគឺឆ្អឹងយើងស្ដើងលឿនណាចេះសុខខ្មែរនិយាយថាឆ្អឹងពុកណាទៅថៃទៅចាក់ណាមកជួយ1000ដុល្លារអាមេរិកណានៅនេះឯងតែ200ដុល្លារ55អូស្ត្រាលីទេបាទអាមេរិកទីបាន4អប់ហើយនៅសល់លុយចាយទៀតអត់តែ6មើល86%ជាងអាមេរិកឯងយើងឡើងតែ60ជាងលុយអូស្ត្រាលីណាអានឹងបើតែតែយើងវិញអស់ជំរឿនទៅថៃណាអានឹងយើងត្រូវប្រយ័ត្នកន្លែងទៀតប្រហែលមិនទៀងត្រូវអពេអមចាស់អមត្រូវគិតថាបើឆ្អឹងស្ដើងបួលបាក់បញ្ហាខ្ញុំការពិសោធន៍នៅទីពេទ្យតែម្ដងតែដួលហើយបើយើងលើសគីឡូជាពិសេសស្គមមិនស្អីតែលើសគីឡូ20គីឡូលើសខ្ញុំចេះជម្រាបបងប្អូនដដែលពររូបអ្វីក៏ដែរមកពីតំនួនរបស់រៀងទេបើឡានយើងផ្ទុកបានតែ50គីឡូបងប្អូនអមស្រីស្រី70គីឡូក៏បានមានបញ្ហាតែដួលងាយបាក់ចឹងទៀតព្រោះពេលអស់រដូវទៅអមចាស់ចាស់ទៅចឹងយើងស្ដារដោយសារអត់មានជាតិអរម៉ូនស្ត្រីហើយយើងអត់ញ៉ាំត្រោះគោឆៅត្រោះគោឆៅមាន2មានត្រោះគោឆៅខ្លាំងតិចគោឆៅធម្មតាចូលចិត្តអាខ្លាំងតិចប៉ុន្តែបើសួរយោបល់ខ្ញុំក៏ខ្ញុំឆ្លើយរួចដែរថាអូអាគេយកជាតិខ្លាំងទៅមានអាចបញ្ហាខ្លួនក៏ខ្ញុំមិនដឹងគេធ្វើមិនដឹងប៉ុន្តែភាគច្រើនវិទ្យាសាស្ត្រមិនបញ្ហាគេយកខ្លាំងចេញទៅធ្វើបើទៅទៅនៅតែជាតិកាល់ស្យូមយ៉ាងញ៉ាំណាបាទអានឹងក៏ល្អតែបើយើងដួលខ្ញុំជួបប្រទេសនៅពេទ្យហើយគឺពិតនៅនេះក៏ដោយនៅខាងនេះតែកណ្ដាលយូរដួលបាក់ជើងយើងអត់ធ្វើដើរបានសកម្មភាពក៏អត់បានអីក៏អត់បានពេលហ្នឹងដែលយើងចែកឋានលហាទៅឋានសុខលហាបងប្អូនលហាដោយសារតែយើងអត់ធ្វើអីកើតអូខ្ញុំជម្រាបបកសាច់រឿងទៀតការជាមនុស្សយើងត្រូវតែល្មុនហូតមកគ្មានរោគប្រត្រៃទេមិនយើងថានិយាយថា1000ឆ្នាំមុនមានប្រត្រៃទេយើងចូលនិវត្តន៍ទេអត់មានទេតែយើងបង្កើតទេបង្កើតនេះបង្កើតនោះបង្កើតច្រើនពេកតែបើយើងយល់វាអត់អីទេមើលខ្ញុំជម្រាបពីរឿងការសិក្សា75ឆ្នាំនេះ90អ្នកអូ90ឆ្នាំអាយុ90ហើយនៅ60អ្នករស់មើលអូខួរក្បាលច្បាស់ចេះក្នុងនោះខ្ញុំចង់និយាយគេមិនអាចឲ្យនិយាយក្នុង90 60អ្នកនឹងមានម្នាក់គឺប្រធាននីតិបតីអាមេរិកបាទគាត់នៅច្បាស់សំគឺថាបើចង់ឲ្យខ្ញុំនិយាយដល់គេខ្ញុំបកស្រាយទៀតរឿងអីអ្នកនោះ
ស្មារតីនៅមើលមកស្អីក៏នៅចងចាំលើអ៊ំស្រីម្នាក់ថ្ងៃនេះតែខ្ញុំទៅចែកហ្នឹងគាត់អាយុ94ហ្នឹងគាត់ច្បាស់គាត់និយាយល្អមកគាត់ណាគាត់នៅចាំនេះទាំងអស់ល្អព្រោះស៊ីមនេះ74ណាគាត់អូធ្វើនេះធ្វើនោះគាត់ធ្វើចូលចិត្តធ្វើនេះធ្វើនោះឲ្យគេមកហូបចែកទៅអស់គ្នាហៅសម្ញហូបទៅនេះដល់គាត់សប្បាយមកគាត់គិតគូគាត់ធ្វើបន់នេះបន់ជួយទៅធ្វើជួយអ្នកក្រជួយគាត់ថាគិតសប្បាយប្រហែលឆ្នាំបាញ់ខ្ញុំថាស៊ីមឯងខ្ញុំស្គាល់ស៊ីមឯងបានឆ្នាំមុន4-5ឆ្នាំអស់ឆ្នាំមុនដូចប្រៀបធៀបលើដូចក្មេងជាងមុន20ឆ្នាំទៀតក្មេងជាង20ឆ្នាំខ្ញុំនិយាយលេងមិននិយាយមែនណាបងបងប្អូនណាម្ល៉េះយើងត្រូវគិតកន្លែងនឹងមួយហើយម្ល៉េះអ្វីអ្វីដែលទឹកនោះផ្អែមគឺយើងបង្កើតខ្លួនយើងរោគអស់ហ្នឹងបាទបើយើងតែបើយើងពូជអានឹងវាជារឿងមួយទៀតដែលខ្ញុំជម្រាបណាឥឡូវខ្ញុំចង់មកហូបអាហារចាស់ចាស់គេថាធ្វើម៉េចមានកុំគិតដូចពីដើមថាអញបដាំញ៉ាំឆ្ងាញ់ឆ្ងាញ់លើវាមិនសូវឆ្លៀតធម្មជាតិបង្កើតយើងធ្វើឲ្យយើងមិនសូវឃ្លានចាស់ហើយព្រោះយើងអត់ប្រើតាមពុលឡានមិនអត់បើទេអត់ចាក់សាំងក៏វាអត់បានការចាក់សាំងច្រើនណាស់កាលណាបញ្ហាណាមកយើងគួរតែបើកឡានបើថាយើងអត់បើកឡានទេអត់ប្រើនេះយកតាមនេះយើងជាឡានបើយើងមិនបើកទេយើងចាក់សាំងទៅចាក់តិចទូទៅកុំគិតការដែលយើងឃ្លានមកយើងគិតមកហូបនឹងពេកយើងមូលផ្ដុំទៅរឿងមកហូបចេញចក្រានចូលចក្រានណាទៅដើរផ្សារគឺញឹកញាប់ពេកដើរកាត់តែកន្លែងឈប់កលិតកន្លែងបងឯងកន្លែងអានឹងយើងធ្វើមិនជារួចភ្នែកយើងច្មោះយើងដាតយើងគេជាមេក្រោណាចាអណ្ដាតជាអត់កន្លងបានសុខផងវាសានដាតអានឹងដែលយើងត្រូវគិតដែរពេលតើផ្សារកុំទៅពេកឃ្លានពេកកុំទៅអីសោះឃ្លានពេកទៅទៅផ្សារហើយគឺថាស្អីប្រទេសណាខ្ញុំខ្លួនខ្ញុំអត់តញ៉ាំបាយមក2ម៉ោង3ចេញមកពីទៅប្រជុំឬក៏ទៅជួបជុំអីមានបញ្ហាមួយបងប្អូនដឹងទេតែចូលសុខភាពគេទៅទិញនំប៉័ងមុនណាអានំប៉័ងតទេក៏ដោយអីក៏ដោយទិញនេះទិញនោះតែបើឡើងផងហែកញ៉ាំបណ្ដាបណ្ដាអានឹងគេថាអញ្ចឹងឯងតែឃ្លានឆ្ងាញ់ស្រឡាញ់ល្អអានឹងអញ្ចឹងបោកមួយរឿងទៀតណាអ៊ំចាស់តាមិនសូវឃ្លានកុំគិតតែយើងចាស់យើងមិនសូវឃ្លានណាចង់តែឃ្លានដូចពីក្មេងទៀតបង្ការរោគទៀតអានេះនិយាយលេងនិយាយមែនតើហ្មងខ្ញុំត្រូវខឹងខ្ញុំចូលចិត្តនិយាយការទៅខ្ញុំដឹងថាអ៊ំខ្លាចគាត់ខឹងខ្ញុំយើងកុំគិតពីដូចពីដើមទេឥឡូវយើងអាយុ70 plus 80ហើយយើងមិនសូវឃ្លានគឺជារឿងធម្មជាតិបង្ការយើងកុំឲ្យសូវឃ្លានព្រោះយើងអត់ធ្វើសកម្មភាពឡានអត់បើកសាំងអត់ឆេះមកចិត្តបន្ថែមសាំងទៀតរោគកាន់តែមកទៀតមហារីកក៏ខ្ញុំនិយាយពីមកថាអ្នកណាថតពេកងាយកាត់មហារីកជាងអ្នកស្គរនេះប្រាប់ត្រង់អានេះបងប្អូនត្រូវគិតកន្លែងមកស្អីអ្វីវិញគេហៅថា lifestyle disease យ៉ារោគសម័យថ្មីគឺរោគដែលយើងបង្កើតការកែប្រែការរស់នៅពីដើមភ្នំនៅមិនមែនភ្នំទេពីដើមភ្នំអត់ទៅពាក់ខោអាវផងបាំងទីទួយមិនហើយវាទៅធម្មជាតិទៅតែយើងមានរោគខ្លាំងទៅមានរោគខ្សោយវាយើងរស់ទៅចាំបន្តយើងរកថាថ្ងៃនេះខ្ញុំចង់គូនិយាយទៀតគូនិយាយពីដើមយើងអាយុបានត្រឹមតែ40ឯតើហើយបងប្អូនយើងប្រាប់ត្រង់ដោយសាររកឃើញតាមផ្សារតន្តចាំ840 823រកឃើញរកឃើញរស់បានយូរហ្មងយូរទៅបងប្អូនមើលនេះណាបងប្អូនខ្ញុំជួយឲ្យយល់បន្តិចបងប្អូនបើថាអត់ទេឲ្យខ្មែរឲ្យកូនចៅដែលចេះអង់គ្លេសឲ្យមើលឲ្យបញ្យល់ឲ្យស្ដាប់ដែលខ្ញុំសម្ភាសជាមួយ
សាស្ត្រាចារ្យបង្រៀនសកលវិទ្យាល័យ2នេះខ្ញុំឲ្យបងប្អូនមើលណាខ្ញុំអត់បានប្រជាខ្មែរបងប្អូនបានមើលនេះតាមមើលចាំខ្ញុំបកប្រែជូនណាខ្ញុំអត់បានបកប្រែថាអ្វីទៅជាការសម្ភារជាស្អីណាខ្ញុំទៅសម្ភារនៅដល់កន្លែងពួកខ្ញុំជាទីប្រឹក្សាផ្នែកខាងគេហៅថាទីប្រឹក្សាខាងចិត្តសាស្ត្របងប្អូនខាងចិត្តសាស្ត្រខាងចិត្តសាស្ត្រគេហៅថា Medical Advisory Board Mental Health Australia នឹងបងប្អូនមើលនេះគាត់និយាយល្អគាត់ធ្វើអត្ថាធិប្បាយមុនដំបូងមុនសម្ភាសខ្ញុំគាត់ថាពីដើមអាយុយើងប៉ុណ្ណាណានេះគាត់នឹងគាត់ធ្វើអត្ថាធិប្បាយសិនខ្ញុំចាក់រូបចែកដល់គាត់និយាយពីរឿងប្រវត្តិខ្ញុំអីណាគឺថាអាយុយើងប្រមាណពីដើមយើងរស់បានប្រមាណភាគរយអាយុវែងប្រមាណគាត់និយាយពីរឿងហ្នឹងឯងណាហើយលើនឹងយើងរស់បានប្រមាណក្នុងប្រមាណឆ្នាំ1982តែរស់បានអាយុប្រមាណយើងទៅស្លាប់72អញ្ចឹងនៅដល់82 83ឬ87ហ្នឹងយើងរស់ដល់87ហ្នឹងឃើញទេតើចង់និយាយពីរឿងបងចង់ដឹងមើលហ្នឹងខ្ញុំជាមួយសាស្ត្រាចារ្យពីរនាក់គាត់ទៅសួរយោបល់អញ្ចឹងកៅចុកនឹងជានិយាយដែរគឺត្រូវគិតញ៉ាំអីក៏ដែរគឺចេះចាំបានយើងចាស់តិចអ៊ំស្រីពីចាំតិចម្ហូបហ្នឹងដែរយើងញ៉ាំយើងខ្ញុំថាយើងចេញទៅក្រៅញ៉ាំគួរញ៉ាំសុបាយចុះដូចខ្ញុំនិយាយមួយអ៊ំអ៊ំថាចេញសុបាយដូចយើងទៅញ៉ាំវិញអញ្ចឹងទៅញ៉ាំសុបាយប៉ុន្តែដល់មកផ្ទះយើងត្រូវការប្រយ័ត្នប្រយែងឲ្យយល់ថាអ្វីទៅជាធម្មពលអ្វីទៅដែលរបស់ដែលសម្បូរខ្លាំងអ្វីទៅដែលជារបស់គេធ្វើស្រាប់យើងគួរញ៉ាំញឹកញាប់បើយូរម្ដងម្ល៉េះគេថាការសិក្សាមកគេថាធ្វើម៉េចមួយថ្ងៃកុំឲ្យលើសពី300ខាឡូរីបងប្អូនមិនយល់ខាឡូរីខ្ញុំក៏មិនដឹងពន្យល់មិនឲ្យយើងតចេះរៀនតកូនចៅបរិយាអបាទហើយយើងត្រូវការញ៉ាំអីទៀតម្ហូបអាហារច្រើនណាស់បងប្អូនបើនិយាយអ្នកមានព្រៃពូខ្ញុំមិនតាន់បាននិយាយអ្នកមានព្រៃពូត្រូវហូបអីវិញឆ្ងាយទៀតបើបងប្អូនសួរវិជ្ជបណ្ឌិតឬក៏សួរពួកខ្ញុំនៅហ្វាមស៊ីចោះឬក៏សួរខាងអ្នកឯកទេសខាងម្ហូបអាហារណានារីក៏ដឹងថាយើងមានព្រៃពូណាយើងត្រូវញ៉ាំអីទៀតសម្រាប់បញ្ចាំជីវៈខាងក្នុងទៀតណាដើម្បីមានជាតិចាំងតែយើងអត់មានជាតិឆ្អឹងចូលបានទេយើងស្ដៅពោះទីរក់យើងដែលមានរូបរាងឆ្អឹងបានមកពីណាមានមកពីម្ល៉េះម្ល៉េះមកពីណាបើយើងម្ល៉េះអត់ញ៉ាំជាតិឆ្អឹងចូលខ្លួនមានតែសូបចឹងពីម្ល៉េះហ្នឹងឯងដល់ចាស់ទៅចឹងស្ពតចឹងស្មានបាទម្ល៉េះយើងត្រូវញ៉ាំដូចខ្ញុំនិយាយដដែលឯងបងប្អូនមិនជំរាបទេរូបសាជីណាទៅញ៉ាំអីច្រើនញ៉ាំបាយអីញ៉ាំតិចកំច្រើនពេកពុតបាយគឺជារបស់ដែលមានធម្មពលច្រើនបាយមាន2យ៉ាងអង្ករមាន2យ៉ាងគឺអង្ករសម្រូបនិងសម្រាប់ចូលចិត្តញ៉ាំអង្ករសម្រូបតែបងប្អូនយូរទៅវាស្មទេអ្វីអ្វីក៏ដូចជាទម្លាប់ជាធម្មជាតិទីពីរតែយើងទម្លាប់អីវាទៅនឹងហ្នឹងប្រាប់ផងតើយើងប្រាប់គោះក្បាលថាម៉េចវាទៅប្រឹងនឹងម្ល៉េះគឺយើងញ៉ាំកុំគិតតែសង្កលសម្រាប់តែអង្កកអូបក៏ឆ្ងាញ់នំប៉័ងបាយសក់នំប៉័ងសនប៉ាអីញ៉ាំនៅនំពេលយើងកុំញ៉ាំច្រើនពេកយើងត្រូវញ៉ាំបន្លែច្រើនផ្លែឈើច្រើនសាច់ខ្លះត្រីច្រើនអីចឹងណាបន្លែផ្លែឈើច្រើនល្អមកមានតាំងពីពណ៌ខៀវពណ៌លឿងពណ៌អីម្ហូបអាហារខ្ញុំនិយាយតដែរល្អម្ហូបអាហារខ្មែរយើងស្រួលចង់សក់ខ្លួនស្រួលទេហើយយើងឥឡូវយើងគាត់ថាចេះយល់បន្តិចចុះសុកយើងមិននឹងសុកស្រេយើងមិនមួយយើងញ៉ាំពីរបីថ្ងៃមកគ្រូសាធំ
តែឥឡូវយើងមកមួយកូនក្មេងនឹងសុំជួយមួយម្នាក់ឯងអាហ្នឹងវាទៅចំពោះចំនួនឥឡូវយើងត្រូវញ៉ាំបន្លែផ្លែចេកជ្រើសដាក់សុកយើងត្រីយកទៅលក់ទៀតព្រមឡើងត្រីរស់ត្រីឆ្លូនត្រីដៃនេះហើយចំពោះបន្លែផ្លែឈើយ៉ាងនេះគាត់ដាំសល់គាត់យកទៅលក់ទៀតអាហ្នឹងដែលល្អទៅវិញទៀតទុកយើងមិនថាមុនសង្គ្រាមវាល្អពិភពលោកគ្នាណាល្អជាងសុកយើងហើយបើយើងមកហូបអាហារយើងចាំបើយើងចេះដាំស្លយើងគិតទៅតាមបុរាណស្លកកោត្រីជួគ្រឿងសាច់មាន់អីចឹងណាសាច់គោឯងសម័យសដាក់ខ្លាញ់ពេកចឹងក្នុងនោះគ្មានអីកើតទៅបន្លែមកបាយយើងលក់ទឹកគ្រឿងឯងអោះអោះដៃមកលេងកឆែតផ្កាស្នោណាលក់ណាតសក់អីអីហ្នឹងវាពេញតពោះឆែតបាទណាបាទអានោះមានទឹកផ្លែឈើសិតមានវីតាមីន A C K E ជាតិដែកជាតិសាច់ច្រើនជាតិសរសៃអានេះមិនបាច់ពីយល់តោះទីខ្ញុំកាត់កាត់ឯងបងប្អូនណាឲ្យយល់ថាការហូបចុកសំខាន់ណាស់ទៅដល់សុខភាពរបស់យើងជាពិសេសអ៊ំស្រីស្រីដែលគាត់ចាស់ហើយជាតិអាចហៅ anthocyanin នឹងអង្គល្អជាពិសេសផ្លែឈើពណ៌ពណ៌ចាស់ចាស់ដូចពណ៌នៅសុខភាពមានចាស់berry apple berry the blueberry strawberry blackberry raspberry and all cherry and all ឯយើងព្រីងយើងឯយើងតបក្រោកអីហ្នឹងក៏ល្អដូចគ្នាហ្នឹងណាបាទហើយនឹងគឺយ៉ាងស្អយើងទៅពើស្អីស្អីល្អទៅអស់បាញ់ចង់កាត់កាត់ហ្នឹងឲ្យបងប្អូនយល់ហើយរបស់ហ្នឹងវាមានជាតិចាស់anthocyanin នឹងបើតាមការសិក្សាដូចជាការពីមហារាជទៀតប្រចាំមហារាជទៀតរឿងបុរាណរីបើមហារាជចាប់ផ្ដើមមានដោះសាច់អីពីទុបទល់កំឲ្យដល់ទៀតម្លោះស្អីស្អីល្អច្រើនអស់ហ្នឹងមិនកាត់រឿងមហូបដើម្បីជុំបរោះបាទជុំបរោះម្ដងបាទជួយជុំបរោះម្ដងវីតាមីនស្អីច្រើនណាស់មិនចង់ជុំឯណាបងប្អូន Google ខ្លួនឯងក៏វាអាចដឹងដែរឥឡូវហ្នឹងម្លោះការរវល់នេះការហាត់ប្រាណបើបងប្អូនធ្វើការនៅអូហ្វីសដាក់អ៊ំស្រីក្តីក្តោយអីក្តីឬក៏ណាក្តីធ្វើការនៅអូហ្វីសបើធ្វើការនៅកន្លែងទេអង្គុយបណ្ដាលនេះធ្វើការនៅចកាងខ្លះគាត់ដាក់ដាំដាំកូនឈើទុយទុយអានឹងអត់បញ្ចេញតាមបពុលហ្មងនេះម្ល៉េះយើងត្រូវការមកផ្ទះវិញហាត់ប្រាណបន្ថែមត្រូវដើរបន្ថែមការពិតដើរឆេះតាមបពុលចោលតាយើងខំចាក់សាំងឲ្យដប់ឲ្យឆេះសាំងចោលហើយនិយាយទៅគឺយើងឆេះសាំងចោលមានបានកាតែមកយើងកុំសើចចាក់វាទៅមិនចំណេញលុយនិយាយទៅខ្ញុំនិយាយនេះស្រួលមិនមែនស្រួលបងប្អូនអានដាក់នេះអាចមកនេះខ្លួនជួយទុំណាអាចជានេះឈឺឈឺនោះអានជាមនោះទៅជួយនេះទៅឈឺឈឺទុំរួយឯងវាគេគេញ៉ាំដាក់ស្រាក្រោមដាក់អីទៅប្រយ័ត្នទៅយើងទុំចាំទៀតនៃអ្នកជក់ប្រៃទៅគេជក់តាមពិតតែយើងឡើងជក់ប្រៃបើគេឃើញអាចជក់យើងត្រមមិនបានអាចទម្លាប់នឹងឯងជាពិបាកនឹងកែអានិជ័យកាប់ទៅបងប្អូនណាណែម្លាយអ៊ំអ៊ំទៅអស់គេចាស់តែយើងមើលថែទាំសិរិសាបើយើងនឹងទៅធ្វើការមុតនេះចេះទៅនេះទៅនោះដូចថាទៅធ្វើបុណ្យនៅវត្តគាត់ទៅធ្វើមហូបអីទៅជួយអានោះគឺការមិនចេញថាមកពលឲ្យបានបុណ្យទៀតឲ្យសប្បាយទៀតជុំជជែកគ្នាលេងសើចទៅថតទៅដាក់វីដេអូទៅឡាយអីទៅសប្បាយនឹងឯងទៅរួមបានយូរនៅតែចូលសុខភាពល្អយើងបងជាតិដៃជាតិដៃយើងចេះថែរសដូចជាជំរាបខ្ញុំនៅកុំខ្លាចចិត្តសួរខ្ញុំត្រីល្អជាងគេញ៉ាំត្រីបន្តមកយើងញ៉ាំគុំខ្លាចជួយញ៉ាំបាគីខ្លះញ៉ាំកពឹសខ្លះហើយខ្លះញ៉ាំ
សាច់មន់សាច់អីច្បុកច្បល់ណាស់ណាច្រើនណាស់កន្លងណាពួកវាអ្វីវិញផ្សេងផ្សេងគ្នាតែងតែមានវីតាមីនខុសខុសគ្នាមានធម៌ជាតិខុសខុសគ្នាជាតិច្រើនពេកថ្ងៃណាចង់និយាយងឲ្យច្រើនជាតិណាជាតិ reverse strong ជាតិអឺអូច្រើនពេកខ្ញុំខ្ញុំនិយាយតែអញ្ចឹងខ្ញុំចប់បាត់ទៀតឡើយខ្ញុំចេះផ្លប់ខ្ញុំដឹងថាជាជួយបងខ្ញុំតែខ្ញុំមិនកុំបោះចាក់ប្រធានខ្ញុំចេះចាក់ប្រធានដើម្បីយល់ទេណាណាស់ហើយមកយើងហូបអីគឺធ្វើម៉េចត្រីល្អវាមានជាតិខ្លាញ់ត្រីជួយអីច្រើនពងមាន់ក៏ល្អអីល្អខ្ញុំកាត់ខ្ញុំចូលនឹងទៅតាមអាយុហ្នឹងអានេះសំខាន់បំផុតហើយនារីមានផ្ទៃពោះនេះទុកថ្ងៃក្រោយទៅចុះហើយមានក្បួនគេច្រើនណាស់ដែលយើងខ្លះទៅចំណាយលុយរាប់ម៉ឺនព្រោះមានផ្ទៃពោះទៀតមានក្បួនមានមួយទៀតដោយសារតែខ្ញុំនិយាយលេងទៅចុះនឹងការសិក្សាថ្មីផ្នែកការពិតហើយចាប់ផ្ដើមមានប្រើបានប្រហែលឆ្នាំជួននេះទីរុមិនព្រមយើងអត់អត់មានមកម្លេះមិនធ្វើមិនក៏អត់មានគេពោះតែគេមានយកមេជីវិតរបស់បរោះជាមួយនឹងពងរបស់នារីដាក់ទៅក្នុងកែគេបញ្ចូលទៅវិញពេលបញ្ចូលទៅវិញមិនព្រមជាប់នៅក្នុងស្បូនចិត្តធ្លាក់មកវិញឡើយគេមានការព្យាបាលមួយទៀតព្យាបាលមួយទៀតរបៀបឲ្យបាននៅនោះគឺដូចរបៀបយើងដូរកលៀនចឹងតែដូរកលៀនតែចូលទៅគ្រូយើងថាចំអានេះកលៀនមែនបងអញណាមិនចេះបុកលុបតម្រោះកលៀនណាដូចសឹងដូចយើងអានោះមិនសូវអីប៉ុន្តែតែលៀបចំការពាររបស់វាបុកលុបកលៀនមានផ្សេងពោះដូចគ្នាអានេះគេថាទីរុជនេះអត់ដូចជាប់ឯងដោយសារខ្លួនយើងប្រឆាំងមកថាយល់ថាអីទីរុនេះនឹងមកពីណាមិនដូចចិត្តប្រឆាំងទៅក៏អត់ជាប់ទៅក៏ចេះរលូនទៅនិយាយពាក្យអញ្ចឹងហ្នឹងឬអណ្ដងថ្មីថ្មីជើញខ្ញុំស្ដាប់ដូចចាំដល់2ម៉ោងច្រើនណាស់ខ្ញុំអត់អានទុកណាស់ខ្ញុំចែកទៅចោះខ្ញុំកាត់ត្មែបានរឿងបរោះអីទៀតនៅជួបបរោះណាបាទហ្នឹងហើយខ្ញុំណាស់ក៏ណាស់ខ្ញុំកាត់ទៅចោះរឿងមានទីពួកមិនមែនទុកមកសួរនៅហ្វាមស៊ីទៅចោះណាបាទអាហ្នឹងមកហើយរឿងមានផ្ទៃពោះមានបញ្ហាពេលមានផ្ទៃពោះទៀតនារីនារីហ្នឹងបោកទៅវិញតែជួននេះមានលើឈាមអាហ្នឹងគឺជាធម្មជាតិមកនិយាយពិសេសសក់ខ្មៅវិញសម្បូរដូចខ្ញុំថាសក់ខ្មៅជនជាតិអាស៊ីយើងសម្បូរពេលមានផ្ទៃពោះសក់តែមានតែបងប៉ែអាហ្នឹងវាជារឿងមួយដែលពូជទេដូចខ្ញុំនិយាយអ្នកមកដល់ពីខាងលិចហ្នឹងមកគាត់ឆ្ងល់ខ្ញុំនិយាយដូចត្រូវគាត់ខ្ញុំថាយើងជនជាតិមួយពូជរបស់យើងនេះសាអាស៊ីយើងដូចរស់នៅប្រទេសខ្ញុំនិយាយដដែលទៀតនៅប្រទេសនោះទល់ដែនទឹកនោះបែរនឹងអត់ទឹកនោះបែរបើយើងប្រយ័ត្នអត់ធ្លាក់ទៅនៅប្រទេសទឹកនោះបែរបើយើងប្រយ័ត្នបើយើងមិនប្រយ័ត្នទេរស់នៅប្រទេសទឹកនោះបែរដូចគ្នាតែយើងត្រូវប្រយ័ត្នអានេះពូជដែរណានៅខ្លាំងបាទអានេះជារឿងសំខាន់តែនារីភិកចើនក្នុងឆ្នាំ2009បាននេះខ្ញុំនៅ farm sim នៅនៅមុនដែរចាប់ផ្ដើមចាប់អារម្មណ៍អានឹងដោយសារតែឆ្ងល់មកជុំមួយចន្ទរីមានផ្ទៃពោះមកភីចឹងគាត់កាន់ចំនួនអាស៊ីសមកប៉ែសប្លាយមកចាប់ផ្ដើមឆ្ងល់អឺមួយចឹងតែមានផ្ទៃពោះមានភីចឹងជានាំចូលពេទ្យដោយសារមានទឹកនោមផ្អែមតាមពិតគេហៅទឹកនោមផ្អែមដោយសារមានផ្ទៃពោះគេហៅ gestational diabetes ណាមកបូនមួយហើយមានរោគឈាមឡើងអត់មូលហេតុអីក៏ច្រើនទៀតហើយខ្ញុំកាត់ទៅចោះខ្ញុំមិនពីគ្រូរឿងនឹងទេដើម្បីចូលបរោះចាប់ចាប់នេះណាហ្នឹងលើចង់នារីអ៊ំអ៊ំស្រីទៅមិនក៏មកចាស់ឆាប់ពេក
នេះគេមានគេហៅថាការសិក្សាមួយដែលខ្ញុំជម្រាបបងប្អូនថាជាលោកសាស្ត្រាចារ្យមួយឈ្មោះតាលោក David Sinclair ណាគាត់រកឃើញដើម្បីទាំងឲ្យជីវិតយើងរួមបានយូរណាកុំឲ្យឆាប់ចាស់ថារូបឯគាត់នឹកគេថាអនាគតបាយយូរបានដល់អាយុ120 100អីផងអានឹងគឺជារឿងមួយអាចដែរប៉ុន្តែនៅមិនទាន់ជា 100% ពួកគាត់រកឃើញជាតិប្រយ៉ាងណាដែលអាចដែលអាចគឺថាបញ្ជាជីវិតយើងបានរួមបានយូរយល់អានឹងមួយណាអានឹងខ្ញុំនិយាយជាទូទៅចុះអាចិននេះគេថា strong ណាបាទអានឹងຕົកចាស់ខ្ញុំមិនអាចយ៉ាងជាប្រធានបទធំមួយទីខ្ញុំកាត់ទៅគាត់ថាបើប្រសិនជាយើងញ៉ាំហូបបានល្អល្អគឺជួយជាតិស្ករយើងឲ្យទីភ្នែកគឺល្អហើយលោកសាស្ត្រាចារ្យគាត់មានទ្រង់ផ្អែមគាត់សុខចិត្តនេះតទ្រង់ផ្អែមម៉ែគាត់រំលឹកទៅជាតិស្ករទីពួកការសិក្សាមកបន្ទុស្ស្រាយជាតិស្ករទាំងអស់ជាតិស្ករនេះគឺផ្អែមណាយើងចេះថាស្ករនោះមិនថាស្ករសតាមពិតអ្វីអ្វីក៏បាយក៏ស្ករតលោកក៏ស្ករចេកក៏ស្ករសេកក៏ស្ករនឹងចុងបញ្ចប់ទៅជាគ្លូកូសអាគ្លូកូសហ្នឹងគេហៅចុងបញ្ចប់ទៅចុងឈាមតែបើយើងញ៉ាំរបស់ឧទាហរណ៍ថាយើងញ៉ាំថាកោសប្រូវាចំណាយពេលយូរណាស់នឹងជ្រាបចុងឈាមនឹងទៅជាគ្លូកូសចំណាយពេលយូរបំផុតទៅជាចុងបញ្ចប់ទៅជាគ្លូកូសតែសព្វថ្ងៃយើងបង្កើនគ្លូកូសឯងមកហើយដូចទឹកក្រូចតែក្រោយនោះវាជាតិស្ករគេហៅ fructose វាមានតែ2ដល់ពុបទៅចូលឈាមពុបតាប់ទៅឈាមពុបអានឹងយើងមិនចង់បានចឹងពួកខ្លួនយើងមិនមែនបង្កើតបើសម្រាប់អញ្ចឹងនេះឡានរបស់យើងហ៎យើងសម្រាប់យឺតមានគេហៅថាមានដំណើរវាទៅតាមធម្មតាតែយើងបង្កើតមហូបទេ1000ឆ្នាំមុនមាន McDonald's នេះឆ្នាំមុនមាន KFC មាន Pizza អានឹងតែយើងបញ្ហាតែរបស់យើងអីក៏សម្រិតតិចសម្រិតខាងពេកបញ្ហាកណ្ដាលមានច្រើនទៅទៀតអានឹងបញ្ហាមកថ្ងៃខ្លះសឡកកោលទៅបងប្អូនពឹងកកលីងដាក់មកបានដែរអត់នេះបានដែរលីងមកមកក្លិនបានបងប្អូនតែកលីងយើងលីងមិនសូវខ្លោចបានតែកុំដាក់ច្រើនពេកព្រោះវាជាបាយដែរដាក់ទៅវាទៅជាខាប់ឡើងថាមិនពីខាប់ពេកទៅក៏ដូចជាជាតិបាយក៏ច្រើនដែរអញ្ចឹងមកបើយើងនិយាយស្លឹកគ្រៃអីល្អរវិញស្លឹកគ្រៃមកល្មៀតអីល្អរវិញសាច់ត្រីជាមួយសាតបន្លែបន្លែក្រួយទៀតមានអីដាក់នឹងស្លឹកម្ទេសក៏ដាក់ណាតែយងចេកក៏ដាក់ផ្លែចេកខ្ចីក៏ដាក់អីដាក់នឹងគឺល្អរវិញដែរបាទអាហ្នឹងខ្ញុំចង់ពន្យល់បងប្អូនណាខ្ញុំចង់កាត់តទៅប្រធានបាត់នឹងវិញពេកបាទតែអ៊ំចាស់ចាស់កណ្ដាលគាត់ចាស់តែគឺដល់តាសាពីនិតជួបដុកទ័រដែរ6ខែបើវាចាំទឹកឲ្យអ៊ំត្រូវទៅពីនិតទៅទៅចង់ដឹងថាពួកយើងឡើងចាស់ខ្ញុំនិយាយលេងនៅទឹកមុនគេថាចាស់និយាយថាខ្ញុំមិនដែរអញ្ចឹងផងមិនកូនទេហាឡើងចាស់មិនឡើងថ្មីណាថ្ងៃស្អែកក៏យើងមិនដឹងយ៉ាងម៉េចស្អែកនេះមិនដឹងយ៉ាងម៉េចខាងស្អែកក៏មិនដឹងយ៉ាងម៉េចយប់នេះក៏យើងមិនដឹងយ៉ាងម៉េចម្ល៉េះយើងក៏គិតយើងគិតតែពីថាថែទាំសុខភាពទៅធម្មជាតិចង់ឲ្យយើងធ្វើយើងធ្វើតាមធម្មជាតិបងប្អូនណាម្ល៉េះយើងនៅផ្ទះការដាំស្លគាត់ដាំស្លបុកគ្រឿងនោះវាចេញតាមបំពល់បាទរំបានស្លកោញ៉ាំស្លកគីញ៉ាំកាឌីញ៉ាំនោះវាយូរបាទអូយើងទៅទីញនៅស្រាប់មកហែកមកពេចដាក់កោកោជាមួយសាច់បាទកាឌីបាទអានឹងអត់ទៅវិញទេយើងគិតតែបន្ថែមផងចំណាយ
អត់ថាយើងត្រូវចំណាយធម្មពលអស់សាំង1លីត្រ2លីត្រ3លីត្រអានេះអត់មានអស់ឲ្យសោះអត់តាកន្លះលីត្រអានឹងនេះជាបញ្ហារោគរបស់ខ្លួនយើងទៀតបាទម្ល៉េះតាអ៊ំចាស់ជាពិសេសខ្ញុំជួយចាត់ឲ្យឆ្លោះពវៀនធំច្រើនគ្នារយៈនេះខ្ញុំឃើញបានសម្បត្តិមកឲ្យខ្ញុំជួយពយល់ណាតែឆ្លោះពវៀនធំក៏មិនខ្លាចអើអូនទៅថាម្ដាយខ្លាចដល់ឡើយអត់ចង់ដឹងថាកុំទៅទៅឲ្យអស់កម្លាំងនេះតិចម្យ៉ាងអាត្រិកអូរ៉ាលីតនឹងញ៉ាំទៅគាត់ខ្លាចនឹងថាមិនខ្លាចយើងពេលណាយើងឆ្លោះម្ដងយើងដឹងមកក្នុងនោះស្អីមកអាយើងអត់ដឹងទេយើងព្រួយបារម្ភខ្ញុំជួយចិត្តដឹងមកទោះខ្ញុំមិនដែលមានអីក៏ដោយក៏ចង់ដឹងតែយើងដឹងភ្លាមម្ដងអញ្ចឹងនឹងបងប្អូនយើងអសខ្មែរខ្ញុំឲ្យទៅឆ្លោះឆ្លោះគឺហៅថាដូចយើងមិនដងមានសភៅយើងបាត់ក្បួនសភៅយើងនឹងថាយើងណាយើងមានស្អីហើយឯឡានយើងនឹងអាចខូចអីឬមិនខូចអីគឺល្អទាំងអស់យើងនឹងល្អយើងសប្បាយចិត្តមកហើយដល់មួយឆ្នាំ200ត្រូវឆែកយើងឆែកមួយទៀតយើងនឹងថាយើងមានអីទៀតអានឹងជាការមួយល្អសម្រាប់ជាគោលដៅរបស់យើងថាយើងទៅល្អឬមិនល្អតាអនាគតឡានរបស់យើងចឹងបានជួយចិត្តគេហៅពួកខ្ញុំគេហៅ baseline គេថាខ្ញុំមិនសមវិញខ្ញុំបញ្ជូនដល់អូននេះទៅជួបដុកទ័រគាត់មិនមែនត្រឹមតែប៉ុណ្្នឹងទេខ្ញុំថាឲ្យដុកទ័របូមឈាមចេញទាំងអស់ទៅសេមកវិញមែនដូចចិត្តមែនដុកទ័រឲ្យឆ្នាំលេខបន្ថយឈាមមកខ្ញុំឈិតចាំមួយម៉ោងឲ្យគាត់ឥឡូវឲ្យគាត់លេខត្រាច់ប៉ុន្តែឲ្យទៅបូមឈាមគ្រប់យ៉ាងគាត់មើលតាំងពីខ្លាំងតាំងពីកាលៀនតាំងពីចិត្តដៃតាំងពីឈាមសឈាមផងថានឹងហ្នឹងយើងឡានចាស់ហើយយើងឆិតឲ្យទៅអស់ម្ដងមកបូមខ្លាញ់បែបព្រេងម្ដងមកទៅវាមានអីខ្លះដល់ពេលលទ្ធផលមកយើងដឹងថា complete មកមកខ្ញុំបញ្យល់យើងដឹងទាំងអស់ថាឡានយើងម៉ាកណាមានបញ្ហាអីនៅបើអត់ទេយើងសុខចិត្តបើមានយើងដឹងថានេះយើងត្រូវព្យាបាលអ្វីអានោះសំខាន់ណាជាពិសេសចាស់ចាស់ក្នុងយុគនេះខ្ញុំចង់និយាយពីអំចាស់ចាស់ព្រោះសុខភាពរបស់ចាស់ចាស់ហើយបើយើងគាត់ចង់រស់បាន100ជាងយើងអាចអនាគតពួកគិតទៅគាត់ថាអាយុដែលវែងគាត់តែក្នុងចាំមើលមើលក្នុងការសម្ភាសន៍មួយខ្ញុំនេះណាជាមួយនឹងនេះប៉ិនជាផ្សំលេជាមួយសាស្ត្រាចារ្យគឺនេះឆ្នាំ82យើងនោះបានតែ73ណាណាតែឥឡូវយើងបានឥឡូវនេះយើងលេខ3ពិភពលោកយើងនោះបានតែ3ប្រទេសអូស្ត្រាលីមិនក៏លេខ3ដោយសារឆ្នាំសកលអស់នេះឯងនឹងការដឹងរោគការថែទាំសុខភាពលេខ3លេខ3ហ្នឹងមិនមែនលេខ3ដូចជប៉ុនទេណាពួកជប៉ុនពួកគេនៅកោះហ្នឹងគឺពួកហ្នឹងរស់ដល់ទៅ100ជាងគឺដោយសារគេអត់សើប្រាថ្នាណាតែគេរក្សាសុខភាពគេដោយរវល់រហូតហ្នឹងបោកមកនិយាយតិចទៀតហ្នឹងយកចិត្តរំលឹកយើងចាំតែព្រិចពោះថ្ងៃក៏លេខទៅ McDonald's ក៏លេខទៅ KFC ក៏លេខទៅកាទៀវព្រំពេញក៏លេខទៅកាទៀវសាច់គោកាទៀវទៅហ្វើយើងគេមិនរួចញ៉ាំឆាអូតកូនទៅតោះទៅញ៉ាំផាទីញ៉ាំឆាបុនទៀតញ៉ាំឆាអីក៏ញ៉ាំនេះនោះណាអាហ្នឹងវាញឹកញាប់ទេបើយូរយូរម្ដងយ៉ងមិនដូវាមិនជាបញ្ហាទេអ្វីក៏ដោយខ្ញុំជំរាបដដែលបងប្អូនណឹងអាហ្នឹងនិយាយតាមម្ល៉េះអ្វីអ្វីក៏ដល់យើងដឹងថាយើងស្រួលតាមដានទេបើយើងដឹងគោលដៅហើយយើងតាមដានហើយឲ្យវាចាំលើកតាមដានយើងកុំធ្វើប្រហែសរឿងការរស់នៅចាំបានយូរចាំថ្ងៃណាខ្ញុំជជែកម្ដងទៀតពីសាស្ត្រាចារ្យកំពីល្អរឿងហ្នឹងតាំងពីរឿងអានេះប្របាខ្ញុំនិយាយទៀតប្របាចាស់ចាស់មិនមែនចាប់ប្រធានព្រោះគេថាចង់នឹងថាយើងត្រូវឲ្យខ្លួនយើងចាប់ផ្ដើមពី
ក្មេងយើងមិនអាចវាម្យ៉ាងតែលើយើងគួរតែខិតខំឲ្យខ្លួនយើងស៊ាំណាអ៊ីតាលីតិចកុំញ៉ោអូតិចណាតែយើងប្រាប់គុកបាយើងតិចណាយើងកាន់តែតិចមែនតើណាព្រោះយើងត្រូវគិតថាអញខំប្រឹងឲ្យពាក់អាវការទេឲ្យទ្រាំទ្រាំយូរទៅយូរទៅយើងកាន់តែនេះចុះគេងូតទឹកកកហ្នឹងឃើញពួកខ្លាគេចុះចុះទៅទឹកកកគេសៀបទាំងអស់គ្នាចូលចុះទឹកតិចបងប្អូនតាមខ្ញុំនេះកុំធ្វើតាមខ្ញុំណាបើដោយព្រោះតែយើងតោះជើងតាំងចិត្តតាំងចិត្តថាមកយើងព្រលឹមឡើងយើងនោះទឹកក្តៅកុំសូវតិចខ្លាពេកដើម្បីតែចង់យកចិត្តប្រេងចិត្តអីស្បែកទៅធ្វើយើងរមាស់ខ្លាំងរមាស់ខ្លាំងនោះទឹកមុនដំបូងក្តៅមកមកយូរទៅត្រង់តិចបន្តិចបើមិនធំបានទេនៅការអ៊ុនអ៊ុនចាស់ហើយបន្តពេលចិត្តចប់យើងដូរទឹកកម្ដៅវាតិចតិចម្ដងតិចម្ដងតិចម្ដងតែតិចមែនតើខេត្តវីតូរីយ៉ានេះណាទឹកឥឡូវនេះបងតើតិចខ្លាំងមែនប្រហែលជាសរុបអង្សានឹងដក់ទៅប៉ុន្តែយើងទ្រាំយើងកុំគិតថាតិចពេកយើងគិតអីផ្សេងទៀតណាគិតនេះទៅនោះខ្ញុំណាកាលានេះទីនេះទីគឺស្រឡះមុខស្រឡះមុខបាញ់ញ៉ាំកាហ្វេដោយសារតែចិត្តតិចទៅយើងស្រឡះមុខស្រឡះមុខមួយទៀតនៃការសិក្សាគឺទៀតកាលណាតែយើងទ្រាំតិចវាមាន2យ៉ាងអ្នកធាត់ដែលទ្រាំតិចបានគឺធាត់នឹងឈាមខ្លាញ់នឹងពណ៌សទេតែបើយើងខិតខំទប់ទល់នឹងតិចទោះជាស្គមកណ្ដាលស្គមវាធាត់ទីទុយប៉ុន្តែយើងតាំងចិត្តទ្រាំនឹងតិចយូរទៅវាសមណាខ្លាញ់ណាស់នឹងពណ៌លឿងអាខ្លាញ់លឿងហ្នឹងដែរទប់ទល់រោគផ្សេងផ្សេងបានគ្រូបានយូរហើយទប់ទល់រោគផ្សេងផ្សេងបានច្រើនទៀតហើយទប់នឹងតិចបានទៀតខ្លាញ់វាពីរអ្នកខ្លាញ់សនុកញ៉ាំណាគេហៅ wet you កូ wet you ណាញ៉ាំទៅម៉ាសាឯងគេទៅញ៉ាំឲ្យធាត់ទៅយកមកលក់បើឯងឃើញសាច់គោដែលថ្លៃនឹងវាមានខ្លាញ់ខ្លាញ់ឆ្នោឆ្នោដល់សាច់ខ្លាញ់ព្រោះវាមិនដឹងខ្លាញ់ទៅដល់វាមានសក់នៅលើសាច់ទៀតពោះបានប៉ុណ្ណាណីចឹងនិយាយរឿងខ្លាញ់គ្រោះថ្នាក់ទៀតខ្លាញ់និយាយក៏ខ្លាញ់មកខ្ញុំជួយចេញនិយាយតែរឿងខ្លាញ់យុគនឹងគ្រោះថ្នាក់ខ្លាញ់នឹងគេធ្វើឲ្យរោគគ្រប់យ៉ាងតែនឹងត្រីសែលមិនមិនក៏ល្អខ្លាំងត្រីសែលមិនសម្បូរខ្លាំងទាំងពោះទាំងអីដល់ប៉ុន្តែបងប្អូនមើលសាច់ត្រីសែលមិនឃើញឆ្នោតសសដូចនំចក្រច័ន្ទណាអាសសនឹងវាខ្លាំងតែប៉ុន្តែខ្លាំងនឹងល្អយើងញ៉ាំទៅវាល្អទៅដូចបងប្អូនញ៉ាំអាវ៉ូកាដូអាផ្លែប៊ឺណាវាជាជាតិប្រេងម្យ៉ាងនេះជាតិប្រេងហ្នឹងប៉ុន្តែប្រេងនឹងល្អ mono unsaturated fat ពីដើមយូរថាអក្រក់ដល់វិជាសាស្ត្រសាស្ត្រដើមមែនតើទៅពីមុនវិជាសាស្ត្រច្រឡំឥឡូវវិជាសាស្ត្រតល្អវិញបើមកយើងញ៉ាំផ្លែប៊ឺល្អទៅវិញមួយថ្ងៃមកក្របអីទៅណាកន្លះក្របមកក្របល្អទេបងប្អូនខ្ញុំនិយាយពីភ្នាក់ម្នាក់ដែលថតរូបខ្ញុំឲ្យខាងខាងសាលាក្រុងថ្ងៃនេះហ្នឹងគាត់ដើមខ្ញុំគាត់និយាយពីគាត់ទៅសុខស្វែងទៅមកគាត់ទៅថតសុខស្វែងពីរឿងសាសនាខ្មែរយើងគាត់ជួយចិត្តមកមកវត្តបាវ៉ាអញ្ចឹងទៅគាត់ជួយចិត្តគាត់ទៅទៅមកដល់វិញឯងតើបងសុំមិញផងហ្នឹងគាត់ក៏និយាយតើទៅសុខខ្មែរក៏អូក៏ជួយចិត្តស្រុកយើងលើកក្រោយក៏តាំងចង់ទៅមួយខ្ញុំតាំងចង់ទៅមួយខ្ញុំខែ10នេះប៉ុន្តែខ្ញុំត្រូវការទៅសុខរបស់ឆ្នាំក៏ណាចាំខ្លួនមួយខ្ញុំទៅក៏ទៅជាមួយគាត់យកប្រពន្ធគាត់ទៅជាមួយទៀតគាត់អូខេទៅគាត់ថាគាត់ជួយចិត្តទៅកែបទៅទៅកំសោមទៅសៀមរាបអីក៏ថាសុខស្រួលណាគាត់និយាយពីរឹកគាត់ថាចុះឃើញគេឆែកអានិយាយទឹកកណុកផ្លែប៊ឺជាមួយចេកគាត់មើលទៅដូចចង់ចូលញ៉ាំទេមើលទៅក
ក៏បន្ថយបន្ថយជាឆ្ងាញ់មកគាត់ថាអីឆ្ងាញ់តាអីក៏ទៅសុខស្ងាត់ក៏ជួយចិត្តដល់ក្រោមខ្មែរយើងល្អណាស់ប៉ុន្តែហើយនិយាយព្រេងទៅទៀតមានហួសក្រក្រអានេះដែលយើងពិបាកអានេះខ្ញុំមិនអត្ថាធិប្បាយនឹងជារឿងផ្សេងណាបាទឥឡូវយើងបកចូលរឿងការដែលយើងចង់ឲ្យយើងក៏ឲ្យសិលចាប់ចាស់ពេកអមអមស្រីស្រីណាប្រុសដូចគ្នាដែរបើស្រីស្រីក៏តែងតែចង់ឲ្យមានរឿងអមស្រីក៏ចង់ឲ្យស្បែកក៏ចាប់ចាស់អីទេក៏សុខខិតខំវិថាបញ្ចេញធម្មពលឬហូបតិចយីសោមទេមួយឃ្លានដល់ធម្មបានធម្មបានយើងបន្ថយយឺតម្ដងឥឡូវនេះយើងមកចានគោមបន្ថយមួយថ្ងៃពីរថ្ងៃបន្តិចមួយថ្ងៃពីរយូរទៅបើកូនចាស់អាកាពះយើងដូចគ្នាវាឆ្លាតណាស់តែយើងធ្លាប់ធំវាធំកាន់តែធំណាស់តែយើងបន្ថយវាវាចេះទូទូទៅទូទៅដល់យើងពេលញ៉ាំច្រើនចូលអត់បានច្រើនទេចេះខ្លាចទៅកាត់កាពះទៅតកាពះតាមពិតគេតកាពះថាបងប្អូនអ្នកចង់សក់កលោកគេកាន់តែធិតយោមួយពីកំពុងបាយយើងចូលទៅពវៀនទូចមកអាហ្នឹងមួយទី2ជួយជាកាពះនៅទូចមកពាក់កណ្ដាលអីយ៉ាងហ្នឹងហើយដេកទៅទូកាពះទូចតែកាពះទូចយើងដាក់ឲ្យឆ្អែតវាឆ្អែតមកនោះវាចង់ឆ្អែតមួយទៀតបងប្អូនចង់សក់កលោកមួយទៀតនេះស៊ីសងចិត្តសាសជឿពាក់កង្វាត់ទៅទីនៅហ្វាមជាពាក់ខ្លាចយើងឈឺចង្កេះណារឹតឲ្យតឹងនេះបងប្អូនពាក់កាតែតឹងនេះចែកតដាក់ទៅចែកនេះយើងកំតទៅទៀតប៉ុន្តែយើងដាស់តែពីមិនដែរចេះតែថែមតែទៀតតែយើងចែកហើយវាចែកហើយកាពះជួកាពះវានេះហើយវាតូចបងហើយតែយើងចេះបន្ថែមទៀតប៉ុន្តែយើងញ៉ាំបន្លែផ្លែឈើច្រើនពេលយើងចានតែយើងតមចំណីយើងតមបាយស្ករអីតិចទៅណាគឺថាយើងស្បែកយើងស្អាតមកហើយយើងគឺថាល្អមកហ្នឹងតែមិនសូវនេះជ្រួញអីទេមកមហាប្រាំដដែលទៀតមែនបើថាអ៊ំទៅសំណុកពេកកូនណាត់តាណាត់ម៉ាមិនឲ្យធ្វើអានោះអត់ល្អវិញទេឲ្យគាត់ធ្វើនេះធ្វើនោះគាត់ជួយនេះជួយនោះគាត់ជួយដាំស្លោគាត់ជួយតែសម័យការងារជួយទៅហ្នឹងអត់ទៅវិញទេណាយើងតែដើរខំតែអត់ប្រានតែរត់តែអីលើម៉ាស៊ីនមើលទូទាត់ហ្នឹងគឺថាយើងបញ្ចូលថាមកចូលមិនចូលចាក់សាំងអត់បានការលើយើងប្រឆេះចោលវាវិញមិនទៅទុកលុយនឹងទិញអីវិញមិនល្អជាងតែយើងខ្ញុំនិយាយនៅក្នុងផ្ទះនេះមកបើទៅក្រៅទៅបច្ចុប្បន្ននេះមកគេយ៉ាងញ៉ាំឆាយយើងញ៉ាំមិនកើតយល់ណាអាហ្នឹងតែបញ្ហាតែបើយើងញ៉ាំចុះទៅដល់មកផ្ទះយ៉ាអញដូចដាក់ចាក់សងច្រើនពេកក្នុងប៉ុន្មានថ្ងៃនេះក្នុងអាទិត្យនេះ2ដង3ដងចាក់សងសិតអាសងទៅថានប្រចាំគឺអាសងសិតសងកាស៊ូពើអាសងឡានបណ្ដាមកដល់ផ្ទះយ៉ារៀនយករៀនសូនតិចតើចង់សងសួរខ្ញុំខ្ញុំបញ្ញុំយប់នេះឡើងយប់ហ្នឹងឯងថ្ងៃនេះអូមកស្លោកកោយថាយើងតោះពួកយាយសិតតែបន្លែតែថៃទៅណាមានអីញ៉ាំទៅជឿខ្ញុំគ្មានធម្មពលអីប្រមាណនេះកកោនោះស្លោទៅហើយអញ្ចឹងណាគ្មានធម្មពលប្រមាណណាកុំដាក់ស្ករផ្អែមពេកយើងតែស្លោតាមធម្មជាតិមិនអាចដាក់ស្ករអីប្រមាណនេះវាតែមានជាតិខ្លួនឯងបាទត្រីហ្នឹងណាបងប្អូនមិនអាចចាំប្រឡាក់ដាក់ស្គាល់ដាក់អំបិលជ្រៅត្រីសុកនេះណាជាពិសេសត្រីសមុទ្រណាប្រៃឯងបាទក្តាមឯងយកមកក្តាមសេះក្តាមញ៉ាំប្រៃឯងបាទមិនបាច់ទៅថែមអំបិលស្គាល់អីណាទៀតទេវាប្រៃឯងណាអញ្ចឹងអត់ដាច់ជាអត់កន្លងទៀតណាមកហ្នឹងហើយឡៃចាប់រឿងមហូបហាទៅវាដដែលដដែលហើយលេចចាស់ចាស់មួយទៀតរឿងមួយទៀត
គឺដែលខ្ញុំជម្រាបតាំងពីអស់រដូវណាឲ្យអំអំយល់កន្លែងនេះគឺថាយើងកាលណាយើងអស់រដូវពីដើមពីវិជ្ជាមនិតចូលចិត្តឲ្យយើងលេបឆ្នាំឬក៏បិទណាបាទដើម្បីការពារកុំឲ្យវាធ្វើទុកមុខម្នេញពួកយើងអស់រដូវទៅចេះក្តៅមុខមាត់ក្រៅកាហាយដូចខ្មោចចូលមិនចេះនិយាយថាខ្មោចចូលណាអញ្ចឹងថាជាគ្រួសារជាប្តីកំខាន់ប្រពន្ធពេលណាអស់រដូវគាត់ខឹងណាគាត់មកមកដោយសារជាស្ត្រីប៉ុន្តែខ្លះទ្រាំបានបានតែបើយើងសិក្សាទៅតាមជំនឿជប៉ុនកូរ៉េអីវិញចិនចិនវិញនឹងបញ្ជាទេគេមិនសូវអីគេញ៉ាំតៅហ៊ូស្គាល់តៅហ៊ូណាទឹកសណ្តែកទឹកអីច្រើនពួកនោះវាមានជាតិស្ត្រីប៉ុន្តែជាជាតិរបស់រុក្ខជាតិដល់ញ៉ាំអានឹងច្រើនទៅតៅហ៊ូតៅអីទឹកសណ្តែកទៅគាត់អញ្ចឹងពួកជប៉ុនពួកចិនពួកកូរ៉េអត់សូវមានបញ្ហារោគដែលអស់រដូវជិះចេះទៅទុកបុកម្នេញមួមកដូចខ្មោចចូលណាអត់មានមកហើយចឹងស្ដាយអត់សូវមានមកប្រកបរមូលកាលតែយើងតវល់ចឹងយើងមមរហូតបានយូរបងប្អូនចឹងថាជប៉ុនវារបាន100ឆ្នាំជាច្រើនណាហ្នឹងអាហ្នឹងពេលហ្នឹងពីដើមយើងបាត់តែនេះពេលលើតលតែវិជ្ជាមនិតចេះខ្លះចេះចង់សួរមរថាណេកមិនតែកុំឆ្នាំគឺជាចុងបញ្ចប់ហ៎ជំរឹះអស់ជំរឹះគេថាត្រូវការព្យាបាលដោយសារមានឋានៈខាងក្រៅជំនួយយ៉ាថនជំនួយណាថននោះគឺជាឋានធម្មជាតិតែវាមានជាតិស្ត្រីគាត់តែជាតិជាធម្មជាតិមិនជាតិពីយកពិសេសណាដែលយើងញ៉ាំឋានការពីកុំឲ្យមានជ័យពុះតាមពិតពីដើមយើងយកជាតិអរម៉ូនរបស់សេះតាយកមកប៉ុន្តែក្រោយមកយើងអាចធ្វើសបនិមិត្តបានណាណាដល់អញ្ចឹងតែយើងយកមកបាទម្ល៉េះសុខចិត្តប្រាធម្មជាខាងក្រៅសិននៅខាងក្រៅមានច្រើនមានបរិបងមានបអូសលីលេបអនុសិនទៅចុះហើយសុខចិត្តខំញ៉ាំទៅតៅហ៊ូតៅគួយតៅហ៊ូទឹកសដែកអីទៅព្រោះវាជួយកុំឲ្យយើងមួមកក្រៅក្រៅក្រៅមុខក្រៅមកព្រោះថាយើងអត់ដូវក្តៅមុខក្តៅមកអូយប់ឡើងបាច់ញើអីអានឹងគេជារោគសញ្ញាអត់ដូវហើយឆ្អឹងចាប់ស្ដៅម្ល៉េះយើងត្រូវការកាល់ស្យូមវីតាមីន D ជានេះសុខនេះថោកាល់ស្យូមបងប្អូនថោកនេះត្រូវគូកាល់ស្យូមពីត្រូវគូចាំបើថោកមកមកលេបទៅវីតាមីន D គឺល្អណាស់ខ្ញុំលេបមួយថ្ងៃ2គ្រាប់ហ្នឹងខ្ញុំប្រាប់ត្រង់2គ្រាប់វីតាមីន D រាល់គឺដើម្បីប្រព័ន្ធការពារយើងផងដើម្បីឲ្យវីតាមីន D ជួយស្រូបយកកាល់ស្យូមផងជាពិសេសជួយប្រព័ន្ធការពារយើងផងហើយទីមួយទៀតអា K2 ក្រោយនេះវាជួយស្រូបជាតិកាល់ស្យូមចូលចាំងទៀតមកយើងមិនសូវជឿចឹងចែងមិនសូវអីមិនសូវចឹងស្ដាងតែដួលយើងនិយាយតដែលតែដួលបញ្ហាដូចឡានយើងតែលើកតែយើងឡានឃើញខូចកង់ខូចអីហើយទៅណានៅឆ្កឹងនៅឆ្កឹងហាភ្លៀងហាថ្ងៃចេះចាប់អាហ្នឹងដូចមនុស្សដូចគ្នាបាទតបៅខ្នងតបៅគូតតបៅអីបងប្អូនយើងនិយាយដឹងថាសុខភាពយើងច្រើនបងប្អូនចេះទិញតាមទៅជួយប្រម្ដាយគេងគេទេរហូតជួយ stroke ដោយសារយើងមិនយល់ទៅថៃចុះឡើងទៅឡើង stroke ពួកយើងមិនយល់ថា stroke នោះដោយសារអ្វីទេតាមពិតបើយើងដឹងថាស្រកកឡូនេះជិះចុះតែខ្ញុំពរៀនថាការពារ stroke មិនណាតែយើងដឹងយើងគ្មានងាយ stroke ទេតែយើងអត់យល់ទៅងាយ stroke យើងមិនដាយស្រឡាញ់បដាយអញ្ចឹងទៅពីនេះទិញយកសាច់គោសាច់ឈាមដាក់ទាំងធំទាំងធំទៅណាទិញតាំងពីរបស់របរដូចជាតិបែជាជាអីណាយុទ្ធជួនគាត់ណាហើយយើងជួលថាអានឹងជាការល្អ
ប៉ុន្តែខ្ញុំមិនមែនថាមិនជួយនេះយើងជួយដែរជួយក៏ឲ្យហូបដែរឲ្យស្គាល់ជាតិសពមហូបសាគេថាប៉ុន្តែកុំដល់តែច្រើនពេកយើងថាយើងទូទាយើងច្រើនពេកទៅជាបង្កើតបញ្ហាទៅវិញនេះហើយទម្លាប់ជាធម្មជាតិទីទម្លាប់ពីអង់គ្លេសវាថាទម្លាប់អាក្រក់ងាយកែបងប្អូនតែយើងសុខយើងបើថាចាំមន់រត់ចុះរត់ឡើងសាច់វាស្វត្តតិចឯងប៉ុន្លោវិញដែរនោះទីហើយយើងអត់មានចាក់ថ្នាំឲ្យវាលឿនតែធំលឿនឯងអានឹងល្អរវិញហើយយើងអត់សូវញ៉ាំសាច់ច្រើននេះសុខយើងនោះបន្លែផ្លែឈើច្រើនជាងគេបន្លែណាអានឹងល្អទៅវិញយើងអត់យល់កន្លែងហ្នឹងយើងទៅសត្វសាច់គោសាច់ចៀមសាច់អីទាំងនេះនោះខ្ញុំមិនថាមិនយកទៅជួយជួយដែរជួយក៏ឲ្យឆ្ងាញ់ម្ដងម្កាលប៉ុន្តែច្រើនពេកមានបញ្ហាគេមនុស្សយើងកាលមកស្អីគេតែបានជឿគឺថាច្រើនពេកក៏មិនល្អតិចគេមិនល្អម្ល៉េះភ្លើងកណ្ដាលរហូតអាហ្នឹងវាជារឿងធម្មតាទេណាបាទម្ល៉េះការដែរគេបិទថ្នាំខ្លះគេមិនសួរខ្ញុំថាចុះមិនក៏គេដល់វិច្ឆ័ននេះគេឲ្យបិទនោះខ្ញុំមិនគេមិនដល់គេថាមិនទេអង្គគាត់សាគ្រប់យ៉ាងវាអត់ជួយអីទៀតហើយបាទគេបិទនោះជាតិហ្នឹងគឺជាតិអរម៉ូនទេហើយជួននេះលេបទៅបិទមួយមានមករដូវមួយវិញណាមែនតើល្អយីថាអរដូវអក្រក់អមែនទេរដូវនេះគឺថាពេលថាពងធ្លាក់កាលណាពងធ្លាក់ហើយចាំរងចាំមេជីវិតរបស់បរិយាអត់ទេគឺថាអ្វីអ្វីត្រូវបកទៅរឿងដើមនិយាយរឿងរៀបចំផ្ទះតាមពិតស្បូនរបស់នារីយ៉ាងរៀបចំផ្ទះសម្លែងសម្រាប់ទទួលទីរុះដល់តែពេលទីរុះនឹងអត់បានកកើតជាទីរុះទេគឺថាយើងត្រូវរុះផ្ទះវិញដូចយើងលោកខ្ញុំធ្វើអូថ្ងៃបងប្អូនថ្ងៃ28ចុងឆ្នាំខែនេះខ្ញុំព្រមតកអានៅក្នុងមុខ Pharmacy ខ្ញុំនឹងទៅចុងមកគឺថាបិទផ្លូវអស់ហើយនៅស៊ុយវ៉ាល់គឺឃើញនៅមុខ Pharmacy ដាក់តកឲ្យលេងហើយមានកាត់អីក្មេងជីលេងជីអីមានលក់ដលុងជៀនដលុងស្អីស្អីណាអីអូចូលហែទៅប៉ែលោណាហើយមានកន្លែងលេងកន្លែងអីច្រើនបងប្អូនទៅលេងថ្ងៃ28ថ្ងៃ28ខែតុងខែនេះកុំភ្លេចទៅលេងអីសោះចំណងមកដល់ពីទៅទៀតបងប្អូនណាទៅលេងម្ល៉េះអាកាដែលយើងលេងធំហ្នឹងមិនល្អទេពីដើមអត់ដឹងទេលេងទៅដល់គេនេះទៅគេយកគេថាទៅលេងពេកពីអត់ដឹងលេងធំនារីបញ្ចូលទៅវិញអមរដើមវិញទៅជាអញមហារីដោះងាយមហារីស្បូននេះម្ល៉េះអ្នកដែលគ្មានជំរឿទេត្រូវតែលេងឬទៅតបិតណាជាតិហ្នឹងណាតែបចាំទៅឆែកឆេយើងញ៉ាំ3ខែម្ដងឬ6ខែម្ដងឆែកឲ្យយើងខ្លួនយើងឆែកទៀតឆែកសំដងយើងឆែកអីហ៎តែមិនជួកុំអត់មានគេហៅថាមហារីណាបាទដុំដោះអានឹងជាអំចាស់ចាស់នឹងយប់នេះខ្ញុំបន្តប្រមុនយើងនិយាយទូទៅតែក្មេងឯងឡើយជួចាស់ចាស់នឹងជាពិសេសអាយុ60ឡើងលើអីណាម្ល៉េះយើងត្រូវគិតសំខាន់និយាយទៀតឆ្អឹងសំខាន់ណាអំស្រីសំខាន់ណាតែឆ្អឹងអ៊ំខុសបរោះឆ្អឹងស្លាញ់យឺតជាងនារីលឿនតែអស់រដូវពេលណាឆ្អឹងស្លាញ់ពេលលឿនហើយអាចមានបញ្ហាច្រើនមកទៀតជាពិសេសទៀតតែយើងប្រើថ្នាំដែលលេបអស់រដូវមកវិញជាពិសេសយើងអត់ជំរឿននេះគឺអាចមានប៉ះពាល់ទៅលើដែលគេហៅថារោគបេះដូងរោគអីមកដែរណាបរោះដូចគ្នាដែរជាបើថាយើងចាស់ទៅវាមានជំនួយផ្សេងទៀតតែបើយើងប្រាជាតិបរោះយើងហ្មងតែស្ទុះស្រូនអត់ល្អទៅវិញហើយវាទៅជាផ្ទុយទៅវិញធម្មជាតិណាបងប្អូនណាឡើយម្ល៉េះខ្ញុំអត់និយាយពីរឿងរដូវអីតទៅទៀតទេរឿងមេដងអីគឺថា
វាតកតងទៅយើងទៅមូលហេតុអំពីទំនួនរបស់យើងសុខភាពរបស់យើងនឹងតាក់ទាញឬការជក់ការហូបចុកគឺអស់នឹងមកហើយរោគបេះដូងរោគស្ទះប្រសាទឈាមឬមហារីកអីហ្នឹងគឺមកពីការជក់បារីការញ៉ាំរបស់សម្រិតពេកនឹងមកទៀតអានការសិក្សារូបថ្មីទៅគេសម្រិតពេកមានន័យថា ultra fine ឬក៏ super fine ឬក៏ refined food នេះខ្ញុំជម្រាបយ៉ាងពេលដើមអីក៏ដើមរំសបានកោហូបហ្នឹងសម័យប៉ុលពតខ្ញុំផ្ទាល់សុខចូលស្រូវអូតាំងពីអើយរំបានហូបស្រូវហ្នឹងស្រូវនឹងមកទៀតមកទៅគឺកងសម្បុកនឹងទៀតបាទតែបើយើងសូរ៉ាមេរ៉ៃអីយើងញ៉ាំគឺសិតតែបញ្ហាដល់សុខភាពទាំងនារីទាំងបុរសនេះខ្ញុំជម្រាបជីវិតទៅចាស់តាមពិតបងប្អូនហូបស្រាដឹងមិនទេស្រាទាំងអស់គេដាក់ក្លិនឲ្យឆ្ងាញ់ទេព្រោះយើងទៅដូចធ្វើតប៉ែអញ្ចឹងបងប្អូនដាក់តប៉ែយូរទៅវាទៅចាប់ទៅជាស្រាហ្នឹងវាស្រាទេតែក្លិនឆ្ងាញ់តប៉ែណាស់ហើយបើយើងញ៉ាំស្រាមានជាតិស្រាវាអត់ឆ្ងាញ់តែបើយើងទម្លាប់ទៅវាអត់អីឡើយមានស្រាខ្លះអត់មានជាតិស្រាយើងញ៉ាំស្រាទៅគេស្រាតែស្រាសយើងនឹងអីឬក៏អាកុលបងប្អូននៅហ្វាមស៊ីចាអេថណុលអេថណុលគេលីជូតដៃជូតឬក៏លីទេត្រាំតាមពិតស្អាតវាជាអេថណុលបាន100តាម100 10% 20% នឹងគឺខ្ញុំបរៀនបងប្អូនហើយខ្ញុំចង់បង្ហាញទៀតក៏បានដែរគេថាបើយ៉ាវាមានតាម100មកកូនដល់វានឹង375មានវាមានមក4% 5% គឺដូចយើងញ៉ាំស្រាសោឬក៏ញ៉ាំអាអេថណុលឬក៏យើងញ៉ាំអា hand sanitizer ណាបងប្អូនពីដើមគេអត់មានដាក់ស្អីមិនទេអា hand sanitizer គឺតែអាកុលយើងសត់ហ្នឹងឯង70%ណាបានអានឹងដែរតែជាស្រាអានឹងណាដូចយើងអាមេសលស្ពីរីតដែលយើងយកជូតឡានជូតអីជូតនេះជូតនោះហ្នឹងតាមពិតគេធ្វើតាមពិតគេអាកុលហ្នឹងឯងគេមកអបយើងវាផឹកបន្តទៅពុលផឹកច្រើនអត់ល្អគេកម្លាយកែប្រែអាម៉ូលេគុលវាទេអាជាតិគីមីវាទៅជាអេតរ៉ុនទៅជាមេតាលិតស្វើគេអេតអាមេតាលរ៉ាឌីកូលទៅវាទៅជាជាតិស្រាហ្នឹងវាមានអាជាតិអេណេសាល់ទៅយើងពុលម្ល៉េះបានពួកអបុរយុជុំចាផាត់អាហ្នឹងគឺជាជាតិស្រាប៉ុន្តែ complex ស្រាជារបស់មួយដែលបំពុលជាជាតិពុលកោសិការបស់យើងតាំងពីខ្លួនយើងនិងខួរក្បាលយើងនិងផ្លែមយើងអីទាំងអស់តិចមិនទូចមិនអីនៅតែពុលតិចតោះពុទ្ធយើងទប់ទល់បានមកបងណាយើងថ្ងៃណាក៏ស្រាថ្ងៃអាទិត្យថ្ងៃសៅរ៍គឺតាលេងសត្វតាវិយាពី3លោអីចឹងទៅហេនស៊ីពី2ដងអីអាហ្នឹងគឺធ្វើបាបខ្លួនយើងពុវាជាតិអេតាណុលក្នុងហ្នឹងជាតិអេតាណុលហ្នឹងជាស្រាហ្នឹងធ្វើបាបកោសិកាយើងគេហៅថា cellular toxicity មានតែវាធ្វើបាបកោសិការបស់យើងវាសត្វនេះពីតើយើងពុលកោសិកាយើងមកមើលហើយអ្វីៗទាំងអស់យើងជម្រាបមកបកមួយទៀតអ្វីៗគឺថាយើងប្រញាប់ប្រញែងតាំងពីរឿងការហូបចុកទាំងអីទាំងអស់ហាលថ្ងៃស្រុកយើងមិនចាស់ជាងនៅនេះបងប្អូនមកពីស្រុកខ្មែរយើងប្អូនអាយុ5 6ឆ្នាំ10ឆ្នាំមួយពូជប្រៀបធៀបនឹងបងប្រុសមកស្រីនៅនេះទៅជាចាស់ជាងទៀតដោយសារកម្ដៅថ្ងៃដែរដោយសារការនៅហត់ដោយសារយើងខ្វះវីតាមីនមកបាទបើសុកយើងបើយើងចេះញ៉ាំហូបហើយសុកយើងខ្វះអីបើខ្ញុំមិនដឹងទេឥឡូវណាបើចំណន់នៅក្មេងខ្ញុំមិនដែរនេះខ្ញុំចូលចិត្តណាតែចេញពីសាលាទៅអីចាំមកខ្ញុំដាក់រូបនេះលេងតាក់លោតតាក់លោតអីណាអានោះសំខាន់ណាយើងមកដល់ទៀតតែចេះលោតតែអានោះគ្រោះស្រាក់
អល្អសុខភាពអល្អសច្ចាអល្អចាស់ក៏ឆាប់ចាស់ម្ល៉េះខ្ញុំបកពីរឿងដែលយើងរួមបានយូរនៅក្មេងគឺយើងត្រូវលពលរហូតអ៊ំអ៊ំចឹងណាចេញរហូតណាហើយដែលយើងត្រូវថ្ងៃពេកគឺយើងចាស់ឆាប់ចាស់ដោយសារតែពលិថ្ងៃទៅយើងចាស់ហើយអេជីងអាចារ្យនៅសពលិថ្ងៃដែរណាតែបើយើងខិតខំធ្វើការហត់នៅញ៉ាំបន្លែផ្លែឈើចឹងស្បែកយើងស្អាតហើយសាច់មកទៀតហើយយើងមិនសូវឆាប់ចាស់ទៀតអានេះជម្រាបកាត់កន្លែងនេះចាស់បងប្អូនណាណាម្ល៉េះខ្ញុំកាត់អននឹងហើយអស់ហើយខ្ញុំចូលបរោះបណ្ដោះតាមមើលបានបាច់នេះខ្ញុំនិយាយពីរឿងការរស់បានយូរតិចចាំបរោះចាំមើលទឹកក្រោយចុះពូមកបានខ្ញុំចាំមើលមកតិចកាត់មកដល់កន្លែងចង់ចប់ឲ្យលឿនឡើយខ្ញុំចង់ពន្យល់អំពីថាធ្វើម៉េចឲ្យរស់បានយូរទៅតាមប្រទេសជាផ្សេងផ្សេងដូចប្រទេសជប៉ុនប្រទេសកូរ៉េប្រទេសម៉ូណាកូអីបងប្អូនណាយើងលេខ3ប៉ុន្តែប្រទេសលេខ1ម៉ូណាកូប្រទេសគេតូចម៉ូណាកូតូចនោះគឺគេប្រទេសគេមានមកគេកាន់តែគេមានគេមានជាយល់អំពីសុខភាពរបស់គេគេចេះតែតបសុខភាពរបស់គេប្រទេសទី2គឺជប៉ុនរូម៉ានយូរជាងគេទីដើមជប៉ុនលេខ1ហើយជប៉ុនលេខ2តែគេរស់នៅដោយសារអ្វីដែលខ្ញុំជម្រាបដដែលជាសរុបគឺលវលពុជប៉ុនអត់តនីទេបងប្អូនហើយចេះរាក់ទាក់អូមហាសុភាពរៀបសាហើយបានចេញជប៉ុនគេរស់បានយូរគឺថាដោយសារការសប្បាយចិត្តការយកចិត្តទុកដាក់នៅភ្ញៀវដែលគេមកលេងប្រទេសគេគេយកទៅជួយពិសារនឹងចេះក៏គេយកចិត្តទុកដាក់បងប្អូនចង់ទៅរកផ្លូវអីគេមកជួយយើងគេអត់ពិសារអត់ចេះពេលគេប្រាប់ដៃជើងចូលតោះចូលឡើងគេជួយយើងព្រាមម្ល៉េះជប៉ុនរបស់បានយូរជាង100ជាងបងប្អូនណានៅប្រទេសកោះច្រើនណាខ្ញុំនិយាយទៅឲ្យកោះមួយអូគីណាវ៉ាអាយដែនមើលទៅលោកវូឡាមកថ្ងៃអត់តនេះទៅប្រទេសទីកាមកវិញក៏លោកវូលទៀតធ្វើនេះធ្វើនោះដូចជនជាតិក្រិកខ្ញុំថាដែលគេសិក្សាប្រមាណ2ឆ្នាំមុនខ្ញុំនិយាយម្ដងសំភៅនេះខ្ញុំមើលសង្ខេបទេជនជាតិក្រិកមិនក្រិកខាងតែមនុស្សអូស្ត្រាលីរូម៉ានយូរចាខាងអ្នករូម៉ានយូរអ្នករូម៉ានយូរដឹងខ្ញុំកុំនិយាយអ្នករូម៉ានយូរបងប្អូនដឹងថាធាត់ញ៉ាំឈីអីអីបាយសាចុះវាសុខសម្បូរនិយាយអ្នករូម៉ានយូរទៅអ្នករូម៉ានយូរគឺថាជនជាតិក្រិកងអូស្ត្រាលីតាមមិនក៏អ្នករូម៉ានយូរ70 90នេះគឺថាអត់តនេះទេនៅទាំងគេថាមកទាំងគេថាសង់បងខ្លួនឯងដាំបន្លែដាំនេះដាំនោះមកហើយធ្វើតែពីជើងទេតែខ្លួនឯងមែនរីយើងចំឡំថាគេរីមែនទេដូចបងប្អូនខ្លះខំដាំបន្លែនៅក្រោយផ្ទះអីណាយើងមកជួយខ្ញុំខ្ញុំសរសើរខ្ញុំលើកដៃចំពោះមកខ្ញុំប្រាប់ត្រង់ដាំផ្លែប៉ាសមិនប្រៃមកជួយខ្ញុំលើកដៃចំពោះក្រូចខ្វិចក្រូចអីក៏ដែរជិះជួយជិះក្រូចខ្វិចមកតែឯងមកក៏ចិត្តខ្ញុំជួយលក់អំបិលទៅឆានជួយជិះក្រូចឆ្មាក៏ដែរនេះអនុរបានយូរនេះសារអ្វីនេះសារលវលចឹងចឹងហើយយើងគឺសប្បាយឃើញដើមឈើដុះឃើញផ្លាក់ដាក់ជាងដុះល្អល្អអាហ្នឹងធ្វើឲ្យយើងសប្បាយចិត្តរួមបានយូរហើយបន្លែអស់ហ្នឹងគឺជាសប្បាយយើងដាំយើងអត់មានបាញ់អីទេតែចិត្តដែលយើងបាញ់សម្លាប់សត្វល្អិតកំឲ្យស៊ីគេប្រយ័ត្នណាបងប្អូនមានមានធម្មជាតិក៏មានមានអាមិនធម្មជាតិក៏មានប៉ុន្តែគេប្រាប់យើងលើកដប់ហ្នឹងគេថាអ្នកឯងបាញ់សម្លាប់សត្វដល់ហើយ៣ក្រោយថ្ងៃក្រោយវាអស់ជាតិហ្នឹងបងឯងយកបងប្អូនយកមកលៀងទៅញ៉ាំតអត់អីទេគេប្រាប់យើងទាំងអស់នៅលើដប់ណាមិនមែនមានតែតែថាធម្មជាតិបាញ់ថ្នាំអอร์แกนิกមិនអอร์แกนิกជួនអីវាការបំភោចាស់អอร์แกนิกខ្ញុំយល់ហើយអอร์แกนิกយើងដាំដូចតែយើងអត់ដាក់ជីអត់ដាក់យ៉ាង
សសម្បត្តិបាញ់នេះណាបញ្ជីយើងដាក់ជីយើងដាក់ជីធម្មជាតិរបស់ជីសាច់អាចមកអីក៏បានតែគំភ្លេចថាជួនអីគេចេះតែបំភ្លៃអារឿងអរហ្គានិកអារឿងអីហ្នឹងណាអានេះគេជារឿងមួយជួនគេបំភ្លៃយើងណាពួកវាញ៉ាំដែរមកទៅទិញពីផ្សារ market មកដាក់លក់ថាអរហ្គានិកបងប្អូនមានដែរខ្ញុំហ៊ានទៅសារបងប្អូនដាក់នៅផ្ទះយើងមកជួយខ្ញុំខ្ញុំទៅសារពុំចេះនិយាយពាក្យមកតាជួនខ្ញុំជីក្ដីគ្រូច្បាស់ក្ដីផ្លែឈើក្ដីគឺមានលុយទិញអត់បានទេព្រោះយើងដាំក្រោយតែយើងយើងគេថាយើងដឹងប្រកបថាជាល្អមកអត់មានដាក់ថ្នាំឲ្យលូតលាស់លឿនអត់មានបាញ់សត្វអីអានោះល្អបានល្អបាទហើយជនជាតិជប៉ុនដែលរស់នៅបានយូរគឺចឹងពលចប់រហូតបាទជួយសញ្ញាមួយចាំខ្ញុំទៅចូលម៉ាត្រីនេះមកវិថាចិត្តអស់ព្រោះម៉ាត្រីនេះវាបានប្រកាន់យូរម៉ាត្រីនេះគឺតែ 200% ព្រោះវាចាំចិត្តអស់ខ្ញុំដល់យល់ដែរអីអីមិនអីព្រោះចិត្តចប់ដែរមិនអីហើយឡើងចាំចាំដែរជប៉ុនគឺដល់របលអាយអត់ទេចាស់ដល់ក៏អត់ត្រែទេឬត្រែមែននៅផ្ទះធ្វើនេះធ្វើអត់ស្វាងហើយញ៉ាំត្រីច្រើនជាងមកទឹកមកនិយាយទៅយើងនិយាយពីសាច់តិចត្រីច្រើនជាងហើយគេគិតភាកបើយើងមើលឯងមើលរបៀបគេញ៉ាំហ្នឹងណាមហោបាទអស់គាត់ទៅបន្លែផ្លែអីបន្លែផ្លែឈើ2ភាគ3មកបន្លែដែលញ៉ាំរាល់ថ្ងៃជនជាតិជប៉ុនញ៉ាំ2ភាគ3មកហើយបកមកក្រិចវិញចឹងណាគឺថាផ្ទះនៅផ្ទះក្រិចមកនិយាយថា 100% ក្រិចកូនហ្នឹងគេថាអត់មានអត់មានតោះបានទេតែអ្នកឯងនៅផ្ទះគឺក្រិចអាក្រិច 100% ក្រិចគេថាមកដល់ផ្ទះមកហៅក្រិចបន្លែនៅក្រោយផ្ទះស្អីក៏ដោយញ៉ាំមកហៅថាដូចនៅប្រទេសក្រិចចឹងដូចយើងបើយើងញ៉ាំដូចតែសុខយើងណាសុខស្រែណាគឺយើងរកបានយូរពូយើងមានស្អីណាមានសាច់ជ្រូក3ជាន់ណាដាក់រាប់កន្លះគីឡូណាមិនចាំស្ទៀនជៀនម្ដងម្ដងសាច់ជៀមសាច់តែម្នាក់3-4ប្រទេសណាបើល្វីជាមែនដែរណាស្រាមអានឹងនៃការរស់នៅដោយសារគេយើងញ៉ាំច្រើននេះយើងរស់ដើម្បីញ៉ាំមិនញ៉ាំដើម្បីរស់ទេណាអានឹងតែបញ្ហាពួកជប៉ុនវិញចឹងហ្នឹងមកខ្ញុំនិយាយសរុបណាបងប្អូនហើយបើយើងអត់មានលទ្ធភាពរវល់ទេហាត់ប្រាណណាចុះបងថ្ងៃនេះនៅអូហ្វីសចឹងទៅគុយចឹងហ្នឹងអ្នកដែលធ្វើអូហ្វីសខ្ញុំសុំវងទីឲ្យដើរចេញទីតាសុំតកែថាខ្ញុំ1ម៉ោងកន្លះម៉ោងមកខ្ញុំសុំដើរ10នាទីទេដើរចុះដើរឡើងនៅនេះក៏ដើរចេញទៅក្រៅណាឡើងចុះចដើរយន់នេះចុះឡើងខ្ញុំដើរចដើរយន់សុំទៅដើរចុះចដើរឡើងចុះតែសុំមកអង្គុយទីការទៀតអានោះល្អជាងទៅវិញបងប្អូនណាហ្នឹងហើយក្រិចគេថាក្រិចហើយក្រិចពួកវាចំនួនអានេះគេសិក្សាពីក្រិចមកចំនួនសក្រិមលោកលើកទី2មកទល់ទុកថ្ងៃណាដូចយើងហ្នឹងណាប្រចាំ80មកទល់ឡើងណាបងប្អូនកូនចៅអ្នកឯងចេញទៅក្រៅអូខេបាទតែនៅក្នុងផ្ទះត្រូវនិយាយភាសាក្រិចតែម្ដងអ្នកឯងត្រូវញ៉ាំហូបហាក្រិចអ្នកឯងត្រូវទំនៀមទម្លាប់ក្រិចត្រូវគោរពចាស់អានសភៅនឹងគេនិយាយគេតាមដានអ្នកដែលរស់បានយូរបងប្អូនណាមើលបានដូចសាសគេច្រើនសាសចិនសាសយណានឃើញគេមួយចំនួនធំណាគឺកើតឡើងនេះបច្ចេកភាសាលលាយតសេលលាយបងប្អូនខ្ញុំសរសើរមកពួកគេមើលម៉ាត់មកនៅផ្ទះគេពីនៃវិន័យ discipline គ្មានអីសំខាន់ជាងវិន័យឯមនុស្សយើងសັດ
លោកទាំងអស់សត្វគោសត្វជៀមសត្វដែលរស់រស់នៅសមុទ្រតកហោះពីខែលងាវាហោះចេញពីផែនដីខាងលើណាខាងនោះពូលខាងជើងណាមកខាងត្បូងដល់តែពេលនេះខាងត្បូងទៅជែកវិញវារត់ទាំងជើងវិញវាហោះរាប់ពាន់គីឡូមកបងមកវិញវិញវិញសត្វឃ្មុំរឿងឯងវាហោះទៅមិនក៏វាមករកសមុទ្រឃើញវាវិញណាវាហោះលេខ8វាហោះវាមានដូចថាវិញ្ញាណរបស់វាមក instinct ណាវាហោះលេខ8វាទៅអញ្ចឹងវាបើបោកមួយលេខ8មកវាអត់ដែលភ្លេចសបុកវាសបុកក្បុកវាមានតែទឹកយើងឯងអានេះធំពេកចេះតែកែកលៃទៅខ្ជិលទៅថ្ងៃណាចង់ចង់បន្សាត់អត់ទេណាតែឯងមិនចរគឺអត់វាដាច់ពងងាប់ថ្ងៃណាមិនទៅហ្នឹងគាត់ញ៉ាំដើម្បីរស់ណាមែនមែនរស់ដើម្បីញ៉ាំនោះទៅមកចប់ចែកគេចប់ចែកគេចប់យើងព្រលឹមឡើង breakfastកាលតោះតែកា morning tea មាន biscuit មាន cafe មានតែទៀតថ្ងៃត្រង់បាយទៀតល្ងាចទៀត afternoon tea cafe តែទឹកកប់ biscuit អីណានោះទៀតយប់ឡើងលេងមកអស់ដៃអញ្ចឹងអូឆ្ងាញ់ដល់ទៅការផងបុណ្យទៀនផងផាទីយើងបង្កើតទៀតណាកុំភ្លេចណាទៅផាទីទៅអីណាណាហើយយប់ឡើងគ្លៀនពេកថែមទៀត supper ណាអានេះប៉ុន្តែយើងកុំអោយតែញឹកពេកតែដល់យើងអត់ជាងមានតែខំមកផ្ទះហ្នឹងហាត់ប្រាណហ្នឹងគេដើម្បីឆេះធម៌ពលចោលហើយឲ្យសាច់ដុំយើងទៅធ្វើការព្រោះយើងកើតមកសាច់ដុំទៅអត់ធ្វើតែការដូចស្វាយតោងដើមជារត់ចរដៃយើងអត់ធ្វើការទេធ្វើឲ្យចុកស្មាចុកចកចុកស្មានេះនោះគ្រប់យ៉ាងដែលសារដូចយើងសាច់ដុំវាត្រូវប្រៃយើងអត់ប្រាដល់ប្រាទៅមានជាតិពលនៅក្នុងប្រកោសិកាមួយមួយយើងរាប់លានកោតសោកសិកាយើងនឹងកម្រាស់ដៃហ្នឹងគឺថាកំពុងតែធ្វើសកម្មភាពឆេះធម្មពលចង់តែឆេះហើយឫសាំងឆេះហើយមិនដាច់ផ្សែងតើវាទៅណាអានោះគឺជាតិពុលអបផ្សែងអាកាកាសកាបូនិកដែលយើងថាប៉ប៉ុលរំផែនដីណាមនុស្សយើងដូចគ្នាកោសិកាហើយវាចេញឡាក់ទិកអាស៊ីតអារកេបសាយកូលខ្ញុំនិយាយជាភាសាអង់គ្លេសទៅចុះប្រហើយធម្មពលតណាវាសល់អញ្ចឹងឯកោខ្យល់ពីយើងអត់ធ្វើការអីសាច់ដុំអត់កម្រើកទៅជាតិពុលវាអត់ចេញតាមតម្រងទឹកនោមតាមអីមកវាអត់ចោះចេញយើងត្រូវតែកោសខ្យល់កោសខ្យល់អត់ស្រួលខ្លួនអត់កោសខ្យល់អត់ស្រួលខ្លួនអានឹងយើងបញ្ហារបស់យើងទី1បាទទី2តែភាសាអស់លុយច្រើនមកម៉ោងបានខ្ញុំមិនដឹងដែរខ្ញុំមកជួយចាត់ខ្លាចខ្លាចភាសាវិញណាចុះកន្លងមកប្រហែលកន្លងថ្លៃខ្ញុំមើលណាពួកមកសាច់ដុំដល់ធ្វើការយើងត្រូវកោគេម៉ាសាតបានទៅស្រួលខ្លួនទៅយើងធ្វើការទៅកាប់ដីកាប់អីដំតំណាំក្រួយផ្ទះទៅនេះទៅនោះលឹកនេះលឹកនោះទៅជួចជុលខ្លួនឯងទៅមិនទៅចាំមកហើយជាងអាណាធ្វើបានខ្លួនឯងធ្វើអានោះអាស្រួលខ្លួនមកមិនហាត់ប្រាណប៉ុន្តែអត់ទេការងារយើងអត់ទេមកនៅផ្ទះនៅផ្ទះផាមិនអត់មានស្អីអត់មានដីដំអានោះធ្វើម៉េចអានោះទៅហាត់ប្រាណ30នាទីពឹក30នាទីល្ងាចដើម្បីឆេះធម្មពលទេដើម្បីសាច់នំនឹងវាបញ្ចេញជាតិពុលចេញពីខ្លួនផងឲ្យបញ្ឆេះធម្មពលខ្លួននៅខ្លួនយើងដែលយើងអត់ប្រើទេតែប៉ុណ្ណាអាបរិយអាស្រាស្អីនឹងគឺបោះបង់ខ្លះតែម្ដងប្រកាសទៅជាពិសេសបរិយគឺកុំប៉ុណ្ណោះអាបរិយនឹងស្អីក៏នេះឥឡូវច្បាប់ចេះតាមដើរតាមក្រោយអារឿងជក់ប្រែអោកោវ៉ៃពីញ
ឡូវ farm សិស្សទៀតខ្ញុំអត់ចូលចិត្តទេខ្ញុំមានកសែសំភារខ្ញុំថាធ្វើបាប farm ឈៀងអត់បានដូចចូលមកខំបញ្យលទៀតកុំឲ្យគ្រោះថ្នាក់ទិញអានឹងជក់មានខ្លាញ់ strawberry មានខ្លាញ់ pom មានខ្លាញ់អីអាហ្នឹងធ្វើបាបសួតមកអាហ្នឹងគេជាតិប្រៃមិនប៉ុន្តែអាខ្លឹមនោះនោះតែជាតិគីមីដែលធ្វើឲ្យគ្រោះថ្នាក់ដល់ថ្ងៃក្រោយរដ្ឋាភិបាលប្រួយបារម្ភលើឲ្យចង់ទិញឯក្មេងទិញអាបាននេះណាហើយមើលតែក្មេងទិញអាបាននេះព្រមមានសម្បត្តិពេទ្យអីទៀតហើយមិនត្រូវការទៀតមកទិញអីទៀតឥឡូវរដ្ឋាភិបាលឲ្យមកជួប pharmacy មក pharmacy ចេញឲ្យទៀតមិនបានទិញស្រេចចិត្តតាមហាងលក់ប្រៃអាហ្នឹងគឺណាបញ្ហាទៀតបាទមិនស្អីក៏ដោយគេថាយើងគេថាទៅតែរោគមកជួបបាយការពីជាជាងព្យាបាលបងប្អូនណាសពខែនេះអ្វីលើតែសារអ្វីដែលសារថាបងប្អូនថាពុកគឺជាខ្លាញ់អស់ពីខ្លាញ់អ្វីគឺជាតិស្ករណាស្ករគឺខ្ញុំនិយាយពីស្ករមិនត្រូវទេខ្ញុំជួយចាត់ការប្រែគ្លូកូយើងញ៉ាំរបស់បងដែលមានថាពុកគឺចំចាប់ជាគ្លូកូអលុចានពេកដែលបញ្ញាចាំមនុស្សសាស្ត្រាចារ្យជួយ David Sinclair គាត់វិចាំដល់ពួកគាត់នឹងគាត់ធ្វើម៉េចគាត់លេខជាស្កតឆ្លើយក្រោម3កន្លះ4អីយ៉ាងណាហាគាត់អត់មានទ្រង់ផ្អែមគាត់យល់ខែស្កនឹងជាគ្រោះថ្នាក់បំផុតបើយើងមហារីកក៏វាត្រូវការស្កដែរដើម្បីឲ្យរីកលឿនអានោះក៏ជាគ្រោះថ្នាក់ស្កដែរស្កនោះគឺពី glucose បងប្អូនណាហ្នឹងខ្ញុំពីប្របាក់ពីយើងនៅខ្មែរយើងណាណាអញ្ចឹងជប៉ុនហ្នឹងបើតាមមើលខ្ញុំមើលខ្ញុំភ្លេចបែរបើតាមខ្ញុំចាំខ្ញុំមើលវីដេអូមួយវាថាប្រជាជនវៀតណាមអាយុប្រហែលជា90តែមាន2លានណែអត់ហើយ70មើល70000នាក់70000នាក់មិនចេះ70000 70000នាក់ដូចតែ100នាក់ឡើងលើប៉ុណ្ណឹងអត់100ឡើងលើណាម្ល៉េះដោយសារការរវល់ការហូបចុកខាអីនឹងឯងជាបុរាណហូបគេជិះបន់ស្គមវិញប៉ុណ្ណឹងចុះវិញញ៉ាំបន្លែច្រើនជាងបាយទៀតញ៉ាំបន្លែច្រើនជាងអីទៀតសាច់យ៉ាងតិចតែញ៉ាំត្រីច្រើនទៅវិញណាម្ល៉េះច្រើនទៀតគ្រឿងសមុទ្រអីវាជួយចិត្តញ៉ាំវិញច្រើនវាមិនបាញ់និយាយច្រើនណាស់ត្បងនេះសិលវាវេកពេកខ្ញុំចង់បញ្ចប់ឲ្យហ្នឹងណាអញ្ចឹងបបិនចិត្តចាស់ចំពោះអំស្រីស្រីសូមទុកសុខភាពរបស់រស់អត់ទៅក្រោយតាមមើលដើម្បីកុំឲ្យនេះកុំឲ្យយប់ជ្រៅពេកខ្ញុំបញ្ចប់ប៉ុណ្្នឹងតែចាំអាទិត្យក្រោយខ្ញុំនិយាយអំពីសុខភាពរបស់រស់ប៉ុន្តែខ្ញុំក៏ផ្ដាយផ្ដាំមុនតែអាទិត្យក្រោយខ្ញុំផ្ដាយផ្ដាំបន្តិចចំពោះបរស់យើងបរស់យើងជាធម្មជាតិរបស់បរស់គេថាអញខ្លាំងជាងគេអញខ្លាំងអញមិនរវល់អត់មានបញ្ហាតែរវល់អីអត់មានបញ្ហារវល់តែជួបមកតើតែអញ្ចឹងឲ្យធ្វើលេខបានលេខបញ្ជីលើឈាមការយល់ច្រឡំខ្ញុំនិយាយបន្តិចអំពីបរិសុទ្ធអត់ចឹងនារីគ្រាន់បាយជាបរិសុទ្ធច្រើនគាត់យល់ចិត្តទៅដាក់សុខភាពនិងអវ័យវ័យជាងបរិសុទ្ធបរិសុទ្ធអាងនេះមិនរវល់ទេគ្មានអាអត់អមន្តមើលមើលតែឥឡូវមានលោកដើរនិយាយថាធ្វើសមាធិរស់មិនបាច់ទេមហារិជាឯងមិនបាច់ទេរោគអីក៏ជាឯងមិនទៅគុំទៅមើលដុកទ័រមកគុំទៅមើលដុកទ័រមកជឿខ្ញុំ 100% អ្នកដែលជឿថាសមាធិនឹងហើយមិនចេះឈឺមិនចេះស្លាប់ហើយមិនចេះអត់មិនចេះស្លាប់ឯងក៏មិនងាយ
មានតែរូបបានយូរហើយនឹងនិយាយមានរូបផ្សេងៗខ្ញុំមិនជឿទេសមាធិជួយមួយមែនជួយមកចំណាយធំមែនជួយខ្ញុំប្រែងតាមកណ្ដាលសតិអារម្មណ៍យើងមូលផ្ដុំចាំ mindfulness អានេះជួយមែនជួយឲ្យយើងនិយាយថាមានការយល់ឃើញតែយើងមិនមួម៉ាមិនក្រៅកាហាយតែយើងមិនមកកើតជាតិអា stress hormone ច្រើនពេកក្នុងខ្លួនយើងអាជាតិគីមីអាក្រក់ហ្នឹងមែនតែវាយើងសមាធិពេកអត់បញ្ចេញសកម្មភាពអញ្ចឹងមិនមានតំណាក់ក្នុងគ្នាថាខួរក្បាលជាប្រទេសទី1ពវៀនប្រទេសទី2កាយហូបចប់ហើយនឹងពវៀនទៀតត្រូវការបន្លែផ្លែឈើច្រើនជាតិសាយហើយត្រូវការមេរោគល្អហ្នឹងទី3ប្រព័ន្ធការពារតា2នឹងល្អប្រព័ន្ធការពារល្អណាស់តែមួយទៀតខ្លួនយើងត្រូវមានសកម្មភាពជានិច្ចអញ្ជាបរិសុទ្ធណាកុំថាអុកញ៉ាក៏អត់ពោះធំគេហៅល្អពីដើមគេថារោគអ្នកមានមែនហ្នឹងនិយាយពីដើមគេហៅអុកញ៉ាឡងគេយើងតែក៏អត់ពោះធំណាហ្នឹងអាហ្នឹងគេជាបញ្ហាទៅវិញបងបរិសុទ្ធកុំគិតថាកុំទៅតាមទៅសមាធិកុំទៅមើលពេទ្យកុំទៅប្រើធម៌អាគីមីអីក៏ថាមិនមែនជាតិគីមីអរូបបានយូរមើលសម្ភារខ្ញុំជាមួយសាស្ត្រាចារ្យបង្រៀនមកសកលវិទ្យាល័យ2-3យល់ហើយអំពីជីវិតមនុស្សយើងហើយខ្ញុំនិយាយហើយទៀតណាពីដើមយើងរត់បានយូរទេតែ size of flying slap ឥឡូវនេះទៀតប្រទេសជុំវិញពិភពលោកប្រទេសអូស្ត្រាលីរួមបានលេខ3មែនតែដោយសារអ្វីដោយសារឆ្នាំនិងវិជ្ជាបណ្ឌិតនិងសុខាភិបាលនឹងពេទ្យទេប៉ុន្តែខ្វះលុយច្រើនបាទខ្ញុំចេះខំរកលុយជួមទីពេទ្យដោយសារអញ្ចឹងយើងមិនអាចឃើញបើយើងធប់ទៅកាលនៅពេលយើងមិនអាចឃើញគេស្លាប់ដោយខ្វះថ្នាំខ្វះការព្យាបាលនោះទេយើងចិត្តមិនដាច់ណាបងប្អូនណាអានេះគេថាយើងប្របាចាំមិនខ្លះគេធ្វើពេទ្យកាលដោយសារគេចិត្តមិនដាច់មកគេសុខចិត្តទៅកាលពេទ្យហើយគេលៀអ្នកនឺសទៀតគេលៀដល់បឋមទៀតគេលៀងឲ្យជូតគូតអីអូយមិនមែនស្រួលទេកាលយើងហ្នឹងចាស់ចាស់ងូតទឹកខ្លួនគាត់មិនសួរប៉ុន្តែចិត្តយើងដាក់អាណិតគេទេទុកខ្លួនយើងជាដូចគេទេបានតែធ្វើចឹងកើតបងប្អូនបើយើងមិនណាគ្មានអ្នកអត់ទៅធ្វើនៅស្តាទេអត់ទៅរួចទេបងប្អូនអើយខ្ញុំនៅពេទ្យ8ឆ្នាំខ្ញុំឃើញការវេទនាអ្នកដែលនេះ HK មិនមែនស្រួលទេណាគឺអ្នកនោះមានចិត្តសប្បុរសធម៌ខ្លាំងណាដែលទៅជួយណាដូចចិត្តព្រះចឹងណាបងប្អូនបានទៅធ្វើនៅកាបាលណាបងប្អូនហ្នឹងអានេះសំខាន់ណាបានចាំបានយកបោកទៅខ្ញុំបោកនារីបរិសុទ្ធមកជួយអភិនវត្តច្រើនកាល Parkinson ដែលបងសួរសំណួរខ្ញុំមានហើយអាចបងខ្ញុំមិនតន់បាននិយាយបាទខ្ញុំប្រងនិយាយជួយ Parkinson disease ណាបាទចាំអតិថិការទៅចោះព្រោះតែការមួយទៀតខ្ញុំចង់បញ្ចប់ទីនៅបាត់ពោះគ្មានអ្វីសំខាន់ជាងសុខភាពឯងបងប្អូនចាំពីប្រហែលតែយើងមិនអាចជួយគេឲ្យឈឺជំនួសយើងបានទេទី2មិនអាចជួយគេឲ្យស្លាប់ជំនួសយើងបានទេយើងត្រូវគិតថាយើងញ៉ាំម្ហូបអាហារជាថ្នាំរបស់យើងបើមិនចឹងទេថ្ងៃណាមួយយើងនឹងញ៉ាំថ្នាំជំនួសម្ហូបអាហារយើងហើយអញ្ចឹងហើយពាក្យមួយទៀត3នឹងចូលចិត្តចាំទី3គឺថាយើងញ៉ាំដើម្បីរស់ទេមិនមែនព្រោះដើម្បីញ៉ាំនឹងចាំកន្លែងនឹងមិនញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំតែ3ទៅយល់ចេះរំលឹកខ្លួនឯងថាអូអញញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំអានទីមួយចាំញ៉ាំម្ហូបហាជាអ្វីជាធម៌របស់យើងយើងចង់ចាំធម៌ជាម្ហូបហាយើងឯក្រោយ
ដូចខ្ញុំជម្រាបស្វាគមន៍កូនបាហាលោកតាគ្រឿនគឺជាឋានរបស់យើងតែអនាគតតែយើងញោមរបស់នឹងញាតិញោមច្រើនគឺយើងរស់បានយូរសុខភាពល្អយើងអត់សឹងឈឺលើកលែងតែពូជរបស់យើងមកហើយយើងគិតមិនរួចដូចឡានយ៉ាងមកយើងឡានណាស់ណាស់ណាស់ហ្នឹងហើយយើងក៏ផ្ទុកទៅមុនឡានថាមកពុំឡានដាក់តបានតែ60គីឡូដាក់តែ60ទៅម្ចាស់ថ្លៃវា50 50ទៅតែយើងលើនឹងគឺអីក៏មកដែរបញ្ហាឡានតែយើងតែដាក់លើគីឡូវានឹងខូចហើយស្ពឺខូចនេះខូចកង់ខូចអីហ្នឹងអានេះវាជារឿងតោះជាទីហ្នឹងបងប្អូនទៅយល់កន្លែងហ្នឹងណាខ្ញុំចង់ពន្យល់បរោះដែរអានេះរោគខ្ញុំបកដដែលរោគដែលសម្លាប់យើងដល់ដឹងខ្លួនកំភ្លេចអីសោះច្រើនណាស់ដែលបងប្អូនជាបីបរោះអត់របៀបលីពេលរដ្ឋាភិបាលបញ្ជូនអ្វីមកគឺយើងគួរតែទៅឆែកមើលលិមួកហ្នឹងលិមួកហ្នឹងមិនមែន 100% ទៀតហើយស្រុកនេះគេចំណាយលុយឲ្យយើងទេតាមពិតអ្នកណាអ្នកធ្វើការបង់តាក់ទេចូលទៅ Medicare ចេញឲ្យយើងតាមពិតបើប្រទេសបារាំងហ្នឹងប្រទេសអាមេរិកហ្នឹងបើបងប្អូនអត់មានបង insurance ទេចាប់ហើយហើយទី2ទៀតបើយើងអត់សូវធ្វើការទេពេលយើងរត់តែអត់មានលុយចាយមិនភាក់ខ្ញុំនិយាយដដែលបារាំងពួកមកមិនភាក់ដែលនៅអពតមួយគ្នាវាទៅអាយុប្រហែល20ឆ្នាំហើយអាយុវាមិនដល់20ហ្នឹងគេវាធ្វើការរហូតនាំថៃខ្ញុំចាំបីដល់បីមកទស្សនកាយវាទៅអាយុ60ហ្នឹងគេឲ្យវារត់ត្រៃបានមិនដល់ដល់60ហ្នឹង55ហ្នឹងគេថាវារត់ត្រៃណៃសលុយច្រើនណាមិនចឹងពួកវាសម្បូរលុយវាចេះតាមពិតសុខបារាំងគេថាចេះអ្នកឯងធ្វើការច្រើនមកតាក់ច្រើនតាក់ហ្នឹងទុកឲ្យអ្នកឯងពេលអ្នកឯងរត់ត្រៃតបងណាស់តែអតៈនឹងវាមិនច្រើនមកយើងអត់ចាយវាណាគេទុកឲ្យយើងគេសំមកយើងតាហើយសុខអូស្ត្រាលីវាទៅជាបញ្ហាមួយធ្វើឲ្យអ្នកខ្លះខ្ជិលមួយចំនួនទូចម្ដងម្នាក់នោះមកនិយាយថាខ្ញុំសំមិញណាអ្នកតែកាន់ចាប់តាពីរនាក់អាអូនស្រីនោះឯងកូន4ក្នុងពីតកូន4ឯងកូន3កូន3តាមនេះមិនភ្លេចបាទក្រុងពីអតីតបាន2000ដុល្លារជាពុយប្រៃក៏ស្លាប់ឬក៏ខ្លះបែកបាក់គ្នាធ្វើទៅបែកបាក់3000ដុល្លារជាពីរនាក់អកូន2អកូន3អកូន4មកពីអតីតបាន3000ដុល្លារជាហើយមកខែគេថែមទៀតមានដល់កូន4និងកូន5ម្នាក់ទៀតនោះគេថែម2000ដុល្លារទៀតមកខែទៀតពី3000មកពីតែចេញពីឡាចេញពីមានអត់ចង់ធ្វើការសុខចិត្តនៅផ្ទះណាអានឹងតើវាទៅជារឿងបញ្ហាដល់រដ្ឋទៅវិញឯងបានសុខប្រាំងរីកផ្សេងណាឯងធ្វើការច្រើនណាឯងស្ពេតចាស់ណាឯងសល់លុយច្រើនចាស់អញ្ចឹងទៅវិញនៅនេះទៅជាស្រួលយ៉ាងទៅទៅជាការលំបាកប្រាក់ទាំងអស់នោះគឺប្រាក់របស់អ្នកដែលធ្វើការចិញ្ចឹមយើងទេខ្ញុំនិយាយថាមកគលខ្ញុំខ្ញុំនិយាយសុំសរសើរមកគលខ្ញុំសរសើរសុខចិត្តធ្វើការគាត់មកឆាលកែខ្លួននៅក្មេងណាសឹងតែអស់លុយមកប្រាក់ខែហ្នឹងពួកមួយថ្ងៃមួយថ្លៃឯកូន2សុខចិត្តមកធ្វើការវិញសុខចិត្តធ្វើការណាម្ល៉េះមួយខែមកទឹកគ្មានសល់លុយមកណាពួកឲ្យឆាលកែអស់មកហើយហើយតែសម្រាប់កូននេះក៏លុយខ្លួនឯងឯងក៏លុយខ្លួនឯងច្រើនទៀតណាប៉ុន្តែអានេះគឺជាសក្តិភាពល្អទៅវិញឯងចិត្តយើងស្រឡះសប្បាយចិត្តគឺថាយើងបន់យើងហើយយើងទៅជួយរត់តាមពិតជួយរត់ដូចជួយអ្នកធ្វើការផ្សេងទៀតកុំឲ្យ
មកតាក់ច្រើនពេកមួយមួយបានលុយតែចាំយើងអ្នកអត់ទៅការនោះគឺគេចាំលុយទៅថាលុយមកពីអ្នកបងតាក់នេះប្រាប់មកបងប្អូនត្រង់ទៅចាស់ណាម្ល៉េះបងមកចាស់បរោះវិញគឺថាកុំភ្លេចរោគដែលសម្លាប់យើងដែលខ្លួនដូចជំងឺអត់ដែលខ្លួនដូចខ្ញុំជំងឺហើយលើឈាមនេះមួយទឹកនោមផ្អែមនេះពីររោគកលៀនរោគស្អីផ្សេងផ្សេងច្រើនណាតែយើងអត់ដឹងខ្លួននេះមហារីកពវៀនធំនេះមួយអត់ដឹងមហារីកមែនថាពូជយើងនឹងកើតមហារីកឯងតែពូជវាផ្សេងភីជាមហារីកសាការហូបចុករបស់យើងរាល់ថ្ងៃទៀតយើងអត់សកម្មមានសកម្មភាពឯទៀតខ្លួនយើងណាបងប្អូនណាតែខ្លះមកនឹងគិតមួយអានគឺពូជដែរណាបាទហើយកាលណាតែយើងសំណុកពេកគឺមានបញ្ហារូបចិត្តសាស្ត្រច្រើនដែលយកថ្ងៃនេះខ្ញុំទៅជុំចាទៅបង្រៀនអំចាស់ចាស់ខ្មែរយើងណាអំពីរូបប្រចិត្តសាស្ត្រណាបាទខ្ញុំសប្បាយចិត្តកាត់ទៅគាត់ឃើញខ្ញុំតែមកគាត់សប្បាយចិត្តគឺថាយកទៅអំសប្បាយចិត្តចង់ទៅមិននិយាយត្រង់បាទមិនបរោះមានរោគអីផ្សេងទៀតខ្ញុំចាំខ្ញុំនិយាយដល់ផ្លូវមួយរោគពាកដាក់ផ្សេងបរោះគាត់ថាចំខ្លួនឯងមិនក៏អត់និយាយថាខាងផ្លូវភេទបាត់មានយ៉ាងគឺដោយសារឋានខ្លះប៉ុន្តែភាគច្រើននេះសារយើងលើកកលោក៏ផ្លូវភេទអត់មានក៏មានចំណងដែរតែយើងថត់ពេកទៅក្នុងបែងក៏អត់មានចំណងដែរបងប្អូនណាតែយើងរោគបេះដូងរោគអីផ្សេងផ្សេងទៀតកលេសរងចេញពេញលេខខាងក៏វាអត់ដែរបងយើងត្រូវធ្វើយើងត្រូវការពីណាបងខ្ញុំសូមចាប់ប៉ុណ្្នឹងចុះហើយជម្រាបគាត់បន្តិចជាឲ្យបងប្អូនយល់ណាម្លេចបរោះយើងកុំទៅពេកធ្វើប្រហែសមនុស្សយើងដូចឡានបែបបាត់កុំជឿថាយើងសមាធិស្អីស្អីក៏ជារបស់មិនមែនចឹងទេជឿខ្ញុំថាតែជួយសម្រាប់ផ្លូវចិត្តមិនឲ្យយើងប្រកិតច្រើនពេកក៏វាមានបញ្ហារោគជាភាទីមកដែរខ្ញុំសូមខ្លីខ្លីចោះឲ្យយូរបងប្អូនហើយខ្ញុំសូមមើលសំណួរខ្លះនេះសំណួរបាទខ្ញុំមើលខាងលីមហ្វាមមុនទៅចោះអូលីមហ្វាមស៊ីមុនទៅចោះបងប្អូនណាខ្ញុំខ្លាញ់មានសំណួរខ្លះអូខ្ញុំប៉ះតែកន្លែងអត់មានសំឡេងខ្ញុំចង់មើលសំណួរបងប្អូនដែលមានសំណួរទីខាងនេះសិតអ្នកតាមដានទេបាទសំទោសព្រោះខ្ញុំប្រើ mobile phone ខ្ញុំខ្ជិលប្រើ iPad ពួកគាត់គេប្រាប់ខ្ញុំថាប្រើ mobile phone ល្អជាងវាស្រួលជាងវាច្បាស់ជាងតាមអ្នកគេមានអាចទេណាខាងពុឈុខាងនៅអាមេរិកមកហើយខ្ញុំចង់មកខ្ញុំចង់ចិត្តអស់ហើយដាក់អត់មានសំណួរទៅខាងនេះមក
បាទពីចិត្តអត់មានសំណួរទេប៉ុន្តែខ្ញុំអរគុណបងប្អូនដែលមកអានមើលអានឈ្មោះបានទេព្រោះចង់អានឈ្មោះអរគុណតែប៉ុន្តែអរគុណជាទូទៅដល់អ្នកគ្នាណាបងបាទខ្ញុំមើលខាងនេះម្ដងហើយខ្ញុំចាំបាទខ្ញុំសុំខាងលីងផាមនេះអត់មានអីដែរទេអរគុណណាស់បាទអរគុណច្រើន when you have a lot of bus tickets in Brangoon to bus ticket in Malang in the bus ticket bong bong អរគុណច្រើនដែលជួយពុយខ្ញុំអរគុណរិទ្ធីអរគុណអរគុណបាទសម្រាប់សួរអរគុណដែររិទ្ធី how are you we can reverse to them គេអាច reverse បានអានេះច្រើនគ្នាខ្ញុំនិយាយប្រាប់ត្រង់វា reverse diabetes គឺថាយើងអាចលេងការទឹកលំអែបានបើប្រសិនយើងមុនដំបូងចាប់ផ្ដើមទៅមុនដំបូងថ្មីថ្មីហេរិទ្ធីអានេះនិយាយការពិតហើយលោកសាស្ត្រាចារ្យរដូវនេះក៏គាត់ដូចគ្នាមានគេរិញមកដូចគ្នាអាទឹកមុនចឹងណាគឺថាដូចខ្ញុំជម្រាបចឹងបើយើងទឹកលំអែបមុនដំបូងទៅចាប់ផ្ដើមមិនក៏ដោយបើយើងអាច reverse បានទោះយើងក៏ឲ្យទុកយូរពេកពលលំពេងវាអ្នកបង្កើតអ៊ីនស៊ុលីនតែយើងធ្វើឲ្យអ៊ីនស៊ុលីនឡើងធ្វើការឲ្យវាចប់ហើយឬលំពេងឡើងបង្កើតចេញជាតិអ៊ីនស៊ុលីនដែលឡើងចប់ណាយើងអាច reverse បាន reverse បានច្រើនគ្នាណាអ្នកមកទិញតាមខ្ញុំមានកន្លែងយើងចាប់ផ្ដើមដូចសំអីចឹងអឺអ្នកណាយើងព្រឹកមកបើថានៅការព្រមដែរណាណាខ្ញុំត្រូវព្រឹកប្រយ័ត្នហើយមិនមានហើយតិចតួចក៏អាចដែរយើងត្រូវស្រកកន្លោខ្ញុំជម្រាបទៀតមក BMI ទៀតធ្វើមិនអា BMI របស់វត្តមុននឹងត្រូវឲ្យទៀបឲ្យត្រូវធម្មតាទី1អានេះសំខាន់ណាស់កាលណាតើជាស្កតទៀបហើយជាពិសេសខ្លាំងតិចក្នុងខ្លួនយើងវាទៅជាប្រឡប់18ក្រាស់ទៅ23គឺថាភាគច្រើនចាប់ផ្ដើមអស់ទៅនៅបែបទី2ការហូបចុកយើងត្រូវយល់អំពីការហូបចុកទៀតអាហ្នឹងណាយើងត្រូវគេបើប្រសិនយើងកើតរោគដោយសារតែការរស់នៅរបស់យើងកាប់ឡាយស្តាបើយើងពូជអានឹងវាផ្សេងខ្ញុំដូចខ្ញុំនិយាយការពិតច្រើនណាខ្លះញ៉ាំទៅតមចំណៃទៅសាប់គីឡូ60-88នៅសល់តែ60-60អីចឹងណាតងួនបើកពោះខ្ពស់អូនតែការកពោះ1ម៉ែត្រកន្លះតងួនយើងតែ48-47បើយើងធ្វើចឹងបានគឺយើងលែងគឺខ្ញុំឃើញច្រើនណាមៀតយើងទូចប៉ុន្តែយើងក៏នេះតែមូលដូចបានស្រូវយ៉ាងយើងមូលខ្លាញ់តែក្នុងថ្លើមក្នុងកាពះក្នុងអីអស់ពេញណែអានឹងដែលយើងបញ្ហាកម្ពស់យើងប៉ុណ្ណាយើងគិតកន្លែងហ្នឹងតែប៉ុណ្ណាទី1ទី2ហាត់ប្រាណណែឲ្យមានសាច់ដុំណាជាជាងខ្លាញ់អញ្ចឹងមុនទីស្បែកស្អីដែរវាចង់នឹងថាតើខ្លាញ់ក្នុងខ្លួនយើងវាលើសប្រមាណនេះដូចម៉ាស៊ីនខ្ញុំនិយាយក្នុងទូរទស្សន៍ channel 9គេនិយាយប្រហែលតែមុនអញ្ចឹងគេគេចង់ណាមកអាយ reverse បានបងបងឯងគេថាតាមបច្ចៈបញ្ជាឆែកជាតិស្កររាល់ថ្ងៃហាត់ប្រាណឆេះធម្មពលទៀងទាត់ធ្វើម៉េចឲ្យអស់ខ្លាញ់ក្នុងខ្លួនទៅជាសាច់ដុំទៅវិញទៅជីមគេបង្រៀនយើងឲ្យសក់ខ្លាញ់តាគៀជារៀងដូចផ្លែ pear shape មកធ្វើម៉េចឲ្យដូចរិទ្ធីម្លងខ្មៃផ្សៃផនហើយរិទ្ធីបែបប៉ុតែកណ្ដាលយើងអស់ជាតិខ្លាញ់ក្នុងខ្លួនទៅនៅតែសាច់ដុំគឺយើងពិចារណាយើងលេខអីជាតិស្ករអីបន្តមកយើងសក់កឡូមកឈាមបចុះស្អីក៏ចុះដែរ Now how are we can reverse A1C កណ្ដាលតែជាតិស្ករចុះទៀតអីតើ A1C ក៏បចុះដែរនិយាយប្រាប់ត្រង់អានេះទៅអ្នកតំណងគ្នាថា
រង្វាស់រង្វាន់ទឹកនោមផ្អែមវាមានច្រើនវាមានវាជួសរាល់ថ្ងៃមួយទីពីរគេចង់ដឹងថាយើង 100% មែនមិនមែនហ្នឹងជួននេះអ្នកខ្លះដូចខ្ញុំចង់មិនចង់ជាស្គាល់ខ្ញុំខ្ពស់ដែរអត់ញ៉ាំអីទេប៉ុន្តែពេលឡើងខ្ញុំជួខ្ញុំទីណា4ខ្លះ4អីណា5ខ្លះហើយតែខ្ញុំអត់ញ៉ាំអីសោះណាជួននេះតែ5ខ្លះគឺតែពូជុំនេះខ្ញុំយ៉ាងចាស់ថាខ្ញុំចង់ញ៉ាំបាយម៉ោង5ល្ងាចក៏បានអត់បាយពីព្រលឹមទល់ល្ងាចថ្ងៃសៅរ៍មុននោះខ្ញុំអត់បាយពីព្រលឹមទល់ម៉ោង5ខ្ញុំអត់អីប្រជិតស្គាល់ខ្ញុំបានខ្ពស់ឡងខ្ពស់មែននេះតែលើសពី6 4កន្លះ5 5កន្លះ5 5កន្លះម្ល៉េះយើងមានធម៌ពុលរហូតខ្លួនយើងគឺថាវាទម្លាប់ទៅតាមខ្ញុំមើលខ្លួនខ្ញុំវាសមណាម្ល៉េះជិតស្គាល់ខ្ញុំបានខ្ពស់រហូតពីទៅការជិតធម៌ពុលអាគ្រួយគាត់ចេញពីថ្លើមខ្ញុំវាចេញពីថ្លើមជ្រុកខ្ញុំម្ល៉េះវាធ្វើឲ្យខ្ញុំអត់ឃ្លានឃ្លានដែរប៉ុន្តែទុកទល់បានណាម្ល៉េះបង reverse បានអា A1C នឹងគឺបានតែទៅតាមទ្រឹស្ដីដែលខ្ញុំបង្រៀនបើចង់ទៀតខ្ញុំតនិយាយពីរឿងរោគទឹកនោមផ្អែមម្ដងទៀតគឺថាអ្វីៗក៏ដូចជា pharmacy សុខនេះយើងនៅសុខនេះសំឡាងមក pharmacy ខ្ញុំចំណាយកន្លងមកបង្រៀនមកតាំងពីមិនធ្វើមិនធ្វើមិនធ្វើមិនឲ្យជាតិស្ករទាបណាហើយចុះកាឡូចុះអីហ្នឹងមកបងតាមពិតខ្ញុំចង់និយាយពីរឿងស្លាប់ខាស់គេទៅស្លាប់តាំងទេបនជាតិមុនអសតគេហ្នឹងតាំងទៅសតឯងតាមពិតភ្លេចដកដង្ហើមទេបងអាគូក្បាលវាអត់ជា trigger អត់បើកអាកន្លែងដកដង្ហើមនេះបានយើងតែបណ្ដាគេរកសេតអាប់ឌីខ្ញុំចង់និយាយយកនេះបែរតែអត់មានពេលទេចាំឯណាមួយទៀតហ្នឹងតែមានសិនបាមួយទៀតសំនីមទីពេទ្យមេកងកំពុងចាំខ្លាយទីចលារៀនឯកជនអញ្ចឹងហ៎អូយខ្ញុំអត់ដឹងដែរម្ចាស់ថ្លៃខ្ញុំអត់ខានទៅប្រហែលឆ្នាំសក់ខ្មែរតាំងពី2019មកមកហើយចាំមើលខ្ញុំសួរខាងអតីតកាលខ្ញុំជម្រាបបងប្អូនច្បាស់ថាមន្ទីរពេទ្យប្រកាសជាមន្ទីរពេទ្យបងឯងកំពុងចាមប៉ុន្តែបងប្អូនថាមន្ទីរពេទ្យនៃកងខ្លាយទៅជាសាលារៀនឯកជនប្រហែលជាមែនណាបងប្អូនមែនតែសុខខ្មែរតាមមើលសេនីនៅសុខាសៅអរគុណច្រើនការប្រឆាំងមួយដេកប្រចាំមានប៉ះពាល់អរិទេស៊ីសងឆ្នាំអីបងប្អូនឲ្យខ្ញុំដឹងថាឆ្នាំដែលគេងលក់នឹងមានមួយណាវាច្រើនយ៉ាងណាតាមប្រាជ្ញបងឯងលេខមួយជីវិតក៏អីដែរតាមគួយគេហ្នឹងយល់ទេខ្លាវាអាចធ្វើយើងធ្លាប់ស្លប់ទៅវាគិតតែពីញ៉ាំមិនមិនញ៉ាំមិនគេងស្លប់ឯសាចិត្តតែសាហើយទម្លាប់វាធ្លាប់ទេបើយើងមិនញ៉ាំវាចេះដូចមនុស្សបើមិនសិនឲ្យម្សៅមីក៏លេចលក់ដែរអាហ្នឹងមួយដែរហើយតាមច្រើនណាស់តាមខ្លាអាចប៉ះពាល់ណាអាចប៉ះពាល់តែយើងប្រឡាញ់ទីតូពេកផ្លែណាតែយូរពេកអាចដែរបន្តិចទួយបាទតាមខ្លះអត់អីទេជាជំងឺជាជាតិអេនទីហ៊ីស្តាមីនជាតិដែលសម្រាប់យើងអាឡឺជីដល់យើងញ៉ាំទៅភីចិនមិនអីទៅយើងមិនឲ្យញ៉ាំរាល់ថ្ងៃទេយើងជួយចិត្តបង្រៀនខ្លួនយើងឲ្យពីមិនថាមិនតែកុំគិតណាយើងថាស្រួលបើយូរទេយើងអាចយើងមូលផ្ដុំអារម្មណ៍ណាហើយយើងគេងទៀងទាត់ញ៉ាំគេងអនាម័យក្នុងការគេងការ sleep hygieneបងម៉ង10យើងគេក៏គេចំពោះខ្ញុំចិត្តចិត្តឲ្យយោបល់បងប្អូនមកហ្វានីម៉ង10ទៅតគេព្រោះគូក្បាលយើងម៉ង10វាចាប់បានចេញជាតិម្យ៉ាងមេឡាថូនិនណានិលកាយើងតោះឡងម៉ង2 10ទៅម៉ង2គេធ្វើឲ្យយើងគេមកគេរហូតដល់ភ្លឺ6 7ម៉ោងគេសុខតែដល់យើងមកមកដល់10 2 10មិនទាន់គេផងរវល់អានេះអានោះគូក្បាលយើងវាហត់ណាវាដូចថាយ៉ាក់ពោះប៉ាយើងដូចអ
កងតាក់បិទភ្លើងបើកភ្លើងចឹងដូចម៉ាស៊ីនឡើងប្រលុតយើងមិនប្រលុតហើយយើងមានប្រព័ន្ធប្រលុតវាសោះគិតអានេះអានេះមិនងាយប្រលុតទេអានេះពួកវាពន្លឺកាប់រស្មីអាខៀវអាប្លូឡាញចូលភ្លេងបាទអូគុកមកយ៉ាងនៅថ្ងៃតើអាបើកភ្លើងនៅថ្ងៃតើមើលទូទូនៅថ្ងៃតើអានឹងគឺយើងពិបាកលក់ដោយសារតែទី2ពីអង់គ្លេសហៅ stimulus បើយើងថាស្អីស្អីវាចេះមកហើយយើងត្រូវបិទវាអញ្ចឹងអ្នកខ្លះគាត់អង្គុយមើលទូទូក៏សមកណាពួកអ្នកនឹងគឺគេកាត់កាប់ឈឹងមកតែគេកាប់ឈឹងហើយយើងកាប់អត់ឈឹងអត់កើមកបន្តែយើងទៅរៀនសមាធិឬក៏មួយមិនបាច់ទេយើងចេះពូផ្ដុំពេលយើងគេងណារៀបគេយើងមើលសភៅល្អជាងចំពោះខ្ញុំណាមកគេងលក់ក៏មើលល្អនេះអានេះវាមានពលិអានេះអត់ពលិហើយពលិពលិជាគៀងនេះទូយេព្រមព្រមណាមើលតើមើលតើទៅយើងខំគិតពូផ្ដុំដល់មើលនឹងបើមើលសភៅណាដែលកំអយគេហៅថារំភើបរញាប់ញ័រពេកតែមើលឃើញទៅនារីស្អាតបាទអីណាខោខ្លីសំពត់ខ្លីតែមិនគេនិយាយទៀតណានិយាយលេងអានេះកាប់ទៅនិយាយលេងមើលកូននេះយ៉ាងណាតែមើលអានេះញៀនដូចអាភៀននេះខ្ញុំមិនចូលផ្លត់ស្មីឡើងកន្លះម៉ោងដល់ខ្លួនហ្នឹងវាជក់វាឃើញមើលខ្លាខ្លាដេញអ៊ិនសាយមើលទីខែអាតម្រៃចង់ជុលឡានអីណានេះទៅលេងលក់បណ្ដាអានឹងមួយហើយរឿងមួយទៀតគឺថាញ៉ាំមីធំមួយទីកាមេឡាថូនិនសក់នេះគេឲ្យយើងអាយុ50បើគេឲ្យគេចង់ឲ្យយើងទៅជួបកុកតែខ្លាចយើងមូលហេតុអីខ្ញុំគូក្បាលយើងតែអាយុ10ម៉ោង10ទៅចាស់ជាមេឡាថូនិនឲ្យយើងមួយគេហ្នឹងបើយើងអត់ធ្វើលវិលមូលអីទៀតទេណាយើងសម្រាប់បើយើងញ៉ាំកាហ្វេតែចប់ហើយស្រែអីបបាក់គេលើកលែងតែសវឹងទៅហូបពេកទេអានឹងសឡប់ដោយសារស្រែអានឹងផ្សេងអមួយទៀតដែលគេមិនលក់ដោយសារហាត់ប្រាណមុននឹងគេអានឹងអត់លក់ទេបងប្អូនត្រូវហាត់ប្រាណយ៉ាងតិច2ម៉ោងមុនហើយបើបាយហើយវិញក៏ហាត់ប្រាណធ្វើខែយើងដើរចុះដើរឡើងគាត់និយាយថាជាធម្មតាដើម្បីឲ្យពវៀនប្រតាំងយើងហាត់ប្រាណណាអានឹងល្អទៅវិញតែកុំគៀកពេកគៀកគេពេកតែយើងខំហាត់ប្រាណអីពុបទៅណាជិះទៅណាដើរត្រេកមានអីអាគ្រូយើងបញ្ចេញជាតិអាដ្រេណាលីនអីវាអេកសៃតេអាដ្រេណាលីនដែរអាដូប៉ាមីនអីទៅគេលេងលក់បណ្ដោយអាហ្នឹងមួយដែរម្ល៉េះយើងគេយើងទៅតាមតម៉ោង9ម៉ោង8យើងទៅបថយហើយយើងកុំញ៉ាំតែយើងញ៉ាំបាយឆ្អែតយកពេកវាមួយដេកម្យ៉ាងណាប៉ិនជួននេះយើងសពអកក់ជើងជាងញ៉ាំឆ្អែតពេកវាយកនឹងជួននេះគេយ៉ាងស្កប់ដែរម្ល៉េះញ៉ាំតាមគេអពុណៃឲ្យឈ្មោះបានពូអាចនិយាយបានបន្ទាប់សុខវាយយើងចូលចិត្តពាក្យប្រើឆ្លាមួយយ៉ាងគ្រូសាវិជុបេនโซដាយសាភីនគ្រូសានឹងមានដូចជាធម្មអីឆ្នាំនេះអាចគេហៅកងកងខៃហៅកងញ៉ាំអានឹងយកម្ដងមកកានមិនអីវាជួយឲ្យយើងនិយាយថាស្ងប់អារម្មណ៍ហ្នឹងអាកងកងតាមល្អប៉ុន្តែយើងប្រើទៅតែខូចឈ្មោះអស់លលីក្មេងសុខយកទៅប្រើផឹកស្អាតទៀតតាមបែរហ្នឹងកងនឹងខ្សោយជាងគេនេះផឹកទៅគាត់ធ្វើឲ្យសមអារម្មណ៍យើងណាវិតារីរីឡាក់ស្ងប់ហើយវាខ្លីទេអត់ឲ្យយើងមួយគេងមកនេះគ្រាន់តែឲ្យយើងនេះតែភ្លេចនេះថាមិនសឹកគិតអីមកទេយើងគេងលក់ទៅតែត្រាំតែគេងលក់ច្រើនគ្រួសារវានឹងអានឹងជាកាន់ Xanax ឬក៏ Alprazolam តែដល់ជាក់ Diazepam នឹងគឺខ្លាំងជាងញ៉ាំទៅវានឹងសល់សំណល់វាទៅយើងមួយគេងទីទុកខ្លាចយើងបលំឡើងបើកឡានទៅខ្លាចគ្រោះថ្នាក់ណាវានឹងសល់ជាតិហ្នឹង
ហើយបានខ្លាំងជាងនៅទីណៃត្រាសផែមានអីអីខ្លាំងខ្លាំងជាងលរ៉ាសផែមណាគូសានខ្ញុំអត់សូវចង់ជួយញ៉ាំតែញ៉ាំមិនវិធ្លប់តែធ្លប់ប្របាក់ឈប់ហ่ะនិយាយប្រាប់ថងអញ្ចឹងអសុកនេះគេបញ្ជាក់គេមិនសូវចង់ឲ្យចេញអាហ្នឹងឯងឲ្យទុកទៅគេតាមហេតុកុំភ្លេចតែមកអូស្ត្រាលីទិញថងនៅណាពួកខ្ញុំដឹងដូចប្រហែលថ្ងៃសំមិញជនជាតិសកសនេះមកទិញថ្នាំសិនតែឃើញថ្នាំហ្នឹងពួកខ្ញុំវាយពឹបយូរយូរមកទិញខ្ញុំម្ដងទៅវាយពឹបមកកុំព្យូទ័រប្រាប់មកមកពួកកុំព្យូទ័រសុកនេះវាតមកអូស្ត្រាលីវាតគ្នាវាថាអ្នកនឹងទឹកទិញប្រហែលថ្ងៃមុននៅហើយអាថ្នាំហ្នឹងអាថ្នាំគេជាមួយថ្នាំបាត់ឈឺចាប់ហ្នឹងឃើញទេជុំណាម្លេះបងស៊ីសងថ្នាំមួយណាដែលបងញ៉ាំឯងបើញ៉ាំអាខ្លាំងវាធ្លាប់ខ្ញុំអត់ជួយចេញញ៉ាំបេងសូដាពីនេះពួកប្រាប់វាជាថ្នាំឯងខ្ញុំនិយាយឈ្មោះវាប្រទេសខុសៗគ្នាសុកយើងតាមពិតមកពីថៃមកពីអីខុសឈ្មោះដែរតែឈ្មោះពីនេះដូចថា